ពីមង្គលអញ្ចឹងហ្នឹងហើយទៅប្រកាសប្រែតមកហើយតែរោគាត់ទៅសោតអើយដល់ទៅពេលទៅបន់សពក៏សោតមង្គលអីអីវាខុសរបៀបអញ្ចឹងណាហ្នឹងហើយខុសរបៀបអីមកសពថ្ងៃហ្នឹងអានឹងក្នុងវងកញ្ចក់ឯងការសោតមន្តហ្នឹងបើមិនបានសង្កេតពិនិត្យទេក៏ចេះតែសោតទៅដែរដូចថាការដែលអញ្ជើញទេវតាឲ្យមកស្ដាប់នេះរួចទៅប្រកាសថាពួកស្មារភាពហ្នឹងនឹងសោតនៅរតនៈសោតបានទៅប្រកាសរួចទៅអត់ស្មារភាពនឹងសោតករណីមេត្តាសោតឥឡូវនេះបានទៅប្រកាសអានឹងគឺអត់បានសង្កេតពិនិត្យចិត្តសោតឲ្យលឺតែបល័យទៅណាស់អានឹងក៏ចាំដែរអានឹងក្នុងវងកញ្ចក់តែពោះគុណចាស់ដែលបានប្រែទៅលោកយល់តែបានប្រែលោកយល់តែប្រកាសសោតមង្គលសោតគឺសោតមង្គលសោតប្រកាសសោតធัวអីគឺសោតធัวនឹងចឹងទៅហ្នឹងហើយអីវិខោលោលទេយីនឹងចឹងព្រះអង្គទ្រង់សម្ដែងជាតិអំណើតពីមុននឹងក៏មិនមានការដឹងអីចឹងទៅដែរកើតជាអំណើតមួនរងាវអីអីហ្នឹងក៏មិនដឹងពេលមិនដឹងវេលាហ្នឹងឯងគេវាយគេសម្លាប់អីអីចឹងទៅណាមានរឿងរ៉ាវចឹងហ្នឹងឯងហើយមានរឿងមួយនោះព្រះរំពោធិសត្វជាគ្រូអាចារ្យនឹងឯងហើយសើមួយហ្នឹងលោកគ្រូអាចារ្យដឹងថាល្ងងណាគឺខ្វះការសង្កេតពិនិត្យចឹងសាកមើលទៅអាចនៅរៀនបានឬអត់មកពេលនាំទៅព្រៃធ្វើអីអីចឹងទៅមកជរាបលោកគ្រូថាខ្ញុំឃើញពស់ហើយគ្រូចាអាចឃើញពស់ដូចអីពស់ដូចដងនឹងកល់អាដូចតំណងត្រូវក្រានបើតើក្រានបើចេះព្រៀបអញ្ចឹងហ្នឹងហើយចឹងចាំមើលទៀតទៅឃើញតម្រៃហើយខ្ញុំឃើញតម្រៃហើយចេះតម្រៃដូចអីដូចដងនឹងកល់គូចានៅស្ងៀមពីព្រោះវាអត់ចេះចែកបំផែកគេថាវាមានអាកន្លែងដូចដងនឹងកល់ដូចចន្ទល់អីចឹងវាមានណែប្រម៉ោយអីចឹងទៅមានភ្លុកអីអីចឹងទៅវាអាចយកចឹងមកព្រៀបបានដែរទៅយកតម្រៃទាំងមូលមកដូចដងនឹងកលតែម៉េចទៅនឹងក្នុងនាងទលីសៈជាដកនៅស្ងៀមមិនថាអីទេសរសើរក៏មិនសរសើរបន្ទោសស្ដីអីក៏មិនថាដែរហើយស្រាប់តែអូដើមអំពៅក្នុងចំការគេអញ្ចឹងដើមអំពៅដូចអីដោយដងនឹងកលស្នាមនៅស្ងៀមលោកគ្រូអាចារ្យមិនតន់ថាអី
ពេលមួយគេអញ្ជើញពូព្រាមកូនសិស្សអីហ្នឹងឯងទៅធ្វើពិធីមង្គលអីអីធ្វើទៀនអីអីហ្នឹងព្រាមហ្នឹងទៅសូត្រធัวសូត្រមន្តអីចឹងទៅហើយបានអាហារបរិភោគសត្វតែបណៃតភោជនអីចឹងទៅទឹកដោះជូរទឹកដោះស្រស់អីអីចឹងទៅមកជារៀបលោកគ្រូអាចារ្យទៅបរិភោគអាហារមានទឹកដោះជូរទឹកដោះស្រស់ហើយចូលទឹកដោះជូរទឹកដោះស្រស់នឹងដូចអីដូចដងនឹងកល់លោកគ្រូអាចារ្យថាអូនៅរៀនអត់បានទេមើលឲ្យកូនសិស្សរតីចាប់ចែងបញ្ជូនឲ្យទៅវិញហ្នឹងហើយគឺអត់ចេះសង្កេតពិនិត្យគឺអត់ហ្មងចឹងដឹងថាលោកគ្រូសរសើរអាមុនដំបូងហ្នឹងដែលថាឃើញពស់ដោយដងនឹងកល់ហ្នឹងសរសើរមកអញ្ចឹងទៅឃើញស្អីទៀតក៏ដូចដងកល់ឃើញស្អីទៀតក៏ដូចដងកល់ដល់ថាតម្រៃឬក៏អំពៅអីទៅថាវាមានកន្លែងរៀងវែងអីអញ្ចឹងទៅទោះជាវាមិនបានចែកវគ្គយវៈតម្រៃឬក៏ថាអំពៅហ្នឹងវាដើមតូចអីអញ្ចឹងហើយទៅចុះដល់អាទឹកដោះជូរទឹកដោះខ្លាថាដូចដងស្ទាល់ដែរវារៀនអត់កើតទេដល់វាអត់ចេះសង្កេតអញ្ចឹងអាហ្នឹងឯងអាហ្នឹងរឿងរ៉ាវវិជាដកហ្នឹងវាមានអញ្ចឹងគ្រាន់តែថាយើងផ្សាយផ្សំមកនៅក្នុងណាការសិក្សាអំពីសតិប្បដ្ឋានសំខាន់គឺការសង្កេតពិនិត្យនេះឯងចឹងទុនចាស់បានថាឯងចូលរៀនបរិយ័តចេះអស់ត្រួតត្រងបត្រៃ3ដកហើយមិនក៏ព្រះអង្គហៅថាមោឃៈឃើញទេមិនមែនម៉ាក់ល្មមទេណាតែមិនការសង្កេតពិនិត្យនឹងចេះតែប្រព្រឹត្តទៅបានទេណាត្រួតត្រងបត្រៃ3ដកតែការសង្កេតពិនិត្យធัวដែលកំពុងប្រកាសអត់មានណាដូច្នេះបដិបត្តិគឺតួធัวបរិបត្តិគឺការសង្កេតពិនិត្យផ្ដើមឡើងនឹងឯងក៏បានធ្វើឲ្យចូលទៅដល់បានដឹងបានឃើញតួធัวនឹងឯងតាមទីក្តីពិតហើយបើបរិបត្តិមិនប្រព្រឹត្តទៅដើម្បីដល់ដើម្បីដឹងដើម្បីឃើញធัวតាមទីក្តីពិតទេតើបរិបត្តិទៅធัวប្រព្រឹត្តទៅជាប្រយោជន៍នឹងដូចម្ដេចណាជាប្រយោជន៍អីប្រយោជន៍ដោយថាក្នុងកុសលថ្នាក់ទានថ្នាក់សេលថ្នាក់សម្បត្តិអីហ្នឹងជាកុសលហើយណាប៉ុន្តែនិយាយអំពីការដែលត្រូវរំលត់នៅតណ្ហាឧបាទានរំលត់សេចក្តីប្រកាន់រំលត់ទុក្ខកង្វល់នេះបើមិនមែនជាការដល់ដឹងឃើញធัวតាមសេចក្តីពិតទេតើបរិបត្តិធัวហ្នឹងយ៉ាងម៉េចទៅវិញជាប្រយោជន៍ដែលនឹងត្រូវអស់ខ្វល់នឹងនៅកន្លែងណាទីព្រោះដែលអស់កង្វល់ដែលជាទីពឹងក្នុងសាសនានេះគឺដោយសារបានដឹងធัวនឹងឯងតែកាលណាដឹងធัวនឹងតាមសេចក្តីពិតទៅលក្ខណៈរបស់ធัวនឹងប្រកាសឡើងជាសាមញ្ញលក្ខណៈជាធัวដែលអត់ត្រូវការអីពីក្នុងលោកនេះមានការកើតឡើងហើយរលត់ទៅវិញតែប៉ុណ្ណឹងយ៉ាងកញ្ញសមុទ្ទិយៈធម្មសัพពំតੰនិរោធធម្មន្តេគឺធัวជាប្រកដីហ្នឹង
អត់មានហួងហែងខ្លួនឯងអត់មានត្រូវការអីទេពីព្រោះរលត់ទៅអត់មានទៅតាំងនៅក្នុងទីណាមុននឹងកើតគឺអត់មានទៅណាមុននឹងកើតគឺអត់មានអាស្រ័យបច្ច័យកើតឡើងហើយធัวដែលអាស្រ័យបច្ច័យកើតឡើងហ្នឹងមកទៀមទាអីមកត្រូវការអីបើវាស្ថិតនៅក្នុងច្បាប់ធម្មជាតិលក្ខខណ្ឌគឺរលាយទៅវិញរលាយរលត់ហ្នឹងគឺរលាយហ្នឹងគឺវាអត់ទៅតាំងនៅក្នុងទីណាម្ល៉េះហើយតើវាត្រូវការអីពីលោកនេះតើវាចាំបាច់ហួងហែងខ្លួនឯងទេធัวទាំងអស់ហ្នឹងដូច្នេះវាតល់តែបានឃើញធัวក្នុងលក្ខណៈហ្នឹងក្រៅតែពីការឃើញលក្ខណៈនៃធัวអញ្ចឹងគឺអត់ដឹងថាតើបរិបត្តិហ្នឹងដើម្បីជាប្រយោជន៍អីទៅទេពីព្រោះប្រយោជន៍ដែលជាបរមត្ថៈហ្នឹងគឺអស់កង្វល់នេះឯងចឹងណារលត់តណ្ហាវាអត់មានត្រូវការដើម្បីថាទៅរួស្អីយកមកនោះទេចឹងណាវាអត់មានដោយណែក្នុងសវណ្ណហង្សៈណាសវណ្ណហង្សៈសវណ្ណហង្សណាសវណ្ណហង្សៈជាដកតៃតៈរបស់នាងធីខុនីទៅណាថុលៈធីខុនីទៅតកតងនឹងរឿងលមោកលមោកណាមានមហាបដីបវារណាផ្ទឹមនឹងឯងហើយដល់ពេលត្រូវការផ្ទឹមនៅផ្ទះអត់ទៅចំការទៅកើបមកកងអ្នកមកមកហើយអ្នកធ្វើចំការគេថាលោកម្ចាស់អឺម៉ែម្ចាស់ភីខណីហ្នឹងណាមកយកតែមហ្នឹងយកទៅដាក់លក់អីទៅជំរាបលោកជាថៃអីអីចឹងទៅរឿងរ៉ាវហ្នឹងក៏បានជ្រាបដល់ព្រះអង្គហ្នឹងឯងបានព្រះអង្គទ្រង់សម្ដែងរឿងលោកលួនហ្នឹងសំបីតែពុកម្ដាយបង្កើតរបស់ខ្លួនហ្នឹងក៏មិនត្រេកអរដែរកុំនិយាយដល់តែអ្នកដតីហ្នឹងណាពុកម្ដាយបង្កើតហ្នឹងក៏មិនបានត្រេកអរនឹងកូនខ្លួនឯងដែលលោភលន់ដែលឲ្យអីមិនចេះគ្រប់មិនចេះក្រន់ហ្នឹងណាកុំចាំបាច់និយាយដល់អ្នកដតីចឹងគឺព្រះអង្គទ្រង់សម្ដែងពុទ្ធពតណាភិក្ខុនៃអង្គហ្នឹងធ្លាប់ជាភិក្ខុយារបស់ព្រះអង្គដែរកាលដែលព្រះអង្គនៅជាហបតីហ្នឹងណាយាទីណាសវណ្ណហង្សៈជាដកផ្លៃទាំងក្នុង3ដកលេខ58ហ្នឹងឯកាន់បាទជាដកហ្នឹងហើយព្រះរំពោធិសត្វនឹងក៏បាត់បង់ជីវិតទៅពីមនុស្សកំណើតមនុស្សជាកហបតីនឹងហើយក្រោយមកភិយាហើយនឹងកូនស្រីអីអីនឹងក៏បាក់បិនទៅនឹងឯងទ្រព្យសម្បត្តិនឹងក៏មានការបាត់បង់ទៅខ្វះខាតអីចឹងទៅមិនសូវជាមានគ្រប់គ្រាន់ដែរទេនឹងឯង
អឺពីមុនមកគាត់ថាកហបតីវាមិនមែនជាសិទ្ធិមហាសិទ្ធិអីទេណាហបតីគឺថាអ្នកគ្រប់គ្រងផ្ទះហ្នឹងឯងដល់អញ្ចឹងនៅកាលនោះព្រះព្រមពុរិស័ទកើតជាហង្សអញ្ចឹងជាហង្សណាហើយមានស្លាបដុះចេញមកជាមាសមែនណាហ្នឹងឯងមែនត្រង់តែពួរមាសឯងហ្នឹងហើយមកជំរុះឲ្យប្រពន្ធមួយថ្ងៃទៅស្លាបមួយចឹងទៅចឹងហ្នឹងឯងដោះមាសនឹងមកជំរុះឲ្យចឹងទៅទៀតទៅអាស្លាបរតីរតីផ្សេងផ្សេងទៀតហ្នឹងវាមានច្រើនចឹងឯងគ្រាន់តែថាវាពួរស្តៀងស្តៀងមាសចឹងទៅតែវាមានស្លាបដែលត្រូវជំរុះឲ្យប្រពន្ធហ្នឹងជ្រុះចុះចេញមកគឺថាជាមាសប្រើប្រាស់លក់ដូរអីបានចឹងណាមែនមាសណាពេញតែរោមពេញតែស្លាបនឹងទាំងអស់ទៅនោះទេណាមួយថ្ងៃចឹងទៅបានស្លាបមួយស្លាបហ្នឹងវាមានពីរសងខាងតែក្នុងខាងម្ខាងហ្នឹងវាមានកូនស្លាបទូចទូចទូចមួយហ្នឹងណាអីដូចស្លាបមន់អីដែលយើងរើសយកមកតបាតជាណាហ្នឹងហើយទៅជំរុះចេញឲ្យមួយចឹងទៅរុះចេញមកទៅជាមាសហើយដល់ទៅហ្នឹងហើយភេជាហ្នឹងនាងដែលទទួលនៅស្លាបមាសហ្នឹងគិតឃើញថាតែថ្ងៃណាអត់មកទៅអញ្ចឹងវាកើតចិត្តលោភលន់ហ្នឹងដើម្បីនឹងចាប់បោចយកឲ្យហើយហ្មងកុំឲ្យបាក់មួយថ្ងៃមួយទៅថ្ងៃណាបាត់ទៅអីទៅហ្នឹងហើយដល់អញ្ចឹងលោភលន់ជាមួយកូនស្រីហ្នឹងចាប់បានបោចរោមអស់ហើយរោមនៅខ្លួនហ្នឹងបោចចេញមកនៅតែរោមយ៉ាងហ្នឹងវាមានទៅជាមាសអីណាដល់អញ្ចឹងបុរិស័ទហ្នឹងក៏ហៅអត់រួចណាហ្នឹងហើយណាអរគុណភ្លើងណានៅអានខ្ញុំណានោះដាច់តាំងពីម៉ោង 2:10 ជាងណាណាមកខែនឹងមិនសូវគ្រប់គ្រាន់ចឹងណាហ្នឹងហើយដល់សពោទឹកសពោអីទៅវាមានវារីអកិសនីណាមានភ្លើងមានអីទីនេះណុកមកប៉ុណ្ណាហើយក្នុងជីវិតរបស់យើងនឹងយើងរៀនក
ំណត់ទៅលើអ្វីៗដែលជាសេចក្តីពិតក៏ណាអត់មាននៅក្នុងអំណាចអត់មាននៅក្នុងចំណងចំអត់មាននៅក្នុងការទៀមទាទេនឹងឯងរូបបែបពុបយ៉ាងគឺពុបព្រឹត្តទៅដោយអាស្រ័យមានបច្ច័យនឹងឯងហើយការអប់រំចម្រើនសតិប្បដ្ឋាននឹងជាឧបការៈដើម្បីឲ្យមានការអប់រំចិត្តឲ្យមានសេចក្តីសុខជាមួយគ្នានឹងអ្វីៗដែលជាសេចក្តីពិតដែលសុខបានបើតើបធូរបថយសេចក្តីត្រូវការប្រាថ្នានោះណាបើសេចក្តីត្រូវការប្រាថ្នាហ្នឹងតែកាលណាមិនធូរថយទេវាត្រូវប្រវាយកវល់ហើយកាលណាបើមិនបានដោយប្រាថ្នាហ្នឹងហើយត្រូវកវាយកវល់ហ่ะវាតាល់តែមកកំណត់ដឹងថាការពិតនៃជីវិតនឹងវាត្រូវតែយ៉ាងហ្នឹងណាការពិតនៃជីវិតនឹងវាត្រូវតែអញ្ចឹងអានឹងបានកំណត់ដឹងបានដោយបញ្ញានឹងមានការសុខចិត្តដូចជារឿងហ្នឹងឯងសវណ្ណហង្សៈវិជាដកហ្នឹងព្រះពោធិសត្វនៅគេក្រំនឹងទៅតម្រំទៅដោះស្លាបក្រោយមកហ្នឹងសូម្បីតែស្លាបពួរមាសហ្នឹងក៏ឈប់ដោះដែរសសទៅចាំលើទៅហ្នឹងតសទៅហើយដល់ពេលហើរួចបានក៏ហើចេញទៅឈប់មកវិញទៅអត់មានមាសអត់មានអីទៀតទេអានឹងណានឹងរឿងរ៉ាវក្នុងលោកនឹងធម្មតាយើងអាចយល់ហើយដូចពាក្យខ្មែរយើងថាចិញ្ចើមចង់លៀបរែងបាត់ធន់ទៅនោះហ្នឹងហើយហើយរឿងហ្នឹងក៏យើងធ្លាប់បានឃើញក្នុងសភុផ្សេងផ្សេងណាតាំងតពីកម្មាឋានអីមករៀនអីអីហ្នឹងហើយក្នុងសិភៅប្រជុំរឿងព្រេងអីអីហ្នឹងលោកអ្នករៀបចំរឿងហ្នឹងលោកដកអំពីវិជាដកហ្នឹងណាលោកដកស្រង់ពីវិជាដកណាប៉ុន្តែរឿងព្រេងខ្លះហ្នឹងជារឿងក្នុងវិជាដកតាក់ទងទៅនឹងព្រះបរមពុរិស័ទចឹងទៅរឿងខ្លះក៏រឿងបដិទ្ធរឿងសាងអីចឹងទៅទេរឿងតែងអីចឹងណាហ្នឹងហើយនៅក្រៅភ្លៀងហ្នឹងហើយអើញាតញោមរត់ចូលទៅហៀហ្នឹងហើយតែមានភ្លើងមានទឹកហ្នឹងណាមិញអត់ភ្លើងហ្នឹងថាក្តៅផ្អឹសអត់មានភ្លើងមកមានខ្យល់មានទឹកអញ្ចឹងដល់ពេលដែលត្រូវមានទៅណាហ្នឹងហើយឲ្យនិយាយអំពីរឿងវិជាដកលោបលន់បាញ់មិញហ្នឹងញាតិញោមដឹងថាហ្នឹងលោបលន់ហើយណា
ប៉ុន្តែយើងត្រូវយល់យល់ថាការដែលមិនទាន់មានសតិប្បដ្ឋាននឹងគឺសត្វលោកយើងនឹងខ្វះកន្លះជានិច្ចត្រូវការប្រាថ្នាដើម្បីបានឃើញទេអ្វីអ្វីក្នុងលោកនឹងគឺត្រូវការដើម្បីស្វែងរកនឹងខ្លះក៏ងាយស្រួលបន្តិចទៅខ្លះនឹងលំបាកលំបិនទៅមែនទែនដើម្បីឲ្យបាននៅរបស់ក្នុងលោកនឹងអញ្ចឹងមែនទេហ្នឹងឯងក៏ប៉ុន្តែកាលណាបើសិក្សាការពិតនៃជីវិតកំណត់ឲ្យបានល្អិតច្បាស់ទៅមិនមែនគ្រាន់តែយើងស្ដាប់គិតទេណាបញ្ញាចូលដល់ការពិតបានដឹងបានឃើញនៅសភាវៈធัวហ្នឹងគឺជាធัวដែលអត់ត្រូវការអ្វីទាំងអស់ប៉ុណ្ណារូបធัวនិងនាមធัวហ្នឹងគឺអត់ត្រូវការអ្វីទីក្នុងលោកនេះអត់ហួងហែងខ្លួនឯងគ្រប់អង្គគ្រប់គ្នាសិតតែមានធัวហ្នឹងអស់ហើយតើមានចិត្តចេតសិករូបហ្នឹងណាណាគុណចាស់ក៏មានគ្រប់អង្គហើយញាតិញោមក៏មានគ្រប់គ្នាហើយហ្នឹងហើយចិត្តចេតសិករូបហ្នឹងជាធัวដែលអត់ចាំបាច់បានអីទេហ្នឹងហើយហើយអាហ្នឹងឯងដែលការអប់រំចម្រើនសតិប្បដ្ឋានហ្នឹងចូលទៅដល់ហើយបញ្ញាហ្នឹងបានដឹងទៅនៅក្នុងការពិតហ្នឹងអញ្ចឹងអញ្ចឹងវាត្រូវរលត់នៅតណ្ហាឧបាទានរលត់នៅការខ្វាយខ្វល់ទៅភាសាតែបានទៅតបឋាននឹងឯងចឹងរលឹកបានសិក្សាបានដោយការសង្កេតពិនិត្យនឹងឯងចឹងការសិក្សាសង្កេតពិនិត្យពោះរូបធម៌និងនាមធម៌ដែលកើតតែមាត់នឹងវាជាការកើតនៃសភាវៈវាជាការមាននៃសភាវៈពូជាបរមត្តបរមត្តធัวណាហ្នឹងឯងដែលធ្វើកិច្ចធ្វើនាទីឃើញហើយដឹងរឿងលឺហើយដឹងរឿងអាឃើញនេះសភាវៈមួយដែលឡែកអាដឹងរឿងនេះសភាវៈដឹងដែលឡែកទៅអាលឺនោះសភាវៈគឺជាតួធัวណាជាធាតណាមិនអត់មានអីទៅទេណាវាត្រង់តែថាវាមានជាតួធัวហ្នឹងដែលកើតឡើងអញ្ចឹងជានាមធัวដោយឡែកអំពីរូបណាដោយឡែកដូចជាភ្លៀងជាបញ្ញត្តិភ្លៀងជាបញ្ញត្តិអត់មានអីទេប៉ុន្តែសំឡេងជាបរមត្តអាការឮជាបរមត្តអាការដឹងថាភ្លៀងអាការដឹងហ្នឹងជាបរមត្តវាមានតួធัวអញ្ចឹងហ្នឹងឯងហើយកាលណាបើមិនដឹងថាបរមត្តពិតប្រាកដជាស្អីទេច្រឡំថាភ្លៀងហ្នឹងមានណាវាដូចជាយើងដឹងថាមានរឿងអីអីផ្សេងផ្សេងក្នុងជីវិតហ្នឹងណាសັບគ្រប់ទាំងអស់ហ្នឹងហើយខ្វាយខ្វល់ទៅក្នុងរឿងហ្នឹងដោយប្រកាន់ថារឿងហ្នឹងមានអត់ដែលវាអត់មានជាសភាវៈអត់មានការកើតឡើងអត់មានជាបច្ច័យហ្នឹងសំគាល់ថាមានហើយដល់ទៅអ្វីដែលមានពិតប្រាកដជាបរមត្តមានលក្ខណៈកិច្ចផលបតតឋានមានបច្ច័យហ្នឹងគឺអត់បានកំណត់ទៅលើការពិតហ្នឹងទេអាហ្នឹងដែលអត់មានសតិប្បដ្ឋានអត់មានការសិក្សាសង្កេតពិនិត្យហ្នឹងអញ្ចឹងការដែលសិក្សាសង្កេតពិនិត្យហ្នឹងមិនមែន
ធម្មតាទេណាចឹងគណៈអាស្រ័យឧបនិស្ស័យនេះទេនុបនិស្ស័យសីលោបនិស្ស័យភាវនុបនិស្ស័យគណៈនឹងឯងហើយអាស្រ័យឧបនិស្ស័យក្នុងបច្ចុប្បន្នដោយជាព្រះមហាសេវៈអញ្ចឹងទៅលោកចេះដឹងនៅព្រះបរិយ័តបង្រៀនសិស្សបានសម្រេចព្រះអរហន្តប្រមាណជា30,000អង្គព្រះអរហន្តហ្នឹងចឹងប៉ុន្តែលោកអតន្តបានធ្វើទុកក្នុងចិត្តណាអាការដែលធ្វើទុកក្នុងចិត្តហ្នឹងវាអត់តន្តមានបច្ច័យឲ្យកើតឡើងព្រោះនេះមិនមែនល្មមទេណាចឹងបច្ច័យដែលនាំឲ្យធ្វើទុកក្នុងចិត្តបានហ្នឹងគណាមិនយើងចេះតែចង់បានទេវាដល់ព្រមដោយហេតុការសន្សំឧបនិស្ស័យបុណ្យបារមីហ្នឹងគឺចាំបាច់ណាស់សំខាន់ណាស់បើមិនអញ្ចឹងវាអត់មានអីមកឲ្យការធ្វើទុកក្នុងចិត្តហ្នឹងត្រឹមត្រូវទៅបានគណាហ្នឹងហើយដូចជាតឆៈបោតលៈអីអីហ្នឹងមើលត្រួតត្រងបត្រៃ3ដកណាគ្រប់គ្រប់ព្រះសម្មាសម្ពុទ្ធមករហូតដល់ទៅព្រះសម្មាសម្ពុទ្ធទី7ហ្នឹងហើយទី7តាំងពីព្រះសម្មាសម្ពុទ្ធទីបស្សីសិក្ខាវិសុភូហូតដល់ក្នុងផែនដីហ្នឹងព្រះសម្មាសម្ពុទ្ធ4ព្រះអង្គទៀតប៉ុន្តែមិនតន់ដល់ពេលវិញហ៎ការធ្វើទុកក្នុងចិត្តហ្នឹងអត់កើតឡើងត្រួតត្រងបត្រៃ3ដកប៉ុន្តែវាអត់បានគេពិនិត្យបង្រៀនបរិយ័តចេះសពគ្រប់ព្រះវិន័យព្រះសូត្រព្រះអភិធម្មគឺអីទៅទៅជាការសង្កេតពិនិត្យនឹងឯងអត់មានដូច្នេះគឺថាការចេះដឹងបរិយ័តហ្នឹងតលតែមានការសិក្សាសង្កេតពិនិត្យបានបន្តពីបរិយ័តនឹងមកជាបដិបត្តិធម៌នឹងទៅបានណាស់ហ្នឹងហើយដូច្នេះគុណចាស់ញាតិញោមការដែលសិក្សាសង្កេតពិនិត្យនឹងដោយការដែលយើងស្ដាប់ហើយស្ដាប់ទៀតស្ដាប់រឿយរឿយស្ដាប់ឮតដែលតដែលពីជីវិតជាប្រកដីនឹងឯងគឺជាតួធัวជាតួសភាវៈដែលមានដែលជាធាតជាធัวហ្នឹងមានពិតប៉ុន្តែមានហ្នឹងមានជាតួធัวហ្នឹងឯងចឹងហ្នឹងឯងមានជាសភាវៈហ្នឹងឯងដល់ទៅបានដឹងថាធัวហ្នឹងវាមានពិតប្រកបជាធាតចឹងទៅបានវាអត់មានតែក្តីសង្កល់ថាជាសត្វជាបុគ្គលជាតួយើងហ្នឹងទៅទៅជាធាតទៅទៅជាធัวបានវិសេសៈលក្ខណៈហ្នឹងប្រកាសឡើងណានៅក្នុងវិបស្សនាហ្នឹងឈ្មោះថានាមរូបៈបរិឆេទវិញ្ញាណហ្នឹងណាហើយបានធัวហ្នឹងប្រកាសនៅសាមញ្ញលក្ខណៈមកទៀតកាលណាបើបានចេះដឹងច្បាស់លាស់ក្នុងជីវិតហ្នឹងឯងគឺថាបានដឹងតួធัวហ្នឹងឯងតួធัวដែលជារូបធัวជាធាតមិនដឹងតែនាមធัวជាធាតដឹងធัวហ្នឹងវាមាន2ហ្នឹងមានមួយមិនដឹងមួយដឹង
ក្នុងជីវិតហ្នឹងហើយសត្វពលយើងអីអត់ទេត្រង់តែសំតមត់ទៅលើធាតុតែប៉ុណ្្នឹងរូបធាតុហើយនិងនាមធាតុនឹងការសង្កេតពិនិត្យឲ្យឃើញច្បាស់នៅធัวហ្នឹងមិនមែនត្រង់តែស្ដាប់ឮទេគឺថាចូលដល់ទល់គ្នានឹងតួធัวហ្នឹងបានឃើញធัวហ្នឹងធម្មចក្ខុភ្នែកឃើញធัวហ្នឹងហើយដោយធាតុលឺហ្នឹងអញ្ចឹងវាជាធាតុមួយដែលឡែកអញ្ចឹងទៅវាអត់មានស្អីទៀតទេមានតែក្នុងបច្ចុប្បន្នហ្នឹងដែលលឺហ្នឹងក៏ប៉ុណ្ណឹងរួចទៅរលត់ទៅបាត់ទៅរលាយទៅអត់មានតាំងនៅអត់មានឋិតនៅទេតួលឺហ្នឹងឃើញទេបាត់ទៅវិញអត់មានតាំងនៅក្នុងទីណាទេបច្ចុប្បន្នឋានៈប្រកាសឡើងជានិច្ចអតីតៈហ្នឹងគឺកន្លងទៅអញ្ចឹងគឺថាជីវិតដែលកំពុងមានជាតួធัวក្នុងបច្ចុប្បន្ននឹងឯងចឹងប្រកបលក្ខណៈដែលឲ្យស្ងប់រងប់នៅលោភៈស្ងប់រងប់នៅការខ្វាយខ្វល់និងការដែលរវល់ទៅដើម្បីឲ្យមានអីឲ្យបានអីសពគ្រប់នឹងវាត្រូវស្ងប់រងប់អស់ទៅណាអាសេចក្តីត្រូវការប្រាថ្នានឹងវាមិនមែនចេះតែផ្កប់ចិត្តបានទេណាដល់អញ្ចឹងវាចេះតែកវាយកវល់បានភ្នំមាស់២មកក៏មិនគ្រប់អត់គ្រប់ទេត្រូវទៅដណ្ដើមភ្នំមាស់គេទៀតអាហ្នឹងឯងមើលចឹងហើយបញ្ញខណ្ឌនឹងគ្រប់អង្គគ្រប់គ្នានឹងមានបញ្ញខណ្ឌណាត្រូវការអីឃើញទេហើយប៉ុន្តែវាអត់បានសង្កេតពិនិត្យដូច្នេះវាវាប្រព្រឹត្តទៅជាលោកសមុទ្ទយៈគឺការកើតឡើងនៃសង្ខារលោកនឹងឯងដោយសារតណ្ហាឧបាទានអភិសង្ខារគឺកម្មអំពើកម្មកើតឡើងដើម្បីឲ្យបានតាមអំណាចតណ្ហាហ្នឹងសកម្មភាពហ្នឹងកើតឡើងអាហ្នឹងបានវាមានកម្មភពដែលជាបច្ច័យឲ្យមានឧបបត្តិភពហ្នឹងដែលជាលោកសមុទ្ទយៈនឹងឯងប៉ុន្តែការកើតឡើងនៃសង្ខារលោកហ្នឹងអាហ្នឹងតែកាលណាមិនបានបញ្ច្រាស់អំពីលោភៈមកកំណត់ការពិតឲ្យឃើញបញ្ញខណ្ឌគ្រប់អង្គគ្រប់គ្នានេះអត់ចាំបាច់បានអីទេរលត់ទៅរលត់ទៅរលាយគឺថាបាត់បង់ទៅសំដមត់ថាស្លាប់ហ្នឹងគឺស្លាប់ទៅវាអត់មានត្រូវដែលនឹងថាកវាយកវល់ដើម្បីទៅធ្វើបាបកម្មផ្សេងផ្សេងដោយសត្វធម្មតាយើងមើលខំប្រឹងសម្លាប់សត្វខ្លាអីអីហ្នឹងចាប់មរឹកខំតកមកចឹងប៉ុណ្ណាខំប្រឹងណាខំប្រឹងដេញណាដេញណីចឹងទៅណាហ្នឹងហើយហើយមរឹកហ្នឹងក៏ខំរត់ទៅដើម្បីរស់ឃើញសត្វលោកហ្នឹងចឹងមនុស្សក៏ប្រឹងប្រែងតាមនឹងហ្នឹងឯងចឹងដោយសារអីរវល់នឹងខ្លួនឯងកើតមកហ្នឹងឯងឃើញដោយអត់បានត្រឡប់ពីការរវល់ហ្នឹងមកសង្កេតពិនិត្យមើលតើធัวដែលត្រូវរវល់ហ្នឹងគឺជាស្អីចាំបាច់ត្រូវរវល់អញ្ចឹងហ៎ត្រូវខ្វល់អញ្ចឹងហ៎ត្រូវទៅសម្លាប់គេដើម្បីការរស់នៅអញ្ចឹងហ
ទៅប្រព្រឹត្តបញ្ញាវិរិយផ្សេងផ្សេងអញ្ចឹងវាអត់មានបញ្ច្រាស់ពីលោភៈនឹងមកបានទេកាលណាបើអត់មានតំអត់មានសតិប្បដ្ឋានទេនោះវាអត់អាចបញ្ច្រាស់ពីតណ្ហាបានទេវាត្រូវទៅតាមសេចក្តីអាល័យវាទៅតាមក្រសែទឹកគឺតណ្ហានឹងឯងដែលព្រះអង្គពិចារណានៅក្រោមដើមអច្ឆបាលនិក្រូតនឹងឃើញសត្វលោកទៅអញ្ចឹងណានឹងឯងអញ្ចឹងគឺថាធัวដែលព្រះអង្គទ្រង់សម្ដែងក្នុងសតិប្បដ្ឋាននេះប្រកាសសច្ចធัวនេះគឺជាធัวបញ្ច្រាស់ពីលោភៈបញ្ច្រាស់ពីតណ្ហាបញ្ច្រាស់បានមកគឺថាអត់មានខ្វះខាតអីទាំងអស់មើលម្លឹងម្លឹងគុណចាំអាខំប្រឹងប្រែងស្វែងរកមកសង្សារវដ្តនៅតែមិនគ្រប់ប៉ុន្តែដល់ទៅបញ្ច្រាស់អំពីតណ្ហាមកដោយសតិប្បដ្ឋានវាទៅជាអត់ត្រូវការអីទាំងអស់លក្ខណៈរូបលក្ខណៈវេទនាសញ្ញាសង្ខារវិញ្ញាណកុសលអកុសលអព្យាក្រិតហ្នឹងណាស្ថិតនៅក្នុងលក្ខណៈដែលអត់ត្រូវការអីទាំងអស់មានតែការកើតឡើងហើយនិងរលត់ទៅតែប៉ុណ្ណោះអញ្ចឹងបានព្រះអរិយសាវកលោកឧទានហ្មងយ៉ាងចេញសមុទ្ទិយធម្មាំងហ្នឹងសព្វពន្តំនិរោធធម្មន្តិហ្នឹងលោកឃើញវាតែប៉ុណ្ណឹងសង្ខារធัวដែលកើតឡើងហ្នឹងវារលត់ខ្លួនវាហ្នឹងវាបញ្ជាក់លក្ខណៈមកឲ្យអស់ខ្វល់ឲ្យអស់តណ្ហាគ្រប់អង្គគ្រប់គ្នានឹងមានធัวនឹងស្រាច់ស្រាប់អស់ហើយតើប៉ុន្តែវាអត់មានសតិប្បដ្ឋាននឹងឯងហើយសូម្បីតែមានគំនិតគិតបដិបត្តិនឹងហើយក៏ដោយតែកាលណាអត់មានការសិក្សាសង្កេតពិនិត្យវាជារឿងខ្វល់នឹងខ្លួនឯងដដែលណាវារឿងខ្វល់អើគុណចៅអង្តាលោកលើកបញ្ហាទៀតថាពេលដែលកុសលថ្នាក់លោកីកើតឡើងចិត្តក្នុងតណៈនោះมันមានកិលេសគួរតែតេះឌីលណាហ្នឹងហើយតែកិលេសគួរតេះឌីលប៉ុណ្ណឹងកិលេសគួរតេះឌីលពីព្រោះអីពីព្រោះវាប្រព្រឹត្តទៅក្នុងការបៀតបៀនខ្លួនឯងហើយនឹងបៀតបៀនអ្នកដទៃហ្នឹងកិលេសអានឹងគឺជាវោខាដែលនិយាយទៅនៅក្នុងរឿងអកុសលនឹងបញ្ជាក់ទៅនៅក្នុងធัวដែលដៀតដៀនហើយជាធัวដែលខុសពីព្រោះវាប្រកបជាមួយនឹងមោហៈវាអត់ប្រព្រឹត្តទៅត្រឹមត្រូវជាមួយគ្នានឹងអារម្មណ៍ទេមោហៈនឹងវាវង្វេងមិនដឹងសេចក្តីពិតមិនដឹងតាមពិតគឺវាពងវែងក្នុងអារម្មណ៍ដូចចឹងសម្មយុទ្ធធัวវាលប់អស់ទៅវាមិនអាចធ្វើកិច្ចអីឲ្យត្រឹមត្រូវទៅក្នុងអារម្មណ៍ទេបើបញ្ញាឬក៏សោបនៈធัวដែលកើតឡើងហ្នឹងមានសធាមានសតិរេអតបៈចឹងទៅអាហ្នឹងគឺមានតែការប្រព្រឹត្តទៅក្នុងទានក្នុងសិលក្នុងសម្បថៈរហូតដល់ទៅមានបញ្ញាវិបស្សនាកើតឡើងវាត្រឹមត្រូវទៅតាមអារម្មណ៍ទោះជាបញ្ញត្តិក៏ដោយបរមត្តក៏ដោយដែលមានការសិក្សាទៅតាមអំណាចនៃសោបនៈធัวនឹងវាអត់វង្វេងក្នុងអារម្មណ៍វាអត់មានមោហៈមកប្រកបជាមួយដល់អញ្ចឹងគឺជំនុំក្រុមនៃសោបនៈធัวនឹងគឺបានដឹងច្បាស់ត្រឹមត្រូវទៅក្នុងអារម្មណ៍ហ្នឹង
មានតែទៀនមានតែសិលមានតែភាវនាមានតែបញ្ញកិរិយាវត្ថុហ្នឹងអត់មានលោភៈទោសៈទេហើយដល់ទៅមោហៈវិញវាវង្វេងដែរមិនអាចប្រព្រឹត្តទៅក្នុងទៀនក្នុងសិលអីកើតទេអាហ្នឹងគឺអកុសលគួតេះឌៀលហ្នឹងហើយគួតេះឌៀលអកុសលហ្នឹងវាព្រោះអីព្រោះវាជាធัวខុសណាវាជាមិច្ឆតៈវាជាវងធัวដែលវងវែងហ្នឹងហើយហើយចំពោះអកុសលហ្នឹងជាធัวដែលគួដល់ការលះបង់ប៉ុណ្ណាពាក្យដែលយើងបានស្ដាប់មកថាអកុសលគួដល់ការលះបង់នេះណាស្ដាប់ពឹបគឺយើងចាប់ដោយអំណាចនៃសេចក្តីប្រកាន់ទូខ្លួនហ្នឹងគឺយើងអ្នកលះបង់នឹងបើអត់បានយល់ក្នុងសតបដ្ឋានទេអត់បានចេះដឹងទៅក្នុងសភាវៈតាមពិតទេគឺថាអកុសលគួរដល់ការលះបង់គឺក្នុងគំនិតទូខ្លួនយើងអ្នកលះបង់ប៉ុន្តែអកុសលធัวគឺថាទេសនេនបហាតពាធម្មាភាវនាយបហាតពាធម្មាជាធัวដែលគួរដល់ការលះនឹងឯងលះដោយទេសនៈគឺសោតាបតមៈលះដោយភាវនាគឺមគ្គភាវនាដូច្នេះហេតុអីបានជាអកុសលនឹងគួរដល់ការលះថាមកអំពីកាលណាបើដឹងសេចក្តីពិតកាលណាបើដឹងសេចក្តីពិតធัวដែលត្រូវរលត់ទៅណាធัวដែលស្ថិតនៅក្នុងបហានៈធัวគឺធัวដែលត្រូវលះបង់គឺបានន័យថាធัวនឹងត្រូវវិន័យត្រូវបាត់បង់ត្រូវសាបសូន្យទៅគឺអកុសលហ្នឹងវារលត់ទៅរលត់ទៅឯងអញ្ចឹងហ្មងចឹងហ្នឹងហើយយើងអាចនិយាយពាក្យថាឯងហ្នឹងមិនមែននៅងៀមងៀមត្រាប់តែទៅជាព្រះអរហន្តឯងឯងគឺនិយាយអំពីរឿងដែលថាបានដឹងសេចក្តីពិតនេះឯងដល់តែពេលបានដឹងសេចក្តីពិតអ្វីដែលត្រូវបាត់ទៅនោះណាគឺអកុសលដែលត្រូវវិនាសដែលត្រូវលះបង់ហ្នឹងគឺអកុសលហ្នឹងឯងចឹងទីព្រោះអីទីព្រោះអកុសលទាំងអស់ហ្នឹងវាសម្បយុទ្ធជាមួយនឹងអវិជ្ជាហើយអវិជ្ជាហ្នឹងវាខ្ចាត់បាត់អស់ទៅព្រោះវិជ្ជាកើតឡើងនឹងឯងចឹងដល់ទៅវិជាកើតឡើងអវិជាខ្ចាត់បាត់អស់អកុសលនោះក៏រលត់រលាយទៅបានឈ្មោះថាជាធัวដែលត្រូវលះបង់គឺបានដូចថាកាលណាបើបានដឹងសេចក្តីពិតអ្វីដែលត្រូវវិនាសបាត់អស់ពីសណ្ដានចិត្តគឺអកុសលនឹងឯងដោយសារការពិតនឹងបានប្រកាសឡើងអញ្ចឹងគឺថាសភាពនៃអកុសលនឹងវាស្ថិតនៅក្នុងភាពងងឹតតែប៉ុណ្ណឹងទេគឺអវិជ្ជានឹងតែពន្លឺភ្លឺស្វាងកើតឡើងវាវិនាសវិន័យបាត់អស់ហើយបាបអកុសលទាំងអស់នឹងនោះអាហ្នឹងដែលយើងត្រូវស្ដាប់ឲ្យយល់ថាជាធัวដែលគួរដល់ការលះបង់ហ្នឹងដូច្នេះស្ថិតនៅក្នុងការអប់រំចម្រើនសតិប្បដ្ឋានដដែលនឹងឯងចឹងតែយើងនៅសង្ស័យថាសតិប្បដ្ឋានគ្រាន់តែដឹងលក្ខណៈរបស់ធัวលោភៈទោសៈមោហៈអីហ្នឹងក៏ដឹងថាលោភៈទោសៈមោហៈដោយអត់មានប្រព្រឹត្តបរិបត្តិដើម្បីលះនៅលោភៈហ្នឹងត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចក្នុងការលះនៅលោភៈហ្នឹងគ្រាន់តែដឹងលក្ខណៈអាហ្នឹងគឺគ្រាន់តែស្ដាប់ទៅវាអត់យល់ហ្នឹងអត់យល់
ហ្នឹងហើយដល់អញ្ចឹងគឺឃើញថាការអប់រំចម្រើនតេបឋានហ្នឹងមិនប្រព្រឹត្តទៅដើម្បីលះនៅអកុសលអត់ប្រព្រឹត្តទៅដើម្បីលះបងទីកន្លែងអត់លះបងការប្រកាន់ការជាប់ជំពាក់អីអីទេត្រង់តែដឹងត្រង់តែដឹងថាជាលោភៈអញ្ចឹងណាអានឹងឯងចឹងអានឹងវានៅក្នុងគំនិតទូខ្លួនអ្នកលះអកុសលហ្នឹងបានជាវាអត់ងាយយល់ចំពោះកិច្ចប្រតិបត្តិរបស់សតិប្បដ្ឋាននឹងឯងចឹងកិច្ចប្រតិបត្តិរបស់សតិប្បដ្ឋានវាមិនមែនជាទួចេតនាតាំងចិត្តលះអកុសលណាដោយទៀនដោយសិលដោយសមថៈអីនឹងឯណាតែជាប្រភេទនៃកុសលកំណត់លក្ខណៈនៃធัวធាតតាមសេចក្តីពិតអាហ្នឹងឯងចឹងដល់ទៅពេលដឹងតាមសេចក្តីពិតវាកំចាត់បងនៅការមិនដឹងនេះគឺអវិជ្ជានឹងឯងចឹងអាហ្នឹងក៏ទៅតាមហ្នឹងតែកាលណាដឹងវាត្រូវលះបងការមិនដឹងអាណាណាជាតោ1427ចឹងណាតែកាលណាដឹងទៅក្នុងលក្ខណៈពិតអត់មានគំនិតដើម្បីថាលះអកុសលយ៉ាងម៉េចយ៉ាងម៉េចទេណាអានឹងលក្ខណៈសតិប្បដ្ឋានណាអាដែលចិត្តទៅបាបផ្សេងដើម្បីលះអកុសលអានឹងផ្សេងណាមិនមែនមិនមានទេតែយើងបានដឹងថាអកុសលធัวហ្នឹងគួរឲ្យរង្គៀសយ៉ាងម៉េចយ៉ាងម៉េចណាសូម្បីតែស្ថិតនៅក្នុងសេចក្តីប្រកាន់ថាជាអកុសលរបស់យើងយើងមានលោភៈទុសៈមោហៈយើងត្រូវប្រតិបត្តិដើម្បីលះលោភៈទុសៈមោហៈហ្នឹងអាចិត្តហ្នឹងវាមានដោយឡែកផ្សេងណាហើយក៏ជាបច្ច័យឲ្យធ្វើទានសាសិលឲ្យមកស្ដាប់ធัวអីអីចឹងទៅតែដល់ទៅស្ដាប់នេះឯងចំណុចបន្តណាអំពីកុសលផ្សេងផ្សេងហ្នឹងគឺមកដល់ស្ដាប់ដល់ទៅស្ដាប់ទៅបានយល់ដឹងយល់ដឹងទៅមានការសង្កេតពិនិត្យទៅលើលក្ខណៈនៃធัวទាំងអស់ដល់ទៅសង្កេតពិនិត្យលក្ខណៈទៅវាស្ថិតនៅក្នុងសាមញ្ញលក្ខណៈហ្នឹងណាវាស្ថិតនៅក្នុងសាមញ្ញលក្ខណៈនៃធัวហ្នឹងទោះជាលោភៈទោសៈទោះជាកុសលទោះជាវិបាកការឃើញការឮអីហ្នឹងវាស្ថិតនៅក្នុងលក្ខណៈដែលស្មើគ្នាគឺគ្រាន់តែជាធัวតែប៉ុណ្្នឹងទេអត់ប្រព្រឹត្តទៅដើម្បីឆន្ទរាគៈជាមួយនឹងកុសលឬក៏តោមនោតោះនឹងអកុសលអីទេមានតែការកំណត់ដឹងជាតួធัวតែប៉ុណ្្នឹងទេជាធัวដែលមានការកើតឡើងហើយនឹងរលាយបាត់ទៅអត់មែនជាភារៈដែលត្រូវខ្វាយខ្វល់រវល់អីទៅជាមួយនឹងធัวទាំងអស់នឹងទេធัวទាំងអស់នឹងឯងប្រកបនៅសាមញ្ញលក្ខណៈម្ល៉េះហើយការដែលបានដឹងសាមញ្ញលក្ខណៈហ្នឹងគឺជាបដិបទាដាក់ចុះនៅភារៈគឺការខ្វល់ការរវល់ការប្រកាន់ការហួងហែងនឹងឯងព្រោះហើយការដាក់ចុះនៅភារៈហ្នឹងណាដែលជាទីពឹកកិច្ចការងារក្នុងលោកហ្នឹងវាមិនចេះអស់រវល់ទេតែការកំណត់ដឹងលក្ខណៈធัวតាមសេចក្តីពិតហ្នឹងប្រព្រឹត្តទៅរកការអស់រវល់កណ្ដាលណាមានទីបញ្ចប់កិច្ចការងារហ្នឹងទាំងមានទីបញ្ចប់ពីព្រោះរវល់មកសង្សារវត្តហ្នឹងវាមានរវល់ជាមួយនឹងអីក្រៅពីបញ្ញខណ្ឌហ្នឹង
ដែលជាប់តាមអត្តភាពគ្រប់ជាតិគ្រប់កំណើតកើតជាគោកបីនរកប្រែតអីក៏ខ្វល់នឹងខណ្ឌនឹងដោយប្រកាន់ថាជាខ្លួននឹងឯងទុក្ខវេទនាក្នុងអបាយភូមិសុខវេទនាក្នុងទេវលោកព្រហ្មលោកអីអីអញ្ចឹងទៅណាដោយសោមនស្សដោយអីនឹងបិតិបាមកជាអីអញ្ចឹងទៅទាំងអស់នឹងគឺស្ថិតតែនៅក្នុងសភាវៈនឹងហើយតើហើយក៏ចាប់ប្រកាន់ហើយខ្វល់ជាមួយនឹងធัวទាំងអស់នឹងឯងវាមានខ្វល់ទៅជាមួយនឹងអវ័យដតីក្រៅអំពីអវ័យដែលជាភពជាតិកំណើតនឹងអវ័យដែលកើតមកនឹងហើយចាប់ប្រកាន់នៅធัวទាំងអស់នឹងធ្វើជាខ្លួនឯងអ្នកកើតមកនឹងហើយត្រូវហួងហែងត្រូវចាត់ចែងតាមអំណាចនៃតមហាអបាទាននឹងយ៉ាងនេះយ៉ាងនោះអភិសង្ខារគឺកម្មនឹងក៏កើតឡើងនឹងឯងចឹងដូច្នេះការរវល់នឹងគឺអត់មានរវល់អីក្រៅពីជាមួយខណ្ឌនឹងទេហើយខណ្ឌនឹងតាមភពជាតិកំណើតនឹងកើតជាអីចាប់យកមកធ្វើខ្លួនឯងកើតជាអីក៏ចាប់យកមកធ្វើខ្លួនឯងណាគោក៏អញគោទៅកបីក៏អញកបីទៅនរកក៏អញនរកទៅអាសេចក្តីប្រកម្មនឹងគឺថាវាអាស្រ័យអត្តភាពណាវាត្រឡប់ទៅប្រកម្មអត្តភាពនឹងធ្វើជាខ្លួនឯងនឹងអូតានឹងលក្ខណៈបទទិដ្ឋិនឹងវាអញ្ចឹងណានៅតែកើតជាមួយគ្នានឹងលោភៈជាមួយនឹងតណ្ហានឹងណាទៅងាយអីនឹងមានសតិប្បដ្ឋានក្នុងភពជាតិកំណើតវដ្តសង្សារអញ្ចឹងបានថាការដែលពុទ្ធបរិស័ទអាចទាំងច្រាស់អំពីលោភៈហើយមកស្ងប់ស្ងប់ស្ងប់ជាមួយគ្នានឹងការកំណត់ដឹងបញ្ញខម្មនេះណាអានឹងឯងដែលជាការព្យាយាមជីកកំណត់គឺពោធិបក្ខយធัวណាដែលជាកំណត់ធ្វើឲ្យគ្រប់គ្រប់នឹងគឺការអស់តណ្ហានឹងឯងវាអត់ដែលវាអត់ដែលនឹងថាត្រូវរវល់ខ្វល់រួអីយួរអីដោយអំណាចតណ្ហានឹងមកសម្រាប់ខ្លួនឯងចឹងណារហូតដល់ទៅថាខ្វល់នឹងប្រព្រឹត្តបញ្ញវិរិយខ្វល់នឹងសម្លាប់សត្វដូចជាខ្លាដូចតោអីអីហ្នឹងនោះយើងមិនទៅចាត់ចែងអីក្នុងកំណើតសត្វនឹងបានទេតែយើងមើលទៅឃើញថាវាសិតតែជារឿងខ្វល់ដើម្បីឲ្យខ្លួនឯងបានរស់ហើយរស់ដើម្បីអីមើលមើលតែខំខ្វល់មន្តាជ្រូកអីក៏តាមនឹងទៅមនុស្សនឹងក៏មកជាតិនឹងទៅដោយអត់បានដឹងថាខ្លួនឯងនឹងជាស្អីតែកាលណាអត់ទៅតែប្រឋានហើយគឺទោះជាធ្វើទានឬសាសើក៏នៅតែក្នុងពាក្យហ្នឹងដែលថាអត់ដឹងខ្លួនឯងនឹងជាអវ័យតាមសេចក្តីពិតនឹងឯងណាបុសលដតីតីរូបវិឈានអរូបវិឈានអីនឹងក៏ដែរនឹងណានៅក្នុងដែលថាអត់ដឹងខ្លួនឯងនឹងជាស្អីម្ល៉េះហើយត្រូវខ្វល់ដើម្បីចាត់ចែងឲ្យខ្លួនឯងនឹងបច្ចុប្បន្ននឹងបានយ៉ាងនេះអនាគតនឹងបានយ៉ាងនោះយ៉ាងនោះយ៉ាងនោះហើយតេតួងនឹងវេទនាដែលសោយអារម្មណ៍នឹងគឺសោកសៅមនោនឹងឯងដែលចាំបាច់ត្រូវការដើម្បីសោកសៅមនោនឹងឯងគឺត្រូវការសេចក្តីសោកនឹងគឺតេតួងទៅនឹងសេចក្តីប្រកាន់ខ្លួនឯងអ្នកសោយសោកនឹងដោយវាអត់មកកំណត់ដឹងជាតួធัวស្មើគ្នាទោះជាសោកទោះជាទុក្ខសោមនស្សទោមនស្សកុសលអកុសលអព្យាក្រឹតនឹងគឺជាធัวដែលមិនមែនជាខ្លួនយើងស្មើគ្នាណាមិនជាភេរៈដែលនឹងត្រូវថាឆន្ទរាគៈជាមួយនឹងសោកឬជាមួយនឹងកុសលហើយទៅទោមនស្សជាមួយនឹងទុក្ខជាមួយគ្នានឹងអកុសលអីនោះទេគឺស្ថិតនៅក្នុងធัวស្មើគ្នាដែលមិនចាប់ប្រកាន់ដែលមិនបន្ទូកនោះតល់តែសតិប្បដ្ឋានចឹង
វិន័យលោកគេអភិជាតោមណោះសੰងនឹងគឺតបឋាននឹងឯងចឹងជាមជ្ឈមបដិបទានឹងបាននៅទីពឹងឃើញណាបាននៅទីពឹងដោយកណ្ដោកណ្ដោមេកណ្ដោទាំងបាននៅទីពឹងក្នុងដុំកែវផលិតណាដុំកែវផលិតនឹងធំហើយជាងកែវជាងឆ្លាក់ថ្មអីអីហ្នឹងកែវអីអីហ្នឹងគឺព្រះពុទ្ធសាសនាចឹងព្រះអង្គចាត់ចែងឲ្យមេកដោហ្នឹងបានទីពឹងហ្នឹងឯងចឹងហ្នឹងឯងហើយមេកដោហ្នឹងបានមកជាអរិយសាវិកាម្នាក់គឺមេត្តារបស់នាងកាណាណាហ្នឹងឯងជាសត្តាបណ្ឌវគុលហ្នឹងឯងរឿងរ៉ាវក្នុងបច្ចុប្បន្ននៅក្រុងសាវត្ថីហ្នឹងឯងឲ្យកូតហ្នឹងមានឈ្មោះតកាណាហ្នឹងមកអំពីនាងហ្នឹងរូបស្អាតគឺថាបរោះបរោះឲ្យតែឃើញគឺខ្វាក់ភ្នែកហ្មងហ្នឹងឯងបានដាក់ឈ្មោះកូនហ្នឹងថាកាណាហ្នឹងខ្វាក់ភ្នែកក្នុងទីនេះគឺភ្នែកបញ្ញាទៀតគឺបានតែថារៀបកាកកើតឡើងនឹងវាធ្វើឲ្យងងឹតហ្មងគ្រប់សង្កត់រៀបកាកគ្រប់សង្កត់ចិត្តពេលណាគឺងងឹតមានពេលហ្នឹងណាប៉ណ្ណឹងបានដាក់ឈ្មោះកូនហ្នឹងថាកាណាហ្នឹងហើយដល់ឲ្យមានប្តីទៅនឹកម៉ែមកលេងម៉ែហ្នឹងហើយលេងយូរហើយដល់ពេលទៅបានម៉ែនឹកឃើញថាកុំឲ្យទៅដៃទៅទេក៏រៀបចំធ្វើនំឲ្យកូនហ្នឹងនឹងឯវារត់ទៅយូរទៅទៀតតែដល់តែពេលធ្វើនំហ្នឹងរមចៈឆ្អិនភិក្ខុលោកមន់ទៅឈួរមុខផ្ទះដល់អញ្ចឹងប្រគេនលោកសិនគេលោកសិនចាំធ្វើទៀតហើយប្តីនោះយូរពេកបញ្ជូនដំណឹងមកថាឲ្យឆាប់ទៅហើយប្តីហ្នឹងឆាវឆាវផងហ្នឹងឯងចេះតែបតនហ្នឹងឯងហើយនៅនេះវាមិនតាន់បានទៅមកអំពីលោកមួយអង្គហ្នឹងលោកបាននំទៅលោកមិនទៅជួបគ្នាលោកលោកប្រាប់ថាណោះណោះមាននំហ្នឹងឯងលោកនោះក៏មិនវឹងមកចង់ឆាន់នំហ្នឹងឯងហើយមកដល់ឯនេះរៀបចំឆ្អិនហ្នឹងលោកមិនមកទៀតហ៎អញ្ចឹងប្រកែកលោកទៀតហើយកូនហ្នឹងចាំណាហើយប្តីនោះថានេះបើអត់ទៅទេអញយកប្រពន្ធទៀតហ៎ហើយនាងហ្នឹងវាមិនដឹងថាប្តីហ្នឹងលឿនដល់បើប៉ុណ្ណឹងទេចឹងណឹកណាវាមិនបានប្រញាប់ប្រញាប់អីវាមិនបានគិតថាមែនទេនោះហ្នឹងឯងវាមិនដែលណាទៅយកប្រពន្ធអីលឿនណាហ្នឹងឯងហើយក៏វាមិនបានទៅប្រញាប់ប្រញាប់លឿនអីតាមប្តីអីណាហើយដល់ទៅពេលចាំនំនឹងឆ្អិនលោកមន់មកទៀតចាំទៀតធ្វើម្ដងទៀតធ្វើឆ្អិនលោកមន់មកទៀត4អង្គចឹង4អង្គដល់អញ្ចឹងតំណឹងចុងក្រោយប្តីយកពួនមួយទៀតហ្នឹងហើយប្រពន្ធនឹងចាំតែមកជាប្រពន្ធហ្នឹងមកទៅយកវិតណាមកហ្នឹងតែមិនបាច់ទៅទេយកពួនមួយទៀតហ្នឹងអញ្ចឹងនាងកាណាថាមែនយំបណ្ដោយចឹងយំនឹងខឹងនឹងលោក
ខឹងថាលោកចេះតែមុនមកឲ្យមកទៀតមកឲ្យមកទៀតខឹងនឹងលោករហូតដល់តែជេរលោកទៀតណាហ្នឹងហើយអីព្រះរមៀនភាពព្រះអង្គទ្រង់ស្ដាច់យាងមកតាសួរម្ដាយហ្នឹងហើយអីនាងនោះដឹងព្រះអង្គយាងមកឈប់ជេរឈប់ជេរលោកហើយអៀនម្ដងអៀនម្ដងបានព្រះរមៀនភាពហ្នឹងព្រះអង្គត្រាស់ថាសាវកតថាគតមានមកយោឯណាមានមកណាដណ្ដើមអីយោអីមិនបានឲ្យចិត្តយោឯណាមកឈោមុខផ្ទះបិណ្ឌបាតតើមានខុសអីអង្គត្រាស់អញ្ចឹងហ្នឹងហើយហើយព្រះអង្គមានសំណងណាមិនសងនំទេចឹងសងពធព្រះអង្គទ្រង់ត្រាស់សម្ដែងពធអនុបពីកថាឲ្យនាងកាណានឹងស្ដាប់ណារួចទៅបានតាំងនៅក្នុងសោតាបត្តផលបាត់ប្ដីមួយបានសោតាដូរឬមិនដូរណាចេះថាណាហ្នឹងហើយតែនេះការពិតគឺវាកើតឡើងចឹងហើយគឺថាប្តីហ្នឹងក៏លះបង់ខ្លួនឯងចោលក៏ប៉ុន្តែបានសោតាបត្តផលហើយសោតាបត្តផលព្រះអង្គទ្រង់សម្ដែងហើយសំបីតែសម្បត្តិស្ដាច់ចៈដំណើរទៅកាន់ទេវលោកគឺមិនស្មើនឹងសោតាបត្តផលទេសោតាបត្តផលប្រសើរជាងប៉ុណ្ណាហើយមិនមែនត្រឹមតែប៉ុណ្្នឹងទេចឹងពេលដែលព្រះអង្គទ្រង់ស្ដាច់យាងទៅចេញទៅកាត់តាមពលានលួងមុខព្រះរាជវាំងហ្នឹងបាទបសេនតិកោសលទួតឃើញហីព្រះរាមានភាកថាប្រសាសនាកាប់ទូលប្រសាសនាអញ្ចឹងរត់ទៅមុនរត់ទៅថាព្រះរាជាមកថ្វាយបង្គំចាំតែចាំអ្នករត់លឿនមកមុនក្រាបទូលព្រះអង្គថាព្រះរាជាសូមថ្វាយបង្គំសូមព្រះអង្គទ្រង់ព្រះអង្គចឹងទៅព្រះរាជាក៏ប្រញាប់ប្រញាប់យាងមកតាមដំណើរព្រះអង្គទៅមកថ្វាយបង្គំព្រះរាមាធិភិយហ្នឹងឯងដោយសេចក្តីគោរពហ្នឹងទៅបានទូលសួរពីដំណើរព្រះអង្គចឹងទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងរឿងរ៉ាវនាងកាណាហ្នឹងគឺតថាគតបានណាប្រទាននៅលោកកតរៈធัวឲ្យនាងកាណានឹងហើយហើយព្រះជានឹកឃើញថាប្តីប្រញាប់ប្រញាប់លះបង់ចឹងនឹងឯងតេតួងទៅនឹងរឿងទីខុសសង់អីលោកមុនទៅបិណ្ឌអីចឹងបន្តគ្នាលោកចេះតែប្រាប់គ្នាណោះព្រះអង្គចេញមកប្រាប់មួយអង្គទៀតចឹងទៅនឹងឯងតេតួងដោយសារតែពិខោលោកមុនទៅអញ្ចឹងបានធ្វើឲ្យនាងកាណាអស់ប្តីមួយហ្នឹងដល់អញ្ចឹងបានទូលព្រះរាមាភិយថាព្រះអង្គទ្រង់ប្រទាននៅសម្បត្តិលោកកតរៈឲ្យនាងកាណាខ្ញុំព្រះអង្គនឹងប្រទានសម្បត្តិលោកីឲ្យនាងទូលព្រះអង្គសាយង្គមត្រឡប់មកវិញឲ្យគេចាត់ចែងរត់មួយបិទបាំងចិត្តរត់យ៉ាងធំទៅទទួលនាងកាណានឹងចូលព្រះរាជវាំងហើយប្រកាសអស់នាមមុខមន្ត្រីថានាងកាណានឹងតាំងនៅក្នុងឋានៈជា
កូនរបស់ព្រះអង្គជាធីតារបស់យើងជាព្រះរាជាហើយប្រកាសថាអ្នកណាដែលរាប់រងដើម្បីនឹងចិញ្ចឹមមើលថែធីតារបស់យើងហើយសិតតែនៅមើលមុខមន្ត្រីធំធំហ្នឹងមែនអ្នកណៃណៃតូចតាចក្រខ្សត់អីតាមានអាមាត្យធំម្នាក់ដែលជាអ្នកចាត់ចែងរាជកិច្ចសពគ្រប់ជំនួសព្រះអង្គហ្នឹងរាប់រងយកទៅចិញ្ចឹមជាកូនហ្នឹងហើយក៏ប្រកាសថាណានាងជាធីតារបស់ព្រះរាជាតែយើងទទួលភារៈមើលថែហើយទ្រព្យសម្បត្តិរបស់យើងមានទាំងអស់នាងតាំងនៅក្នុងឋានៈជាកូនធ្វើទានចុះហើយសម្បត្តិមហាមាទមានតែចេះអស់អីទ្រព្យហើយនាងកាណាជាសោតាបានទៀតសោតាបណ្ណាស្រីរាសោតាបណ្ណាសោតាបណ្ណបុគ្គលដល់អញ្ចឹងសុបាយនឹងការធ្វើទានមែនទេអញ្ចឹងរស់នៅក្នុងតកូលមហាមាទហ្នឹងតាំងនៅក្នុងឋានៈជាធីតារបស់ព្រះរាជាតណាហ្នឹងហើយឲ្យបានភិក្ខុទាំងឡាយហ្នឹងសរសើរព្រះរាមានុភាអញ្ចឹងហ្នឹងហើយហើយបានព្រះអង្គទ្រង់បានប្រកាសមានមួយប្រកាសថាផងបញ្ជាក់អំពីអានុភាពនៃវធัวអញ្ចឹងបណាយថាបិរហតោកម្មភិរោវិបស្សនោអនាវិលោអេវង ធម្មានិសតវានៈវិបស្សីតន្តិបណ្ឌិតាបណ្ឌិតទាំងឡាយគឺថាមានចិត្តថ្លាស្អាតណាវិបស្សនតន្តិបណ្ឌិតានឹងគឺថាបណ្ឌិតទាំងឡាយចឹងណាមានចិត្តថ្លាស្អាតព្រោះបានស្ដាប់នៅវធัวទៀតណាធម្មានិសុធ្វាអ្នកគឺបានស្ដាប់នៅវធัวហ្នឹងគឺធ្វើឲ្យចិត្តថ្លាស្អាតហ្នឹងហើយព្រះអង្គត្រាស់ថាបណ្ឌិតទាំងឡាយហ្នឹងរួមទាំងនាងកាណាហ្នឹងនៅក្នុងពកេថាហ្នឹងចឹងហ្នឹងហើយព្រះអង្គត្រៀបហ្នឹងត្រៀបណាយថាបិរហតោកម្មពិរោហ្នឹងដូចជាអន្លង់ទឹកជ្រៅណាហើយថ្លាស្អាតថ្លាស្អាតហ្នឹងគឺពន្លងទឹកជ្រៅហ្នឹងមិននិយាយអាខាងលើមិននិយាយអាបាតដីអាបាតដីអាចកកល្អដោយត្រីអាលើហ្នឹងតែត្រូវខ្យល់ត្រូវអីចឹងទៅប៉ុន្តែអាត្រង់កណ្ដាលនេះគឺថាថ្លាស្អាតហើយស្ងប់ស្ងាត់ត្រជាក់ទៅតែមកចឹងគឺព្រះអង្គទ្រង់បញ្ជាក់ទៅនឹងសភាពនៃចិត្តដែលថ្លាស្អាតស្ងប់ស្ងាត់ត្រជាក់គឺអត់មានសភាពនៃការរវើរវាយអបសុកក្តៅក្រហាយទៅនោះទេដោយអំណាចនៃការដែលបានស្ដាប់ពធัวនឹងឯងចឹងសភាពនៃអន្លង់ទឹកនឹងគឺថាវិបស្សនោអនាវិលោគឺថាថ្លាស្អាតហើយមិនកកល្អអនាវិលោគឺអត់មានល្អណាព្រះអង្គសម្ដែងវធัวនឹងចឹងដែលព្រះអង្គសម្ដែងទៅឲ្យនាងកាណានឹងបានសោតាបត្តផលនឹងហើយព្រះអង្គក៏ទ្រង់បញ្ញត្តិឆាបវត្តនៅពីរឿងវិខដែលលោកចេះតែប្រាប់គ្នាទៅបណ្ដឹងនោះណាជាមួយគ្នានឹងការដែលបណ្ឌអំពីកហបតីមួយទៀតដែរក្នុងមហាវិភាំងណាហ្នឹងហើយភោជនវៈបាចតយៈហ្នឹងមានរឿង
នាងកាណាហ្នឹងមេត្តានាងកាណាហ្នឹងក្នុងសិក្ខាបទព្រះអង្គបញ្ញត្តិថាបទរឿងហ្នឹងតែពិតមែនតែព្រះអង្គមិនបានមកថាសាវករបស់ព្រះអង្គហ្នឹងខុសយ៉ាងនេះយ៉ាងនោះអីគឺព្រះអង្គលើកត្រង់ដែលថាមុនមកបិណ្ឌតើមានបានមកយោអីដោយអត់បានឲ្យអីមកយោអត់បានឲ្យអានឹងបានជាចោលយល់ទេគេអត់ឲ្យចិត្តមកយោអានឹងថាខុសអានេះមកបិណ្ឌតើមានខុសអីអានឹងគឺព្រះអង្គលើកកន្លែងហ្នឹងវាអត់ខុសត្រង់ដែលអត់បានទៅយោប៉ុន្តែវាខុសរឿងផ្សេងទៀតណាល្អិតល្អន់ក្នុងណាការប្រព្រឹត្តរបស់វិខុសហ្នឹងព្រះអង្គបញ្ញត្តិដូចឡែកព្រះអង្គអត់បានលើកអាកន្លែងហ្នឹងមកប្រាប់នាងកាណាអីទេខណៈតែនៅក្នុងការរៀបចំវិខុសសំហ្នឹងគឺព្រះអង្គណាបញ្ញត្តិកិច្ចការងារទាំងអស់ហ្នឹងព្រោះណាហើយបានព្រះអង្គទ្រង់សម្ដែងទៅជាដកទៀតណាសម្ដែងទៅជាដករឿងរ៉ាវពិខុទាំង4អង្គនឹងជាមួយគ្នានឹងមេត្តារបស់នាងកាណាគឺពិជាតិមុននឹងពិខុទាំង4អង្គនឹងកើតជាឆ្មាហើយមេត្តានាងកាណានឹងជាកណ្ដោជាមេកណ្ដោមុននឹងមេកណ្ដោនឹងជាប្រពន្ធទេថៃមានទ្រព្យសម្បត្តិរាប់កោត30-40កោតទៅកប់ទុកស្លាប់ទៅជាប់ជំពាក់នឹងកំណប់ដែលកប់ហ្នឹងណាក៏កើតនៅក្នុងកំណើតេឆានហ្នឹងឯងតេឆានចុះឡើងទៅមកជាកដោហ្នឹងហើយផ្ទះសបែងហ្នឹងពុកផុយបាក់បែកចោលទៅហើយផ្ទះហ្នឹងស្ទឹកតែមានថ្មកែវអីអីទៀតហើយព្រះបរិស័ទព្រះអង្គជាជាងកែវហ្នឹងឯងតែទៅជីកទៅកោះថ្មផ្ទះដែលគេចោលព្រៃដោះហើយហ្នឹងណាយកថ្មនឹងឯងមកឆ្លាក់ជាការងារចិញ្ចឹមជីវិតនឹងឯងហើយនាងកដោហ្នឹងណាឃើញជាងចម្លាក់ហ្នឹងរឿយរឿយទៅដូចស្និទ្ធស្នាលជាមួយឧបនិស្ស័យមានណាចឹងអញគិតសហការជាមួយជាងកែវនេះទ្រព្យសម្បត្តិច្រើនម្ល៉េះទុកចោលទៀតហើយមានបានស៊ីចប់អីមកជាកដោហ្នឹងក៏ដោយសារទៅជាប់ចម្ពាក់ហ្នឹងហើយមានបានស៊ីចប់ឯណាអញ្ចឹងក៏ទៅពំមកដុំមកមួយកហបណៈហ្នឹងហើយយកមកហើយមកចេះនិយាយជាមួយជាងកែវហ្នឹងទៀតអឺនាងកដោបំប្រាក់ទៅណាខ្ញុំយកមកជូនជាងឯងហ្នឹងណាអញ្ចឹងណាហើយមិនបានឲ្យយើងត្រូវការចំណីអាហារសូមឲ្យជាងឯងរួដំសាច់ឲ្យខ្ញុំបរភោគខ្ញុំពំមកឲ្យរាល់ថ្ងៃត្រប់ហ្នឹងតែអញ្ចឹងត្រូវរើគ្នាមួយថ្ងៃមកកហបណៈហើយទៅទិញសាច់មួយដុំមានប្រមាណបន្តិចហ្នឹងតម្លៃសាច់ហ្នឹងណាហ្នឹងហើយអញ្ចឹងគឺជាងកែវហ្នឹងបានប្រាក់ស្រួលស្រួលមកនេះកដោប៉ះមកឲ្យហ្នឹងឯងបាននិយាយពីរឿងឆ្មាហ្នឹងឯងចឹងម៉ែវចុះម៉ែវឡើងទៅក្ដុបកដោហើយកដោហ្នឹងភ័យណានិយាយជាមួយឆ្មាហ្នឹងណាឆ្មាឯង
ស៊ីយើងបានមកពេលហ្នឹងទេប៉ុន្តែបើអត់ស៊ីយើងយើងឲ្យសัตว์រងឯងស្មាហ្នឹងមែនណាមែនតើយ៉ាងអត់មែនណាណាយាយចោះយាយឡើងព្រមទាំងព្រមបានសัตว์មែនបែងចែកសัตว์ហ្នឹងតិចក្រោយនឹងឯងជួបនឹងឆ្មាមួយទៀតបន្ទុកទៀតញ៉េអញ្ចឹងទៀតបែងចែកសัตว์ឲ្យទៀតតិចឆ្មាមួយទៀតឆ្មាទាំង4នឹងឯងទៀតបណ្ណាម្ល៉េះហើយត្រូវបែងចែកដុំសัตว์នឹងទៅជា5ចំណែកខ្លួនឯងផងដល់អញ្ចឹងវាស្គមទៅបានជាងកៅនឹងមើលទៅឃើញបំប្រាក់មកឲ្យលើក្រោយនឹងណែមិនបានស្គមម្ល៉េះបានរៀបរាប់ប្រាប់ពីរឿងឆ្មាហ្នឹងថាយូរទៅហើយអត់ប្រាប់យើងជាងកៅនឹងថាអញ្ចឹងហ្នឹងហើយបពោរិស័ព្ទទៀតតែលើកហ្នឹងចាត់ចែងឆ្លាក់ចោះនៅក្នុងកៅផលិតកៅហ្នឹងផ្លាជាងកញ្ចក់ទៀតមើលទៅគឺអត់ឃើញដូចអាកាសទៅទេយ៉ាងហ្នឹងណាចោះរុនហ្មងទៀតចោះរុនឲ្យនាងកដោនឹងចូលក្នុងរត់នឹងហើយប្រាប់ថាអំបាច់យាយល្អមួយឆ្មាណាទៀតទេណានឹងឯងគឺថាយាយឲ្យឆ្មាវាឈឺចិត្តទៅយាយមិនយាយហ្នឹងអញ្ចឹងកដោនឹងបានដល់ពេលឆ្មាទៅរោគដំសាច់ចូលទៅក្នុងរន់ឯណាសាច់យើងសាច់បលយកអីអញមិនមែនខ្ញុំឯងទេហើយចង់ស៊ីសាច់ទៅស៊ីកូនឯងហ្នឹងហើយនិយាយបើប៉ុណ្ណឹងស្មាគ្រាន់ទៅលើប៉ុណ្ណឹងហុកម៉ានមកស្ទុះលោតទៅក្ត្រប់កដៅនឹងគឹបបោកទ្រូងហ្នឹងអាកែវផលិតហ្នឹងមើលវាអត់ឃើញទេពុបទៅស្លាប់ធ្លៀនភ្នែកលៀនចេញមកហ្មងទៀតស្ទុះលឿនទៅស្ទុះទៅហ្នឹងឯងដូចឡានស្ទុះទៅបុកដើមឈើបុកជាងអីចឹងណាណាមកផឹកនឹងស្លាប់ហ្មងចឹងហ្នឹងឯងមួយដល់ពេលឆ្មាមួយទៀតមួយទៀតកដៅគិតទៅជេជេឆ្មាហ្នឹងហើយឆ្មាហ្នឹងខឹកងាប់ដោយសារខឹងហ្នឹងឯងចឹងទៅងាប់ទៅងាប់ហ្មងចឹងណាអស់ទាំង4អញ្ចឹងរួចខ្លួនហើយលើក្រោយទៅមួយថ្ងៃមួយថ្ងៃហ្នឹងពំ2-3ដុំ2-3ដុំមកឲ្យជាងកៅនឹងស្និទ្ធស្នាលមែនទែនរហូតដល់ទៅគិតថាបាក់ពំច្រើននេះនាំជាងនឹងទៅជីកយកទាំងអស់ហ្មងហ្នឹងណាឲ្យជាងនឹងទៅជីកយកកំណប់នឹងឯងរាប់កោតអាបណាំងហើយជាងនឹងក៏អញ្ចឹងកដៅនឹងអស់ជីវិតទៅតាមយថាកម្មរៀងខ្លួនទៅហ្នឹងឯងបានរឿងដែលព្រះអង្គទ្រង់សម្ដែងក្នុងវិជាដកហ្នឹងព្រះអង្គប្រជុំជាដកប្រកាសថានាងកដៅហ្នឹងបានមកជាមេត្តារបស់នាងកាណានេះឯងអញ្ចឹងហ្នឹងឯងហ្នឹងវាមិនមែនមកពីកដៅត្រង់មកទាំងដងទេណាតែគ្រាន់តែវាមានជាតិមួយហ្នឹងជាកដៅហ្នឹងវាវិលវល់នៅក្នុងកំណើតនឹងតទៅទៀតតាមយថាកម្មហ្នឹងណាប៉ុន្តែដល់ទៅឥឡូវហ្នឹងគឺថាមេត្តានាងកាណាជាព្រះសោតាបត្តបុគ្គលហ្នឹងឯងហើយឆ្មាទាំង4ហ្នឹងឯងវិលវល់ចុះឡើងទៅបានមកជាភិក្ខុ4អង្គហ្នឹងឯងហើយមកជួបគ្នានឹងទៀត
ជួបនឹងមេត្តានឹងប៉ុន្តែមិនរឿងអាក្រក់អាក្រីអីដូចកាលដែលនៅជាស្មានឹងកដោនឹងទេហ្នឹងហើយក្រំតែថាវាមានរឿងដែលឲ្យនាងកាណានឹងឯងអស់ប្តីមួយក៏ប៉ុន្តែបានសោតាបត្តផលហ្នឹងហើយហើយអានឹងរឿងណាប៉ុន្តែខ្ញុំណាលើកយកមកនេះចង់មកបញ្ជាក់នេះសតិប្រធានដែលព្រះអង្គទ្រង់សម្ដែងជាទីពឹងនេះហ្នឹងហើយតែប្រធានដែលព្រះអង្គទ្រង់សម្ដែងជាទីពឹងមើលដោយព្រះអង្គទ្រង់សម្ដែងពីខ្លែងចាប់ពជាជណាហ្នឹងហើយនៅពជាហ្នឹងមិនពោលថាដើរខុសពីទីកោចរបស់បៃតាណាហ្នឹងឯងហើយបានខ្លែងហ្នឹងគេហឺហាគេគេឲ្យពជាហ្នឹងមកនៅទីកោចរបស់បៃតាទៅចាំមើលយើងចាប់ឯងបានឬមិនបានណាអាដែលមកលើក្រោយហ្នឹងពជាហ្នឹងមិននៅលើដីដីគេជួររឹងម្ដុំហ្នឹងដល់ពេលខ្លែងហ្នឹងស្ទុះវឹងមកពជាហ្នឹងគេចចូលក្នុងដីបំណាស់ហ្នឹងទៅខ្លែងហ្នឹងមិនបុកទ្រូងហ្នឹងដីរឹងហ្នឹងស្លាប់ទៅហ្នឹងព្រះអង្គទ្រង់សម្ដែងត្រង់ដែលថាអ្នកទាំងឡាយកប់បីនៅក្នុងទីកោចររបស់បៃតាគឺសតិប្រធាន4កុំនៅក្នុងទីកោចររបស់មេគឺកាមគុណ5កណាហ្នឹងហើយអញ្ចឹងណារឿងសេចក្តោដែលនៅក្នុងកែវផលិតហ្នឹងដែលបានទីពឹងដែលធ្វើឲ្យឆ្មាស្លាប់ហ្នឹងអាហ្នឹងវារឿងហើយណាប៉ុន្តែយើងនិយាយដើម្បីជាការប្រៀបធៀបមកចំពោះសតិប្រធាន4ជាទីពឹងនេះដែលធ្វើឲ្យសត្រូវគឺកិលេសស្លាប់បាទគិតណាដោយទីពឹងហ្នឹងណាកាយានុបស្សនាទេប្រធានប៉ុន្តែវេទនានុបស្សនាទេប្រធានប្រព្រឹត្តទៅក្នុងការកម្ចាត់បងនៅវិបលាសវិបលាសទាំង4ហ្នឹងដែលនំកល់ថាស្អាតក្នុងរបស់ដែលមិនស្អាតហ្នឹងត្រូវស្លាប់ដោយកាយានុបស្សនាទេប្រធានប្តីសម្កល់ថាជាសពក្នុងទុក្ខហ្នឹងស្លាប់ដោយវេទនានុបស្សនាទេប្រធានប្តីសម្កល់ថាទៀងក្នុងរបស់ដែលមិនទៀងហ្នឹងស្លាប់ដោយសារចិត្តានុបស្សនាទេប្រធានដែលសម្គាល់ថាជាខ្លួនក្នុងរបស់ដែលមិនមែនខ្លួននោះស្លាប់ដោយធម្មមានឧបាសនាទេប្រធានអានឹងដោយចំពោះមួយមួយហ្នឹងចាំទៅអាសវៈ4អោខៈ4យោគៈ4អីអីហ្នឹងដូចឆ្មាទាំង4ហ្នឹងដែរត្រូវស្លាប់ហ្នឹងដោយអំណាចតិប្រធាននេះឯងតិប្រធានហ្នឹងដូចជាដូចរួននៅក្នុងកែវផលិតអញ្ចឹងទេប៉ុណ្ណាប៉ណ្ណឹងដែលពុទ្ធបរិស័ទនឹងបានយល់ដឹងពីប្រយោជន៍នៃសតិប្រធាននឹងណាហើយបានយើងភ្ជាប់ទៅត្រង់ដែលថាបច្ច័យនៃសតិប្រធាននឹងគឺការសិក្សាសង្កេតពិនិត្យនឹងឯងគណៈសិក្សាសង្កេតពិនិត្យនឹងឲ្យយល់អំពីបច្ច័យនឹងហើយចំនួនគុណចារអង្គតាថាបើសត្វរហាវមានខ្លាឬតោកំពុងដេញតើយើងត្រូវធ្វើដូចម្តេចខ្លាឬតោនោះលោកព្រៀបដូចជាកិលេសតែយើងត្រូវធ្វើដូចម្តេចប៉ុន្តែអានឹងវាប៉ុន្តែ
នឹងឆ្លាក់ខ្សែអាចទាំងហីអានចំនួនសត្វថ្មីចំនួនទី3បើសត្វសាហាវមានខ្លាឬតោកំពុងដេញតើយើងត្រូវធ្វើដូចម្តេចខ្លាឬតោនោះលោកប្រៀបដូចជាកិលេសតើយើងត្រូវធ្វើដូចម្តេចអានេះសំណួរហ្នឹងវាតកតងនៅត្រង់ដែលថានៅពេលដែលខ្លាឬតោដែលដេញហ្នឹងណាយើងណាភ័យយើងរត់ទៅប៉ុន្តែថាបើយើងមានអាវុធមានគ្រឿងការពារអីក៏ទុកទល់ទៅតាមនឹងអីវាជាការដែលលើកទៅនៅក្នុងរឿងហ្នឹងវាតាមភាពជាក់ស្ដែងចឹងឯងទាំងនឹងឯងក៏ប៉ុន្តែបើយើងនិយាយនៅក្នុងរឿងកិលេសណានិយាយនៅក្នុងរឿងកិលេសតកតងទៅនឹងការកំចាត់បងនៅកិលេសពីព្រោះកិលេសជាធัวដែលត្រូវលះបង់ណានឹងឯងគឺបញ្ញាដែលប្រព្រឹត្តទៅក្នុងអកុសលហ្នឹងគឺធ្វើបហានកិច្ចណានឹងឯងអញ្ចឹងគឺកិច្ចដែលត្រូវលះបង់អញ្ចឹងអកុសលហ្នឹងជាបហាតបកិច្ចគេណាអកុសលហ្នឹងជាបហាតបកិច្ចកិច្ចដែលត្រូវលះបង់ដោយបញ្ញានឹងឯងបានធ្វើបហានកិច្ចគឺកិច្ចតែត្រូវកំចាត់បងអញ្ចឹងគឺវាមិនមែនជារឿងដែលថាយើងរបៀបដូចថាត្រូវរត់ដោយសារខ្លាឬតោដេញហ្នឹងយើងត្រូវរត់ណាអាហ្នឹងវាជារឿងដែលយើងរត់ទៅរត់វាមិនរួចខ្លាស៊ីទៅវាអញ្ចឹងដូច្នេះវាជារឿងប៉ុន្តែបើនិយាយអំពីកិលេសវិញគឺការអប់រំទៅតែប្រធាននេះឯងវាអត់មានរឿងស្អីដែលនឹងត្រូវថាខុសពីសតប្រធានទេកណាវាអត់មានទូខ្លួនអីយើងដីឡែកដែលនឹងត្រូវទៅចាប់ចែងជាមួយនឹងកិលេសនឹងយ៉ាងណាត្រូវរត់ត្រូវគេចចេញទៅអីណាគឺថាការដែលត្រូវសម្លាប់ខ្លាសម្លាប់តោនឹងបានដោយសតប្រធានកណាដោយតប្រធានប៉ុន្តែជាវោហាគឺយើងនិយាយអំពីការដែលត្រូវរត់ត្រូវគេចត្រូវរួចអីអីអញ្ចឹងគឺថាយើងនិយាយជាវោហាប៉ុន្តែក្នុងការដែលយើងនិយាយត្រង់ទៅក្នុងសច្ចធម៌គឺអកុសលជាធម៌ដែលត្រូវលះបង់ដោយអំណាចនៃតេបឋានបរិបត្តិដូច្នេះវាអត់មានរឿងខ្លួនយើងដែលនឹងត្រូវចាត់ចែងអីជាមួយនឹងអកុសលអីយ៉ាងដតីផ្សេងទេក្រៅតែពីការរលឹកសិក្សាលក្ខណៈរបស់ធัวជាកុសលជាអកុសលជាអព្យាក្រឹតកិលេសលោភៈរលឹកដឹងថាជាលោភៈជាសភាវៈជាតោសៈរលឹកដឹងជាសភាវៈស្ថិតនៅក្នុងសាមញ្ញលក្ខណៈជាធัวក្នុងលោកនេះធัวទាំងអស់អត់មានត្រូវការអ្វីពីក្នុងលោកនេះទេវាស្ថិតនៅក្នុងសភាពនៃអារម្មណ៍របស់ប្រកម្មដ្ឋាននឹងឯងសភាវៈនឹងណាហ្នឹងគឺថានៅតែក្នុងការអប់រំចម្រើនស្ទឹកឋានអញ្ចឹងវាអត់មាននិយាយដែលនឹងត្រូវថាតើយើងត្រូវទៅធ្វើអីជាមួយនឹងអកុសលនឹងក្រៅតែពីការរលឹកដឹងរូបធម៌និងនាមធម៌តាមចក្តីពិតណានឹងឯងប៉ុន្តែបើយើងនិយាយជាវោហាទៅតាមតេបឋានទៅតាមអរិយមគ្គគឺយើងចេញពីលោកនេះប
ប៉ុន្តែវាគ្មានខ្លួនយើងអីណាចេញផ្សេងទៀតទេតាល់តែមានសតបថាបានជាដំណើរចេញពីលោកនេះអាហ្នឹងគឺវាល្អឥតចលែងហ្នឹងតែតែកាលណាមិនកំណត់តួសតបថាហ្នឹងឲ្យបានច្បាស់លាស់ទេវានៅក្នុងកំណត់តួខ្លួនហ្នឹងឯងចាត់ចែងទៅជាមួយគ្នានឹងអកុសលហ្នឹងដោយសេចក្តីសម្គាល់ថាអកុសលរបស់យើងយើងមានអកុសលអញ្ចឹងគឺថារត់មិនរួចទេអញ្ចឹងនៅក្នុងកំណត់នឹងគឺសតបឋានណាតែប៉ុណ្្នឹងទេតែដែលនឹងអាចរត់រួចអំពីលោកនេះចេញរួចអំពីកិលេសចេញរួចពីមជ្ឈរាជអីអីហ្នឹងគឺតបឋានហ្នឹងហើយតបឋានហ្នឹងគឺរលឹកបានសិក្សាបាននៅតួធัวទាំងអស់ហ្នឹងឯងឲ្យឃើញជាធัวទាំងកុសលអកុសលទាំងអព្យាក្រឹតប៉ុណ្ណាអាហ្នឹងបាននៅទីពឹងដែលធ្វើឲ្យសត្រូវនឹងឯងត្រូវស្លាប់ណាហ្នឹងឯងគឺថារន់រន់កែផលិតហ្នឹងហើយហើយនេះជនជីវ័នចឹងថាសួរពីព្រះអនាគាមិបុគ្គលលោកទទួលទានឬឆាន់នៅភោជនាហារដោយចិត្តដួងណាខ្លះតើលោកមានតបឋានគ្រប់ពេលវេលាដែរឬទេចូលចំណែកព្រះរហន្តមានតបឋានគ្រប់ពេលវេលាដែរឬទេវាលែងតែចូលនិរោធសមាបត្តិណានឹងចង់ឲ្យបាសជនជីវិតនឹងមានការយល់ដឹងនៅក្នុងធัวជាប្រកដីនៃជីវិតរបស់យើងហ្នឹងហើយហើយមានការរលឹកសិក្សាបានគឺថាឈ្មោះថាជាអ្នកប្រតិបត្តិសតបឋាននឹងបានអញ្ចឹងទៅអ្នកធัวជ្រៅទៅក្នុងព្រះអនាគាមីព្រះអរហន្តអីអីហ្នឹងយើងគ្រាន់តែដឹងថាព្រះសោតាបានព្រះសកតាគាមីបរិបោដោយសិលល្មមប្រមាណក្នុងសមាធិនិងបញ្ញាព្រះអនាគាមីបរិបោដោយសិលសមាធិល្មមប្រមាណក្នុងបញ្ញាព្រះអរហន្តបរិបោដោយសិលបរិបោដោយសមាធិបរិបោដោយបញ្ញាយើងដឹងទៅតាមធัวដែលព្រះអង្គទ្រង់សម្ដែងនឹងចាំមកហើយនឹងអកុសលអីនៅក្នុងព្រះអនាគាហ្នឹងបណ្ណាបណ្ណាអីចឹងទៅតាមរៀនហ្នឹងចឹងទៅហើយព្រះអរហន្តហ្នឹងគឺថាអត់មានអកុសលអីណានេះមួយនៅសេសសល់ទេចឹងទៅហ្នឹងគឺល្មមសំរុំហើយតែសំខាន់គឺថាពុទ្ធបរិស័ទយើងនេះឯងយល់ពីធัวជាប្រកដីហ្នឹងជាទីតាំងនៃសតិរលឹកហើយឈ្មោះថាជាអ្នកប្រតិបត្តិបានមិនបានឈ្មោះថាជាអ្នកប្រតិបត្តិបានព្រោះថាមានសតិរលឹកបានអស្ចារ្យត្រង់តម្លែងថាគុណចាស់ញាតិញោមបងប្អូនអញ្ជើញមកស្ដាប់ធម៌រៀនធម៌ចាំមេននេះប៉ុន្តែមានការប្រតិបត្តិក្នុងសតិប្បដ្ឋានបានអាហ្នឹងឯងដែលគូឲ្យរីករាយគូឲ្យអនុមោទនានោះណាចឹងដោយសារការដែលចេះធ្វើទុកក្នុងចិត្តដឹងថាជាទួធម៌ហើយជាការពិតគ្រប់គ្រាគ្រប់ពេលវេលាហើយទី2ខ្ញុំបាទមិនយល់ត្រង់ថាហសិតបាតចិត្តដឹងអតីតារំបានហើយមโนវិញ្ញាណធាតអហេតុកៈវិបាកចិត្ត3មហាវិបាក8ហសិតបាតចិត្ត1ដឹងណាអនាគតបានហ្នឹងវានៅក្នុងអរមណៈសង្កហៈនឹងឯងគឺយើងឃើញថាចិត្ត25ដួងហ្នឹងមានបរមត្ថសុទ្ធជាអារម្មណ៍ចិត្ត25ដួងហ្នឹងគឺកាមាវចរៈវិបាក23ហើយនឹងកិរិយាមโนធាតណានឹងកិរិយាមโนធាតដែលយើងហៅបញ្ញាធិរិយវចនៈហ្នឹងណានឹងឯងចឹង1
ហើយនឹងវិបាកមโนធាតណាវិបាកមโนធាតអានឹងនៅក្នុងណែនេះហ่ะនៅក្នុងវិបាកឯកាមវិរៈវិបាក23នឹងថែមតែ2ទៀតទេគឺហសិតបាទ្យចិត្តនឹងណាកិរិយា2នឹងអហេតុកកិរិយាវាមាន3ដកអាមโนទ្វារវចនៈចេញនៅសល់តែបញ្ញទ្វារវចនៈគឺកិរិយាមโนធាតនឹងហើយនឹងហសិតបាទ្យចិត្តនឹងថែម2ទៅទៀតជាមួយនឹងកាមាវិជ្ជរៈវិបាក23នឹងវាទៅជា25ហើយចិត្ត25នឹងវាមានអារម្មណ៍ជាបរមត្ថសតអត់មានបញ្ញត្តិទេប៉ុន្តែក្នុងចិត្ត25នឹងវាចែកទៅជា2គឺថា13ដួងហើយនឹង12ដួង13ដួងនឹងមានអារម្មណ៍ជាបច្ចុប្បន្នតែម្យ៉ាងគឺទ្វិបញ្ញវិញ្ញាណ10ហើយនឹងបញ្ញទ្វារវចនៈ1និងសម្បតិឆន្ទៈ2នេះណាកិរិយាមโนធាត1និងវិបាកមโนធាត2ហ្នឹងណាចិត្ត13ដួងហ្នឹងមានអារម្មណ៍ជាបច្ចុប្បន្នតាមបញ្ញទ្វាតែម្យ៉ាងណាបញ្ញទ្វារាវចនៈណាអាហ្នឹងគឺថាវាមានអារម្មណ៍ជារូបសំឡេងកន្រោះហត្ថពៈហ្នឹងប៉ុន្តែដល់ទៅទ្វិបញ្ញវិញ្ញាណវាមានអារម្មណ៍តាមទ្វារៀងខ្លួនមានរូបមានតែរូបទៅមានសម្លេងមានក្លិនមានរសមានផតពៈទៅឯចំណែកវិបាកមโนធាត2ហ្នឹងអាហ្នឹងវាមានរូបសម្លេងចន្ទរផតពៈជាអារម្មណ៍តាមទ្វាអាហ្នឹងគឺអារម្មណ៍តាមបញ្ញទ្វាជាបច្ចុប្បន្នសតចិត្តហ្នឹងអត់មានដឹងអារម្មណ៍ទៅក្នុងអនាគតឬក៏អតីតទេហើយក៏អត់មានដឹងអារម្មណ៍ក្នុងមโนទ្វាដែរដឹងតែតាមបញ្ញទ្វាអាហ្នឹងវាមាន13ដួងគឺទ្វិបញ្ញវិញ្ញាណ10ហើយនឹងមโนធាត3មโนធាត3ហ្នឹងកិរិយាមโนធាត1វិបាកមโนធាត2ហ្នឹងអញ្ចឹងវានៅ12ដួងនៅ12ដួងព្រោះ25វាចែកជា2 13ទៅវានៅ12ណា12ហ្នឹងគឺមហាវិបាក8ហើយនឹងមโนវិញ្ញាណធាត3ណាដែលយើងហៅថាសន្តិរណៈ3ហ្នឹងអញ្ចឹងជាមួយនឹងមហាវិបាក8វា11ហើយហសិតបាទ្យ1នេះហ្នឹងឯងកាលណាបើកើតនៅក្នុងមโนទ្វាវាមានអារម្មណ៍ជាអនាគតក៏មានអារម្មណ៍ជាអតីតក៏មានបច្ចុប្បន្ននឹងក៏មានហ្នឹងឯងហ្នឹងយើងដឹងចិត្ត25ហ្នឹងមានបរមត្តជាអារម្មណ៍សុទ្ធហើយចែកជា2ផ្នែកនឹងចឹងទៅហ្នឹងឯងហ្នឹងប៉ុណ្ណឹងចុះកណាដោយក្តីជ្រះថ្លាសូមកណាគុណចាស់ញាតិញោមសេចក្តីប្រោចម្អចឹងបានសម្រាប់នៅក្នុងការសិក្សាពធัวបានជ្រះថ្លានឹងបានចេះដឹងហើយប្រតិបត្តិបានគ្រប់គ្រាគ្រប់ពេលវេលានិមន្តគង់នៅទីណាមុនទៅណាហេតុការយ៉ាងណាកើតឡើងគឺសត្វតែជាការពិតនៃជីវិតនឹងឯងទាំងអត់មាននៅក្នុងអំណាចទេពេលនេះដោយសារបានរស់នៅគឺអញ្ចឹងឯងបើត្រូវស្លាប់ទៅហើយក៏ស្លាប់អត់មានហួងហែងបានទេដូច្នេះគឺថារស់នៅជាមួយនឹងបញ្ញាសិក្សាសង្កេតវិនិច្ឆ័យឃើញការពិតនៃជីវិតនឹងឯងដែលអាចបាននៅទីពឹងទាំងគណាទុក្ខបត្តាចនិនតំខាសេយាមតំតាចនិនហេយាសោកម្មបន្តាចនិនសោកាហោនតសំពេបេបានិណោសាបានបំពេញសេចក្តីល្អចឹងយើងជួយណាដល់វត្តអារាមដើម្បីត្រួតត្រងនៅព្រះពុទ្ធសាសនានឹងចឹងណាហើយ
ដល់ទៅមានការយល់ដឹងទៅយើងអាចសន្សំសេចក្តីសុខនឹងបានតាមរយៈនៃការឲ្យទានតាមរយៈនៃការដែលយើងរក្សាសីលយើងស្ដាប់ពធបានចេះដឹងអប់រំទូលមេត្តាចិត្តសេចក្តីសុខនឹងវានៅក្នុងអំណាចរបស់យើងណាអំណាចរបស់យើងក្នុងទីនេះគឺបានដេកទៅសតិនិងសម្បជញ្ញៈគ្រប់គ្រងចិត្តនឹងឯងទៅនឹងឯងវានៅតែក្នុងសពេធម្មាអនត្តាធัวទាំងឡាយទាំងពួងជាអនត្តាក៏ប៉ុន្តែបញ្ញាបានយល់ដឹងគឺថាមានការអប់រំហេតុបច្ច័យនៃសេចក្តីសុខព្រោះសពេធម្មាអនត្តាធัวទាំងឡាយទាំងពួងជាអនត្តានឹងគឺមិនអនត្តាចេះតែទៅពីទៅពេះទៅនោះទេណាអនត្តានឹងគឺបានដូចថាអត់មានស្ដាប់បង្កប់បញ្ជាអ្នកណាអ្នកណាមែនប៉ុន្តែវាប្រព្រឹត្តទៅតាមហេតុវាមានវាមានហេតុផលអញ្ចឹងមានហេតុបានកើតឡើងអត់ហេតុអត់កើតអាហ្នឹងมันអាចនឹងយើងទៀមទាថាចេះតែឲ្យបាននៅវ័យវ័យតាមដែលយើងចង់បានហ្នឹងទេហ្នឹងឯងកាលណាបើវាអត់ហេតុហើយគឺអត់ហ្នឹងឯងអនត្តាគឺអញ្ចឹងប៉ុន្តែដល់តែមានហេតុហើយយើងហាមឃាត់អត់បានទេតែមានហេតុវាត្រូវកើតឡើងហ่ะហើយហេតុហ្នឹងគឺថាត្រឹមត្រូវទៀតហេតុយ៉ាងម៉េចគឺផលអញ្ចឹងហ่ะអាហ្នឹងគឺអនត្តាពាក្យថាអនត្តាហ្នឹងគឺបានន័យថាធัวហ្នឹងវាអត់មានខ្លួនឯងទេប៉ុន្តែវាប្រព្រឹត្តទៅតាមហេតុតាមបច្ច័យធัวទាំងអស់ហ្នឹងទាំងក្នុងជីវិតយើងទាំងក្នុងជីវិតអ្នកដទៃទាំងក្នុងធម្មជាតិដៅតិចមានភ្លៀងអត់ភ្លៀងអីហ្នឹងគឺថាត្រឹមត្រូវទៅតាមបច្ច័យហ្នឹងហើយអញ្ចឹងយើងមានបញ្ញាចម្រើនឡើងបានយើងដឹងថាធัวទាំងឡាយនឹងឯងជាអនត្តាហ្នឹងហើយក៏ប៉ុន្តែអនត្តាហ្នឹងយើងត្រូវដឹងថាប្រព្រឹត្តទៅតាមបច្ច័យហ្នឹងឯងអត់មានប្រព្រឹត្តទៅតាមអំណាចបុគ្គលណាឬក៏ដោយអំណាចខ្លួនឯងអីតេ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 ទៅទេវាមានហេតុចឹងហ្នឹងឯងវាមានហេតុឲ្យកើតឡើងហើយអនត្តាទៀតនៅពេលដែលកើតឡើងអំពីបច្ច័យហើយនឹងគឺវាមានលក្ខណ្ឌទៅតាមធម្មនិយមទំនៀមរបស់សង្ខារធัวហ្នឹងវាត្រូវរលត់រលាយបាត់ទៅវិញអត់មានតាំងនៅអត់មានឋិតនៅក្នុងទីណាទេអាហ្នឹងក៏នៅក្នុងលក្ខណៈដែលជាអនត្តាហើយដល់ទៅពុទ្ធបរិស័ទនឹងបានសិក្សាជ្រាបដឹងគឺមានការអប់រំនៅហេតុនៃសេចក្តីសុខនឹងឯងទៅនឹងឯងអប់រំហេតុនៃសេចក្តីសុខហ្នឹងតើកាលណាហេតុនឹងមានផលនៃសេចក្តីសុខហ្នឹងក៏ប្រព្រឹត្តទៅតាមនឹងនឹងឯងរហូតដល់ទៅវិបស្សនាបានកំណត់ទៅលើធัวទាំងអស់នឹងទៀតដែលថា
សព្វេធម្មានាលៀងអភិនិវេសាយតិធัวទាំងឡាយទាំងពួងហ្នឹងមិនគួរប្រកាន់ថាជារបស់មកមួនហ្នឹងហើយធัวហ្នឹងវាមានហេតុវាមានផលអញ្ចឹងមែនប៉ុន្តែផលដែលកើតអំពីហេតុហ្នឹងក៏វាអត់ទៀងវាមានហើយត្រឡប់ទៅជាមិនមានវិញវាអស់ទៅវាសូន្យទៅអញ្ចឹងសូម្បីតែយើងបានសេចក្តីសុខនៅក្នុងជាតិកំណើតនឹងយ៉ាងណាវាគ្រាន់តែថាជាសង្ខារធัวដែលអាស្រ័យបច្ច័យកើតឡើងនឹងហ្នឹងហើយមកពេលមកគ្រាអញ្ចឹងទៅមិនអាចថាយើងបានសុខនៅជាមួយនឹងអវ័យអវ័យនឹងរហូតអត់ប្រែប្រួលទេហ្នឹងហើយអត់អាចបានសេចក្តីសុខនៅជាមួយនឹងអវ័យរហូតទៅនោះឡើយដោយភិក្ខុលោកគួងចាំព្រះវសាបានមួយខែទៅក៏ភ្លើងវិឆេសិនាសនៈដល់ឆេសិនាសនៈអញ្ចឹងទៅលោកក៏មុនទៅប្រាប់អ្នកស្រុកអ្នកភូមិអីដែលនិមន្តឲ្យលោកគង់ចាំព្រះវសាហ្នឹងហ្នឹងឯងបវារណាលោកចាស់ត្រូវការអីអីអញ្ចឹងទៅប្រាប់ខ្ញុំកណាអីអញ្ចឹងទៅដល់លោកទៅប្រាប់ទៅថាកណាចាំខ្ញុំកណាភួរបង្ហើយសិនហ្នឹងឯងដល់ទៅពេលយូរទៅលោកទៅប្រាប់ម្ដងទៀតថាចាំស្ទូងហើយហ្នឹងហើយហើយចុះហើយឡើងចេញប្រសាហ្នឹងហើយអត់បានមានសេនាសនៈគង់នៅអីដើម្បីបានជាសុខទេដល់ពេលចេញប្រសាបានមកថ្វាយបង្គំព្រះបរមសាស្តាព្រះអង្គក៏មានពុទ្ធិកាសាក់សួរដូចយើងសាក់សួរសុខទុក្ខអញ្ចឹងព្រះអង្គត្រាស់សួរយ៉ាងម៉េចទៅមិនលំបាកដោយបិណ្ឌបាតទេឬអីអីអញ្ចឹងបានទូលព្រះអង្គរឿងហ្នឹងរឿងភ្លើងដែលឆេះសេនាសនៈអីអីអញ្ចឹងទៅបានព្រះអង្គត្រាស់ថាដល់ហើយចុះភិក្ខុទាំងឡាយហ្នឹងណានៅក្នុងលោកនេះមិនមានអ្នកណាបានសុខជាមួយនឹងអវ័យរហូតទៅទេហ្នឹងហើយព្រះអង្គលួងលោមឲ្យយល់ដឹងថានៅក្នុងលោកនេះវាអញ្ចឹងចឹងប៉ុន្តែយើងពិចារណាថាបាននៅរស់ហើយនឹងឯងយើងអាចពើទៀនដសាសិលបើជាបព្វជិតក៏ប្រព្រឹត្តព្រះមច្ឆរិយធម៌នឹងសំបនអប់រំចម្រើនបញ្ញាទៅបានហើយចាំបើអ្នកស្លាប់ទៅនោះមានបាននៅបំពេញប្រយោជន៍បំពេញបុណ្យកុសលជាឧបនិស្ស័យអីបានចែកឋានទៅគឺទៅតាមយថាកម្មណាហ្នឹងឯងហើយអ្នកណាចង់ស្លាប់អីគឺថាធម្មតាធម្មតាចង់តែនៅរស់នឹងលើកលែងតែអ្នកមានវិបត្តិអីករណីអីផ្សេងផ្សេងនោះយើងធម្មតាទោះជាអ្នកក្រទោះជា
សម្បោចសាអាហ្នឹងហើយបាសាបស័យមច្ឆាជលស័យហ្នឹងហើយសត្វត្រីសត្វអីនៅក្នុងទឹកទាំងអស់សតេចង់រស់ប្រឹងប្រែងរកចំណីអាហារបរិភោគហ្នឹងដោយតែមនុស្សយើងអញ្ចឹងញាតិញោមបងប្អូនយកខ្លួនឯងជាឧបមារឿយរឿយដែលយើងចង់រស់ណាហ្នឹងឯងភ័យខ្លាចតក់ស្លុតណាស់ចំពោះអាញាចំពោះក្តីស្លាប់អីហ្នឹងអញ្ចឹងយើងពិចារណារឿយរឿយទៅកើតមេត្តាករុណាហើយហើយមានសិលហើយឈប់ប្រព្រឹត្តបញ្ញវិរិយហើយក៏មានខ្លួនយើងជាឧបមាទាំងស្បស្បស្បតែតក់ស្លុតនឹងអាញាអញ្ចឹងយើងអាចរសារសិលបានចឹងហើយមិនមែនស្លាប់ដោយសារកម្មសិលទេណាហ្នឹងឯងចឹងអត់ទេយើងមានអីក៏ទទួលទានទៅបាយមួយចានហ្នឹងដើម្បីចិញ្ចឹមសិលដូចព្រះសង្ឃសិតតែមានបច្ចយៈសន្និសិទ្ធសិលពិចារណាបច្ច័យ4ក្នុងការប្រើប្រាស់ហ្នឹងដើម្បីប្រព្រឹត្តព្រះមច្ឆរិយៈធម៌ត្រួតត្រងនៅសីលាតិគុណនឹងឯងយើងរក្សាសិល5ហើយសមាទានឧបោសថទៀតក៏រក្សាសិល5ចាំសិល8ពាក្យចាស់ចាស់លោកថាអញ្ចឹងនឹងឯងបានបាយមួយចានមកយើងដឹងអូរស់នៅមួយថ្ងៃប៉ុណ្ណឹងនឹងឯងហើយដល់ថ្ងៃឧបោសថញាតិញោមគិតថាបាយមួយចានពេលមុនថ្ងៃត្រង់ហ្នឹងប៉ុណ្ណឹងរស់ហើយមួយថ្ងៃហ្នឹងអត់ស្លាប់អត់ស្លាប់នឹងអត់បាយទេស្លាប់នឹងអីផ្សេងទៀតទៅតាមហ្នឹងណាប៉ុន្តែថាឲ្យស្លាប់នឹងអត់បាយអត់ទេដល់អញ្ចឹងជាងអត់ប្រវាយកវល់អីទោះជាល្ងាចទៅវាឃ្លានវាអីវាសាទឹកទៅភេសជ្ជៈអីសំរុំអញ្ចឹងទៅប៉ុន្តែយើងសบายចិត្តនឹងបានរក្សាឧបោសថសិលដែលយើងបានតន់ពុទ្ធសាសនាណាណាហ្នឹងហើយមិនងាយបានជួបពុទ្ធសាសនាទេអ្វីដែលយើងអាចប្រព្រឹត្តបានយើងប្រព្រឹត្តអញ្ចឹងទៅព្រោះយើងមិនអាចបួសមានឧបនិស្ស័យពងពោះដោយព្រះសង្ឃយើងខំប្រឹងទៅតាមគរិយាហ្នឹងពីព្រោះយើងមិនអាចបានអីពីក្នុងលោកនេះទៅនោះទេហ្នឹងឯងទោះជាយើងខំប្រឹងតដាបតដួសយ៉ាងម៉េចដើម្បីរស់ទីបំផុតបរាជ័យនៅតែស្លាប់បាត់បង់ជីវិតអញ្ចឹងយើងមិនអាចយល់អីបានទេអញ្ចឹងយើងរស់នៅមួយថ្ងៃយើងសំសេចក្តីល្អជាបុណ្យកុសលរហូតដល់ទៅជាបារមីក្នុងការអប់រំអរិយមគ្គអង្គ8តែតព្រំមយាណាដើម្បីចេញចាកលោកនេះទៅកាន់ព្រះនិព្វានដូចជាអរិយសាវកដតីដែរប៉ុណ្ណាហ្នឹងហើយអញ្ចឹងការរស់របស់យើងនឹងមានប្រយោជន៍ហ្នឹងហើយដោយការយើងមានឱកាសបានជួបព្រះពុទ្ធសាសនាព្រះអង្គជាបរមគ្រូបរមសាស្តាទូលមានព្រានប្រដៅយើងល្ងងខ្លៅយើងធ្វើតាមព្រះអង្គយើងនឹងបានចេះដឹងបន្តិចម្ដងបន្តិចម្ដងនឹងបានរួចអំពីការខ្វាយខ្វល់រវល់នៅក្នុងលោកនេះដោយសារបញ្ញានឹងឯងមានការចម្រើនឡើងនឹងឯងមើលដោយភិក្ខុដែលលោកគង់ចាំរសាភ្លើងឆេះសេនាសនៈបាញ់មិញអញ្ចឹងដល់ព្រះអង្គទ្រង់ត្រាស់សម្ដែងទៅថាណាស់ហើយកំគិតអី
គឺបានដីថាកុំឲ្យខ្វាយខ្វល់កុំឲ្យកើតទុក្ខសោកចិត្តអីរឿងអ្នកស្រុកអ្នកអីបាននៅរស់ហើយបើគេស្លាប់ទៅផងហ្មេចអ្នកមានមហាសិទ្ធិគេមិនមែនចង់ស្លាប់ទេប៉ុន្តែត្រូវស្លាប់ទៅទាំងអាឡោះអាឡ័យអញ្ចឹងយើងបាននៅរស់ហើយយើងអត់ធន់យើងព្យាយាមដើម្បីបំពេញនៅអ្វីដែលជាប្រយោជន៍ជាសេចក្តីល្អអប់រំចម្រើនបញ្ញាហើយព្រះអង្គសម្ដែងពធទេសនាកាលដែលព្រះអង្គជាស្ដេចបក្សីមានបក្សីច្រើនណាស់ទៅនៅនឹងដើមឈើមួយដើមធំមែនទែនហើយមេឃហ្នឹងវាសំយ៉ងធ្លាក់មកលើទឹកហ្នឹងទឹកដល់ច្រើននៅជុំវិញការពារកំឲ្យភ្លើងឆេះព្រៃអីទៅប៉ុន្តែវាមាននាគតរាជគេខឹងគេគេថាពួកអបស័យអស់នេះវាជួអាចដាក់ខ្វាលអញគេខឹងគេអញ្ចឹងហ่ะតែអញ្ចឹងគេបណ្ដាលរិទ្ធឡើងគេថាយើងមិនអន់ថយទេគេខឹងគេកើតឡើងមានណាកំនុំកុំគួនឡើងហើយយើងនៅភូមិកំនុំនេះឲ្យកំនុំតែឈ្មោះបានហើយណាហ្នឹងហើយកំនុំតែឈ្មោះភូមិឈ្មោះវត្តចឹងទៅប៉ុន្តែពុទ្ធបរិស័ទយើងអត់មានកំនុំកុំគួនអត់មានចងពៀវរាអីទេរស់នៅដោយមេត្តាករុណាទាំងរាប់អាននឹងឯងរួបរួមគ្នាបំពេញបំកសលអញ្ចឹងឯងជើញមកអ៊ូអអញ្ចឹងនឹងឯងតែនេះហ្នឹងវាអត់អញ្ចឹងវាខឹងដល់ខឹងគេបណ្ដាលភ្លើងដោយរិតមកឆេះចេញពីទឹកនឹងមកមកទាំងទឹកខោះនោះវាទៅឲ្យដូចប្រេងទៅណាដោយរិតរបស់នេះហ្នឹងហើយព្រះបរមពុរិស័ទជាស្ដេចបក្សីហ្នឹងប្រាប់ថាភ័យកើតអំពីទីពឹងហើយម្នាលគ្នាយើងនៅបានទេហើយចេញហ្នឹងហើយសត្វខ្លះអត់ហើយចេញឆេះស្លាប់មែនទែនទៀតតែសត្វដែលហើយច្រើនណាស់ទៅតាមពុរិស័ទហ្នឹងហ្នឹងហើយព្រះអង្គទ្រង់បានប្រជុំជាដកទីដាច់បក្សីហ្នឹងដែលមកជាតថាគតហ្នឹងហើយបក្សីដតីជាពុទ្ធបរិស័ទហ្នឹងអាហ្នឹងគឺជាការសម្ដែងឲ្យឃើញថានៅក្នុងជីវិតហ្នឹងវាមានបញ្ហាផ្សេងផ្សេងអញ្ចឹងទៀតប៉ុណ្ណាចេះតែមានរឿងកើតឡើងដោយសារវាមានបញ្ញខណ្ឌវាមានជាតិវាមានជារាមរណៈហើយសត្វលោកនេះជាប់ទៅដោយវិបាករបស់កម្មកម្មណាវត្តតេលោកកោកម្មណាវត្តតេបជាឃើញទេសត្វលោកនោះវាប្រព្រឹត្តទៅតាមកម្មអញ្ចឹងកើតមកនឹងវាមិនមែនមានជារាព្យាធិមរណៈនឹងឯណាវាមានកុសលវិបាកអានឹងបានល្អទៅបានសុខទៅដល់ទៅអកុសលវិបាកមើលសំបីតែព្រះតែមានពភៈក៏ព្រះអង្គមានអកុសលវិបាកដូចជារឿងដំរីណាឡាគិរីទៅរួព្រិចព្រះអង្គរឿងខ្មាន់ធ្នូទៅរួបាញ់ព្រះអង្គរឿងភិក្ខុទេវតតពមៀលថ្មទម្លាក់លើ
ព្រះអង្គហើយក៏ត្រូវប្របាទព្រះអង្គពួងព្រះលោហិតចឹងហើយអានឹងផ្នែកខាងរូបកាយអកុសលវិបាកផ្នែកខាងសំឡេងខាងលឺសោតវិញ្ញាណលឺសំឡេងហ្នឹងផ្លូវតិចហ្នឹងគឺព្រះអង្គដាច់យាងទៅក្រុងកៅសំពីហ្នឹងក៏ត្រូវគេបន្ទោសចំពោះព្រះអង្គហ្នឹងពោលពាក្យបរោសវាចាហៅថាអកោសវត្ថុប្របានជេរបន្តិចអីផ្សេងផ្សេងទៅនៅនឹងចេតពុនហ្នឹងរឿងនេះគ្រុនដេរថៃអីឲ្យនាងចេញចាមានវិការហ្នឹងទៅចោតប្រកាន់ព្រះអង្គនៅក្នុងរឿងនាងសន្តរីអីហ្នឹងក៏ដូចគ្នាអញ្ចឹងអាហ្នឹងអកុសលវិបាកនៅក្នុងជីវិតហ្នឹងវាមានអញ្ចឹងសម្បីតែព្រះសម្មាសម្ពុទ្ធត្រង់តែព្រះអង្គមិនមានបហប្រតិយទុកតោមនោះអីទៅទេព្រោះព្រះអង្គផុតស្លាស់អំពីការជាប់ជំពាក់អំពីការប្រកែប្រកាន់នៅក្នុងលោកនេះហើយណាហ្នឹងហើយហើយព្រះបច្ចេកពុទ្ធព្រះអង្គត្រាស់ដឹងដោយព្រះអង្គឯងបំពេញបារមី2អសង្ខ័យមួយសែនកាប់មកណាប៉ុន្តែមានគាត់នោះរៀនចេះតតក្របគ្រោះដែលទៅសាកនឹងព្រះវិជ័យកពុទ្ធថាជាមនុស្សអត់ញាតអត់មិត្តធ្លាយចេញពីរុនតិជាមកខាងមករុនតិជាមកខាងបរិនិព្វានទៅហ្នឹងព្រះវិជ័យកពុទ្ធផងមើលទាំងហ្នឹងហើយវាមានទៅក្របកំភ្លើងអីណាអានេះកម្លាំងដៃដែលផ្ទាត់ក្របគ្រូហ្នឹងទាំងខ្លាំងដល់ប៉ុណ្ណឹងហ្នឹងឯងហើយព្រះវិជ័យកពុទ្ធក៏ត្រូវក្របគ្រូហ្នឹងហើយបរិនិព្វានអញ្ចឹងរឿងអកុសលវិបាកអានឹងផលរបស់អកុសលកម្មវាមានអញ្ចឹងហើយវាធ្វើឲ្យអ្នកដែលប្រព្រឹត្តនឹងបាបណាត្រូវទោសអនន្តរិយកម្មធ្ងន់ធ្ងរទៅទាំងមកចន្លោះប្រពុតហើយនឹងគឺថានៅតែក្នុងនរកហ្នឹងណាហើយបានមកកើតជាប្រែតជាអីចឹងទៅត្រូវណាទុកទោសក្រៃលែងណាស់ហ្នឹងហើយដោយដុំថ្មភ្លើងនឹងធ្លាក់មកបែកក្បាលទៅហើយកើតទៀតទៅអានឹងវិបាកកម្មដែលប្រព្រឹត្តបាណាតិបាតនឹងចំពោះព្រះវិជ័យកពុទ្ធនឹងឯងប៉ុន្តែចង់បញ្ជាក់ឲ្យឃើញថាជីវិតនឹងវាលំបាកលំបិនអញ្ចឹងយើងបានសក់ស្រួលរឿងអីអីអានឹងជាផលរបស់បុណ្យណាប៉ុន្តែយើងក៏ត្រូវពិចារណាថាមិនទៀងទាត់ផងដែរហើយខំធ្វើបុណ្យឲ្យច្រើនអញ្ចឹងទៅហ្នឹងឯងអានឹងដោយសារសទ្ធានៃពុទ្ធបរិស័ទយើងហ្នឹងបានដឹងថាសេចក្តីសុខមានការជួបជុំបុគ្គលជាទីស្រឡាញ់រស់ទទួលទានមានបានអីចឹងទៅរស់នៅ
ប្រសិទ្ធចាកជំងឺរោគគេអីហ្នឹងជាផលរបស់បុណ្យហើយប៉ុន្តែក៏យើងត្រៀមដែរយើងមិនចេះតែហួងហែងទៅក្នុងសភាពបែបហ្នឹងថាវាត្រូវតែអញ្ចឹងទេវាមានពេលដូរផ្លាស់ដោយប្របាទពេញវិសាអីមើលសោយរាជក្នុងដែនមគ្គធៈកាសីអង្គៈខែមកទៀតប៉ុន្តែដល់តែពេលបាទត្រូវឲ្យផលត្រូវជាប់គុកហើយត្រូវគេអាបាទជើងសោយបតិបង្គត់ទៅទៀតនឹងបរិជាផងមើលនឹងឯងជីវិតវាអញ្ចឹងយើងមិនអាចចេះតែថាសបាយភ្លេចខ្លួនរឿងអីទៅទេបានសុខហើយយើងខំបំពេញបុណ្យកុសលឲ្យណានៃទៅជាជាងដែលយើងវាមិនបានតន់ស្លាប់ដូចគេណាយើងរស់នៅបំពេញសេចក្តីល្អហ្នឹងឲ្យណានៃចាបំណាច់នឹងបាននៅរស់ពេលអញ្ចឹងបើយើងស្លាប់ទៅបានអីធ្វើអញ្ចឹងគឺការរស់នៅនេះយើងបូជាជីវិតដើម្បីប្រតនត្រៃពីព្រោះគុណព្រះពុទ្ធពធព្រះសង្ឃនឹងជាបច្ច័យដីគួរដល់ការបូជាដល់ក្រៃលែងណាស់ហើយយើងអាចបំពេញសេចក្តីល្អជួយដល់ប្រទេសជាតិប្រសាសនាទៅតាមសមត្ថភាពដែលយើងអាចប្រព្រឹត្តទៅបាននឹងឯងទាំងប៉ុណាហ្នឹងហើយអញ្ចឹងកាលដែលព្រះអង្គទ្រង់សម្ដែងអំពីរឿងស្ដេចបក្សីហ្នឹងណារត់ចេញអំពីដើមឈើដែលមានភ្លើងឆេះគឺលោកស្ដាប់បានត្រង់ដែលថាភ័យកើតអំពីទីពឹងនេះព្រោះថាអាងទឹកជុំវិញហ្នឹងការពារកុំឲ្យភ្លើងឆេះឥឡូវភ្លើងវាកើតពីទីពឹងអញ្ចឹងលោកស្ដាប់បានតែលោកស្ដាប់សម្រាប់សោតតាបត្តិផលអង្គហ្នឹងមើលលោកទៅគង់ចាំព្រះវស្សា3ខែបាក់លំបិន2ខែខាងចុងហើយមកទូលព្រះអង្គដល់ទៅព្រះអង្គសម្ដែងធួឲ្យស្ដាប់សម្រាប់មគ្គផលនៅពេលស្ដាប់ព្រះធួហ្នឹងព្រោះលោកយល់ដែលទីពឹងណាយើងទីពឹងដោយបញ្ញខណ្ឌដែលយើងមានសពថ្ងៃហ្នឹងឯងព្រោះណាយើងពឹងខ្លួនយើងហ្នឹងដោយសារធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់មហាភូតរូប4ហ្នឹងឯងខំទំនប់បំរុងដោយបច្ច័យ4មានសម្លៀកបំពាក់អាហារបរិភោគផ្ទះសម្បែងទីកន្លែងឆ្នាំកែរោគអីហ្នឹងទំនប់បំរុងណារហូតដល់ទៅអត់បានឲ្យទានទុកបរិភោគប្រើប្រាស់អត់បានរក្សាសិលទៀតត្រូវធ្វើកិច្ចការងារផ្សេងផ្សេងបាណាតិបាតអត្តនេតានអីអីហ្នឹងដើម្បីទំនប់បំរុងបញ្ញខណ្ឌហ្នឹងរហូតដល់មកជីវិតទៀតអត់បានធ្វើទានរសាសិលអីទំនប់បំរុងតែខណ្ឌហ្នឹងអានេះគេហៅថាចាញ់បោកចាញ់បោកបញ្ញខណ្ឌទៀតបញ្ញខណ្ឌហ្នឹងហៅមច្ចរាជមកប្លន់យកអស់ហើយយើងខំមកជីវិតមើលអត់មានបានអីចែកឋានទៅទទេទៅពុទានអត់សិលអត់ហើយមានការប្រព្រឹត្តបាបកម្មផ្សេងទៀតដោយរឿងដែលព្រះអង្គសម្ដែងអំពីតិខោទេវតតយ៉ាងតិខោលោកសន្តានាគ្នាថាទេវតតហ្នឹងណាដូចជាឈើដែលដឹកខ្មោចយ៉ាង
វាឆេះទាំងសងខាងរួចទៅអាកដាលនឹងប្រឡាក់គ្រឿងស្មោកគ្រោកទៀតហ្នឹងហើយលោកចង់បញ្ជាក់ថាទេវតាហ្នឹងមកបួសអញ្ចឹងអត់បានសម្រេចប្រយោជន៍អំពីភាពជាសាមណៈទេអត់បានសម្រេចប្រយោជន៍អីសោះមានតែការប្រព្រឹត្តបាបកម្មអនន្តរិយកម្មទៀតហើយសាបសូន្យសម្បត្តិដែលនៅជាកុហកហ្នឹងឯងព្រោះមកបួសមកបួសទៅវាអត់មានបានគ្រប់គ្រងសម្បត្តិជាកុហកហ្នឹងទេប៉ុន្តែឲ្យបានសម្រេចសម្បត្តិរបស់សាមណៈហ្នឹងណាហ្នឹងពិសេសហើយបើបានសម្រេចជាអ្នកបួសហ្នឹងទៅនិយាយអីសម្បត្តិជាកុហកហ្នឹងសម្បីតែសម្បត្តិស្ដេចចក្រហ្នឹងក៏ព្រះអង្គអត់បានប្រទានឲ្យព្រះរាហុលដែរព្រះអង្គឲ្យព្រះរាហុលបួសទៅគុណចាស់សាមណេរឃើញទេពិសេសណាស់ព្រោះបាននៅអរិយទ្រព្យព្រះអង្គអត់ឲ្យព្រះរាហុលបានសម្បត្តិស្ដេចចក្រទេបាត់ស្ដេចចក្រហ្នឹងច្រើនណាស់រតនៈ7ប្រការកំណប់ត្រប់ទាំង4ដែលមេត្តាឲ្យទៅសូមនឹងសិតតែមកយោជ4ជ្រុងអីជំរឺមកយោជទៀតពេញទៅដោយមាសប្រាក់កែវកងទៀតហើយមាន3គាវុធមាន2គាវុធមាន1គាវុធ4គីឡូ4ជ្រុងហើយជំរឺប៉ុណ្ណឹងដែរហើយពេញទៅដោយរតនៈហើយព្រះអង្គឲ្យបួសតម្លៃនៃការបួសនឹងគឺពិសេសពិសាលណាស់បានជាព្រះអង្គឲ្យព្រះសិរីបុត្រនឹងជាព្រះឧបជាឲ្យបត្រៃសរណគមនឹងអញ្ចឹងសម្បត្តិបួសនឹងថ្លៃណាស់ណាហ្នឹងហើយបើបានសម្រេចព្រះអរហន្តអត់ប្រេនិព្វានភ្លាមភ្លាមទេត្រួតត្រងព្រះអរហន្តរហូតដល់អស់វិជនបានប្រេនិព្វានបើនៅជាកុហកវិញអត់ទេគឺត្រូវតែប្រេនិព្វានដោយឆាប់ទៅហ្មងដល់ដល់បួសហើយណាអានុភាពនៃការបួសហ្នឹងត្រួតត្រងព្រះអរហន្តនៅរហូតដល់អាយុខៃការបួសហ្នឹងមានអានុភាពណាស់ហ្នឹងហើយបានយើងទំនុកបំរុងទីវត្តអារាមកុដិសាលាព្រះវិហាររបងខ្លោងទ្វារអីហ្នឹងដើម្បីប្រសង់គង់នៅជាស្រែបន់យើងបានមកធ្វើបន់ហើយបង្អោនចិត្តនឹករលឹកដល់ព្រះពុទ្ធពធัวប្រសង់ប្រសង់តាំងតែពីសម័យពុទ្ធកាលមកទៀតដែលធ្វើឲ្យយើងរីករាយក្នុងសង្កតិហ្នឹងហ្នឹងហើយហើយដល់ទៅទេវតតគឺសាបសូន្យសម្បត្តិទាំងកុហកសាបសូន្យសម្បត្តិទាំងសមណៈទៀតដូចជាអស់ដុតខ្មៅអញ្ចឹងហ្នឹងហើយព្រះដ៏មានពភៈព្រះអង្គទ្រង់ដាច់យាងមកព្រះអង្គទ្រង់បានប្រកាសសម្ដែងថាពីដើមហ្នឹងក៏សាបសូន្យសម្បត្តិទាំងពីរដែរគឺសម្បត្តិទាំងក្នុងទឹកសម្បត្តិទាំងលើគោកគឺនាំកូនទៅណែនៃសាត្រីគេមានសន្ទូចណាសន្ទូចនឹងដាក់ស្ទូចត្រីទៅហ្នឹងហើយស្រាប់តែផ្លែសន្ទូចហ្នឹងវាជាប់ទៅនឹងគល់ឈើដែលដែរទៅអីស្មានតែត្រីណាវាទាញសន្ទូចទាំងទៅអញ្ចឹងណាហ្នឹងហើយអីទឹកវាហូរអីស្មានតែត្រីទាញមកអត់មកទៀតគល់វាធំមកអូអាកូនណាបានត្រីធំហើយឯងឆាប់ទៅប្រាប់ម៉ែឯងឲ្យទៅឆ្លោះមួយគេទៅ
កំមៅដល់ពេលបានត្រីទៅគេមកសុំមើលអាណាចិត្តខាងហ្នឹងដែលធ្លាប់តែមកសុំហ្នឹងទៅឆ្លោះជាមួយគេទៅកូនហ្នឹងវឹងទៅហ្មងទៅប្រាប់ម៉ែហ្នឹងដឹកអញ្ចឹងបញ្ញត្តិបញ្ញាប់ណាតែងខ្លួនឲ្យខុសបែបបត់ណាពាក់ស្លឹកថ្នោតនឹងតិចមកខាងអីចឹងទៅធ្លាកសរងក៏មិនសមរម្យពួរកូនក៏មិនសមរម្យដើរទៅផ្ទះគេនៅចិត្តខាងគេថាម៉េចម៉េចហងឯងហ្នឹងឈួតហ៎ឥឡូវហ្នឹងហ៎ដល់អញ្ចឹងបានឱកាសណាម៉េចថាអញឈួតអីស្អីជេរគេអីចឹងទៅនាំគេទៅប្តឹងផ្ដាល់ដល់មេភូមិមេភូមិសាកសួរវិនិច្ឆ័យទៅគេឲ្យគាត់ហ្នឹងឲ្យតែទៅរួរឿងគេហ្នឹងត្រូវសងជំងឺចិត្តគេអាខ្លួនឯងហ្នឹងគឺថាគេវិនិច្ឆ័យត្រឹមត្រូវគេវិនិច្ឆ័យទៅគឺថាខ្លួនឯងហ្នឹងតុបតែងខ្លួនធ្វើអាការៈវាខុសធម្មតាអញ្ចឹងមែនដល់គេថាទៅឯងរួរឿងគេឥឡូវត្រូវសងជំងឺចិត្តគេហ្នឹងឯងឯចំណែកព្រៀននេះណាគឺថាមនុស្សទាញឯងខ្លាចដាច់ខ្សែដោះសម្លៀកបំពាក់ទុកហើយចុកតាមខ្សែហ្នឹងទៅហែលវឹងទៅទៅបុកភ្នែកហ្នឹងអាមេឈើបុកបែកភ្នែកហ្មងចឹងណាបែកភ្នែកឈឺខ្ទប់ភ្នែកឡើងមកលើគេលួចអាសពុតនឹងទៅទៀតអត់មានអាសពុតឆ្លៀកនឹងទៀតណាដល់អញ្ចឹងពវេបវានទៀតទេកាលហ្នឹងព្រះបរមពរិស័ទជារុក្ខទេវតាបានប្រកាសសេចក្តីនឹងគឺថាមានការបាត់បង់នៅសម្បត្តិទាំងលើគោកទាំងក្នុងទឹកអាក្នុងទឹកហ្នឹងគឺវាត្រូវបាត់បង់អីបែកភ្នែកហ្នឹងហើយមានបានត្រីបានអីណាហើយអាលើគោកហ្នឹងបាត់ទាំងសពុតឆ្លៀកហើយនៅផ្ទះហើយនោះត្រូវបង់ប្រាក់សងជំងឺចិត្តគេឯងទៅរួរឿងគេហ្នឹងហ្នឹងហើយដូច្នេះរឿងរ៉ាវទាំងអស់ហ្នឹងយើងស្ដាប់យើងសិក្សាទៅឃើញថាការដែលមិនបានអប់រំចិត្តនៅក្នុងធម៌របស់សប្បុរសនឹងឯងទៅហើយចាញ់បោកបញ្ញខណ្ឌហ្នឹងហ่ะគិតថាបញ្ញខណ្ឌហ្នឹងគឺថាសំខាន់ណាស់រហូតដល់ទៅថាហ៊ានឆ្លោះហ៊ានរួរឿងអីគេអញ្ចឹងទៅដើម្បីថាឲ្យខ្លួនឯងហ្នឹងបានប្រកែបានក្រាន់បើអីអញ្ចឹងណាតាមពិតមើលមានបានអីខំទំនប់ពំរងមកជីវិតទីបំផុតជារាជាធិមរណៈណាឈឺរូបកាយនឹងយើងខំទំនប់ពំរងអស់បាយសបើមកថាបាយហើយអីស្អីទៀតណាផ្ទះសំបែងទីកន្លែងចម្លៀកបំពាក់អលង្ការហើយក៏មិនណាថាអីឲ្យអត់បានទៀតណាខឹងក្រោតស្ដីតបតប៉ុន្តែទីបំផុតគេណាមហាភូតរូប4ហ្នឹងព្រះអង្គសម្ដែងថាជាអសេរពឹសជាអសេរពឹសវានាំមកនៅជំងឺរោគាហ្នឹងឯងចឹងបាន
ព្រះធម៌នឹងណែនាំឲ្យយើងអប់រំទូលមានចិត្តហ្នឹងឯងឲ្យចិត្តនឹងឯងបានល្អតទៅចិត្តនឹងបានជាឧបការៈទំនប់បំរុងដល់ទៅលោកតរៈហ្នឹងឯងរូបនេះជាលោកយៈរហូតមានតែការបែកធ្លាយទៅប៉ុន្តែបើចិត្តវិញតពីលោកយៈដល់លោកតរៈហ្មងចិត្តឲ្យតែយើងបានទំនប់បំរុងដោយតែបញ្ញាហាហាគឺបន់ធម្មាហាហាគឺធួហ្នឹងឯងអាចបានដល់លោកតរៈចូលកាន់ភូមិព្រះអរិយៈដោយការកំណត់ដឹងបញ្ញខណ្ឌហ្នឹងបញ្ញខណ្ឌហ្នឹងតែកាលណាវិបស្សនាបានកំណត់ដឹងបញ្ញខណ្ឌហ្នឹងតាមពិតជាធัวដែលកើតហើយរលត់ទៅវិញទៅតើអត់មានត្រូវការអ្វីពីលោកនេះអត់មានទៀមទាអីទាំងអស់ដោយសារមានសតិប្បដ្ឋានបដិបត្តិកំណត់ដឹងកាយវេទនាចិត្តធัวហ្នឹងទៅឃើញមានតែការកើតហើយនឹងសូន្យទៅដូច្នេះអញ្ចឹងវាត្រូវអត់មានកិលេសសភារៈដែលជាការខ្វាយខ្វល់រវល់ទៅប្រកាន់ហួងហែងចំពោះបញ្ញខណ្ឌហ្នឹងទេយើងចិត្តតែខំប្រឹងរវល់ប្រព្រឹត្តបញ្ញវរិយឆ្លោះប្រកែកតោះតេងដណ្ដើមអីគ្នាមើលដូចជាប្រពន្ធអ្នកដីសាទមិនអញ្ចឹងតាមប្តីប្រាប់ទៅខំតែឆ្លោះនឹងគេដើម្បីកុំឲ្យគេមកសុំត្រីសុំអីហ្នឹងអាហ្នឹងចុះបើយើងមិនថាជាអ្នករួត្រីរួអីទេយើងចាំជីវិតដោយត្រឹមត្រូវហើយមានបាយមានម្ហូបអីយើងហុចគ្នាធម្មតានៅភូមិនៅស្រុកអីហ្នឹងហ្នឹងណាចឹងទៅវាមានការរាប់អានគ្នាហ្នឹងហើយបានផ្លែឈើបានរបស់របរអីអីហ្នឹងនៅភូមិនៅស្រុកហ្នឹងមានកិច្ចការងារអីក៏យើងជួយគ្នាណាលើកផ្ទះអីហ្នឹងអត់មានចាំបាច់ជួលអីគេទេហ្នឹងហើយយើងធូធាក្រន់ក៏ដាំបាយចែកគ្នាប្រសាទៅខ្លះគេថាអូបាច់បាយបាច់ទឹកអីជួយរួចទៅក៏ទៅធ្វើការងាររៀងខ្លួនទៅហ្នឹងឯងអាហ្នឹងគឺថាដោយសារយើងមានសន្តានចិត្តល្អហ្នឹងជាបន់ហើយណាហ្នឹងគឺការដែលយើងមានមេត្តាករណាមានការប្រព្រឹត្តសង្គ្រោះអីចឹងអស់ហ្នឹងហើយមានសេចក្តីសុខណាហើយដល់ពេលមានបន់មានទៀននៅវត្តយើងនាំគ្នាមកជួយវត្តទៀតអញ្ចឹងអ៊ូអអញ្ចឹងហ្នឹងក៏ជាការបំពេញបន់កុសលហ្នឹងឯងហើយស្ដាប់ពធัวទៀតនាំឲ្យមានបញ្ញាទៀតបញ្ញាហ្នឹងជឿទុកចិត្តចុះរមែងនាំការប្រព្រឹត្តបរិបត្តិរបស់យើងគឺថាឲ្យរួចពីផ្លូវខុសមានតែផ្លូវត្រូវតែប៉ុណ្្នឹងទេហ្នឹងឯងអញ្ចឹងនៅក្នុងពធัวដែលខ្ញុំកណារៀបរាប់មកហ្នឹងដើម្បីបញ្ជាក់ឲ្យឃើញពីការដែលយើងបានជួបនឹងពុទ្ធសាសនាយើងមានឱកាសអប់រំចម្រើនបញ្ញាបានយល់ដឹងការពិតនៃជីវិតហ្នឹងឯងបានកំណត់ដឹងជីវិតហ្នឹងអញ្ចឹងទៅយ៉ាងគឺថាយើងមិនចេះតែប្រកែប្រកាន់ទៅនៅក្នុងអ្វីៗជុំវិញជីវិតរបស់យើងទេព្រោះយើងបានដឹងតាមសេចក្តីពិតមានបញ្ញានឹងឯងសំខាន់ជាងបានសម្បត្តិនៅក្នុងលោកហ្នឹងទានបញ្ញាហ្នឹងធ្វើឲ្យយើងមានសេចក្តីសុខហើយចេះគ្រប់គ្រាន់ជាមួយនឹងអ្វីៗទាំងអស់
នឹងឯងដោយបញ្ញានឹងជាពិសេសគឺវិបស្សនាដែលបានកំណត់ដឹងបញ្ញខណ្ឌនឹងឯងចឹងឃើញបញ្ញខណ្ឌនឹងអត់មានត្រូវការអីទេអ្វីដែលកើតអំពីបច្ច័យវាអត់ដែលមានខ្លួនឯងចាំបាច់ទៀមទាត្រូវការអីទេដូចពលឺថ្ងៃនឹងអញ្ចឹងដូចថ្ងៃបដើកូនដូចផ្លេកបន្ទោដូចអិនតនុដូចពពុះទឹកអីអញ្ចឹងមានត្រូវការអីកើតក៏កើតទៅបាត់ទៅវិញក៏បាត់ទៅបញ្ញខណ្ឌនឹងអញ្ចឹងទេតើទៀតក្រំទេថាអវិជ្ជាវាបិទបាំងធ្វើឲ្យមានតណ្ហាឧបាទានប្រកម្មអញ្ចឹងទៅនាំឲ្យខ្វល់នាំឲ្យរវល់មកសង្សារវដ្តមកតែដល់ទៅយើងបានជួបព្រះសម្មាសម្ពុទ្ធយើងមានឱកាសបានស្ដាប់ព្រះធម៌ចម្រើនបញ្ញាអញ្ចឹងពុទ្ធបរិស័ទនឹងដែលអាចស្ដាប់ព្រះធម៌ហើយបានយល់ដឹងអាវាទរបស់ព្រះអង្គរឿយរឿយទៅយើងបានស្គាល់ព្រះពុទ្ធស្គាល់ព្រះពុទ្ធច្បាស់ទៅច្បាស់ទៅយើងបានធ្វើកូនធ្វើចៅព្រះពុទ្ធនឹងឯងល្អណាស់បានជាសាវកសាវិកានៃព្រះសម្មាសម្ពុទ្ធបរមគ្រូយើងនឹងបានដោះស្រាយបញ្ហាក្នុងជីវិតនឹងរួចរាល់ឡះនឹងឯងសម្រេចនៅបរមត្តប្រយោជន៍គឺប្រយោជន៍ដែលរួចផុតចាក់ទុកទាំងពួងនឹងឯងហើយការកសាងមិនចាំបាច់ដល់ទៅព្រះវិហារដែលធំជាងគេនៅក្នុងវត្តហើយសំខាន់ជាងគេអញ្ចឹងទេទៀតសំបីតែធ្វើកត់អីចឹងក៏ក្រៃលែងណាស់ហើយសូម្បីតែក្រំតែធ្វើផ្លូវឲ្យគេដើរមិនចាំបាច់មួយគីឡូអីទេណាបរោះម្នាក់ហ្នឹងគាត់ក្រំទៅយោលលាក្បាលគោដែលវាងាប់ហើយយូរហើយនៅសល់តែលលាសស្គូសហ្នឹងយកមកដាក់នៅនឹងកឡុកមួយផ្លូវហ្នឹងវាកឡុកមកតោបកាត់លក់អីបានឲ្យគេជន់មកជើងទៅកន្លងភក់ហ្នឹងដល់ពេលគាត់ស្លាប់ទៅកើតទៅជារុក្ខទេវតាមានសេះទឹកមួយពួរសស្គុះអានិសង្ឃដែលយកលលាក្បាលតោមកដាក់ឲ្យគេជន់មកជើងទៅកន្លងភក់ហ្នឹងបានព្រោះពិបាកលោតកន្លងណាស់ហ្នឹងឯងតែស្ត្រីក្មេងតូចអីហ្នឹងក៏ឡងផុតទេប៉ុន្តែដល់បានជន់ដលាក្បាលគោហ្នឹងទៅវាឆ្លងរួចគ្រាន់តែធ្វើស្ពានប៉ុណ្្នឹងគេជន់បានមួយជើងហ្នឹងប៉ុណ្្នឹងបានសេះទឹកហើយកើតនៅក្នុងកំណើតជាទេវតាទៀតហើយបានមកជួយក្មួយខ្លួនឯងឲ្យបានរស់រៀនមានជីវិតព្រោះក្មួយហ្នឹងធ្វើចោលត្រូវគេចាប់បានប្របាទអំពសក្រៈហ្នឹងឲ្យគេយកទៅដោតនៅក្នុងបីដកបេតវត្ថុលេខ56ទៀតប៉ន្តែបានមកជួយក្មួយនឹងឯងថាអ្នកឯងរស់នៅអញ្ចឹងប្រសើរហើយអញ្ចឹងទៅបានព្រះជានឹងឆ្ងល់ថារស់នៅប្រសើរមិនរស់មិនរស់ងាប់ងាប់ទៅគេដោតទៅដោតទៅឈាមហូរខ្សោះចិត្តតែស្លាប់ហើយនឹងបានសាសងជាមួយព្រះរាជាទៅថាក្មួយខ្ញុំព្រះអង្គហ្នឹងវាធ្វើចោលមែនអាហ្នឹងដល់ពេលវាស្លាប់ទៅវាត្រូវធ្លាក់នរកដល់អញ្ចឹងបានជាទូវេបង្គំថាវារស់នៅប៉ុណ្ណឹងល្អហើយត្រឹមតែជាប់នឹងឈើដោតហ្នឹងព្រោះធ្លាក់នរកហ្នឹងវាក្រៃលែងជាង10,000រាប់ម៉ឺនដងអស់ការជាអង្វែងទៀតដល់អញ្ចឹងព្រះរាជាព្រះអង្គ
ចាប់ផ្ដើមជឿកម្មផលព្រះអង្គឲ្យគេដោះដោះបរោះនឹងចេញពីឈើអណ្ដោតជាបាលឲ្យជាទៅបរោះនឹងបានសង្វេគក្នុងជីវិតទៅបួសបានសម្រេចព្រះអរហន្តទៅហើយព្រះរាជាក៏ចាប់ផ្ដើមជឿបានទៅជួបព្រះអរហន្តស្ដាប់ពធទេសនាសម្រេចសោតាបត្តផលទៀតព្រោះហើយខ្លួនឯងហ្នឹងគឺថាបានល្អណាស់ដោយសារតែកើតនៅក្នុងកំណើតជាទេវតាហ្នឹងបានជួយគេជួយឯងហើយមើលអានិសង្ខក្រណ្ដែយល់យកលលាក្បាលគោទៅដាក់ឲ្យគេឆ្លងភក់បាក់មួយជើងទៅប៉ុណ្ណឹងគេឆ្លងរួចហើយហ្នឹងហើយហើយបើព្រះផុតជីវិញអ្នកធ្វើស្រែបានជួបព្រះវិជ័យកពុទ្ធមុនព្រះអង្គមកដល់ផ្ទះថ្វាយចង្ហាន់រួចទៅធ្វើកត់ឲ្យលោកគង់នៅមាត់ទន្លេគង់គាអស់3ខែកត់ហ្នឹងធ្វើពីកូនឈើប្រក់ស្បូវហ្នឹងអាហើយទំនប់ម្រងដាក់បាតព្រះវិជ័យកពុទ្ធជាមួយគេជាមួយឯងចឹងហើយដល់ពេលចេញវសាទៅព្រះវិជ័យកពុទ្ធត្រូវនិមន្តត្រឡប់ទៅដែនដីនៃព្រៃហែមពៀនវិញបានប្រគេនចៃវរដល់ព្រះវិជ័យកពុទ្ធបានចៃវរព្រះវិជ័យកពុទ្ធ7អង្គចឹងអានិសង្ឃប៉ុណ្ណឹងទៅកើតទេវលោកចឹងវិលវល់ក្នុងទេវលោកហើយបានជាយត់មកកើតជាកូនរបស់ព្រះនាងសមេធាព្រះនាងសមេធាទេវីក្នុងតកូលខ្សាត់ទៅទៀតណាក្នុងក្រុងមិថិលាហ្នឹងហើយព្រះនាងសមេធាហ្នឹងជាអតីតៈរបស់ឧបាសិកាវិសាខាហ្នឹងឯងជាអតីតៈជាតិរបស់ឧបាសិកាវិសាខាហ្នឹងកើតនៅក្នុងពកួរនៃព្រះអគ្គមហេសីហ្នឹងឯងចឹងហ្នឹងឯងមានព្រះនាមថាមហាបនិតិនឹងជាព្រះជាបុត្រជាដាច់គ្រប់គ្រងនគរធំអញ្ចឹងទៅចឹងហើយដល់មកជាតិចុងក្រោយកើតនៅក្នុងផត្តិយៈនគរជាកូនសេដ្ឋីនៅពេលដែលឧបាសិកាវិសាខាកសាងពពារាមហ្នឹងក្នុងរយៈកាល9ខែពពារាមហ្នឹងព្រះដ៏មានភិបព្រះអង្គទ្រង់យាងមកផត្តិយៈនគរបានប្រុសផត្តជីសិទ្ធិបុត្រនឹងឲ្យបានសម្រេចព្រះអរហន្តទៅហើយមានរិទ្ធព្រះអង្គឲ្យព្រះផត្តជីនឹងឯងសម្ដែងនៅប្រាសាទប្រាសាទកាលដែលនៅជាមហាបនិតិហ្នឹងដែលជាបុត្ររបស់ព្រះនាងសមេធាហ្នឹងសុបអិនណាទៀតប្រកទេវរាជបានឲ្យវេសកម្មទេវបុត្រនឹងមកនិមិត្តប្រាសាទកែវ7ប្រការឲ្យនៅសោយរាជក្នុងក្រុងមិថិលានឹងវេសកម្មទេវបុត្រនិមិត្តប្រាសាទឲ្យនៅទៀតហើយប្រាសាទនឹងនៅរហូតមកទៀតព្រះអង្គឲ្យផត្តជីនឹងសម្ដែងប្រាសាទនឹងផត្តជីនឹងហោះទៅកដាលទលេគង់គាហើយឲ្យប្រាសាទនឹងឯងចេញពីក្នុងបាតទលេនឹងមកហ្មងទៀតចេញមកប្រាសាទនឹងជាប់តាមប្របាទលោកចិត្តហោះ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 ទៅនឹងប្រាសាទនឹងតាំងតែពីវេសកម្មទេវបុត្រនិមិត្តឲ្យម៉េះដោយអានិសង្ឃកសាងកត់ថ្វាយព្រះវិជ័យកពុទ្ធបានកើតជាកូនស្ដាច់នឹងវេសកម្មទេវបុត្រនិមិត្តប្រាសាទនឹងហើយប្រាសាទនឹងគឺថាបានកប់បាត់ទៅក្នុងដីហើយទៅដល់បាតទលេហ៎
បសាទកែវពីប្រកាទៀតហ្នឹងហើយអានឹងគឺព្រះផុតជីកនឹងបានសម្រេចនៅសម្បត្តិលោកីសម្បត្តិលោកីនៅក្នុងទេវលោកប៉ែនបានទៅអរតនីឲ្យជាយត់មកកើតនៅក្នុងស្រុកមនុស្សណាកើតនៅក្នុងកំណើតជាមនុស្សហើយបាននិមិត្តប្រសាទឲ្យនៅហើយទីបំផុតជាតិចុងក្រោយគឺព្រះផុតជីកបានសម្រេចព្រះអរហន្តព្រមទាំងបដិសម្ពទាហើយនឹងកសាងកុដិស្វាយព្រះវិជ័យកពុទ្ធទាំងបានទាំងសម្បត្តិលោកីបានទាំងសម្បត្តិលោកតរៈហើយព្រះផុតយៈក្នុងពេលវេលាមួយសែនផែនដីមុនណាបានកសាងរបស់4មុខណាទី1គឺកសាងបលាំងព្រះទី2ក្រេធម្មាសនៈទី3កសាងផ្លិតបក់ពីលើក្រេធម្មាសនៈផ្លិតនឹងទាញខ្សែមិនយើងដាក់អគិសនីចេះទេទាញខ្សែទៅផ្លិតនឹងគេធ្វើឲ្យធ្ងន់បន្តិចមកវាបក់អំភើយអំភើយពីលើប្រសង់សំដែងធัวហ្នឹងហើយនឹងទី4គឺបានកសាងសេនាសនៈសង្ឃគឺជាការទំនុកបំរុងចា៎ទំនុកបំរុងទាំងពុទ្ធទំនុកបំរុងពធัวទំនុកបំរុងប្រសង្ឃគេថាកសាងបលាំងព្រះហ្នឹងគឺថាលើកចំកើងពុទ្ធហ៎ហើយកសាងក្រេធម្មាសនៈហើយនឹងផ្លិតបក់ហ្នឹងលើកចំកើងពធัวហើយដល់ទៅកសាងសេនាសនៈសង្ឃកុដិសាលាព្រះវិហារអីហ្នឹងអាហ្នឹងលើកចំកើងប្រសង្ឃអាហ្នឹងតាំងពីសាសនាព្រះសម្មាសម្ពុទ្ធបតមុតរៈមកសែនផែនដីមែនតាំងពីនឹងមកលោកនៅក្នុងមនុស្សលោកនិងទេវលោកហ្នឹងអត់ដែលទៅកាន់អបាយភូមិទេមកសែនផែនដីនៅតែក្នុងសុគតិភពហើយលោកកើតជាទេវតាក៏កើតពងខ្ពស់កើតជាមនុស្សក៏ពងខ្ពស់លោកកើតក្នុងបរិយាចតកូល500ជាតិចាប់តគ្នាគឺ500ជាតិកើតនៅក្នុងតកូលក្សត្ររហូតដល់តែជាតិចុងក្រោយជាផុតយៈក្នុងនគរកបិលផោះហើយព្រះអនុរុទ្ធទៅបបួលឲ្យមកបួសនំរំតែបានមកបួសហ្នឹងគឺទៅបបួលភ្លាមភ្លាមណាអញ្ចឹងគឺព្រះអនន្តផងព្រះកម្ពិលៈផងព្រះភ័ក្រគុផងព្រះឧបល័យផងវិខោទេវតតផងចេញមកបួសជាមួយគ្នាហ្នឹងចឹងហើយព្រះផុតយៈលោកក្នុងភាសាហ្នឹងលោកសម្រាប់ព្រះរហັດព្រមទាំងអភិញាបដិសម្ពទាអភិញា6បដិសម្ពទា4ហើយព្រះអង្គទ្រង់គង់នៅវត្តចេតពុនព្រះអង្គទ្រង់ស្ថាបនាឲ្យជាកំពូលលើវិខោទាំងឡាយផ្នែកខាងត្រកូលខ្ពងខ្ពស់អាហ្នឹងដោយសារអីដោយសារការទំនុកបំរុងបរតនៈត្រៃលើកតម្កើងបរតនៈត្រៃកូនប្រុសស្រីទំនុកបំរុងមេដាបៃតាពុទ្ធបរិស័ទទំនុកបំរុងពុទ្ធពធុវសង្ឃបាននៅក្នុងតកូលពងខ្ពស់ហើយបានសម្រេចលោកកតរៈសម្បត្តិដល់នៅព្រះនិព្វានរួចផុតចាកទុកទៀតអានឹងឲ្យពុទ្ធបរិស័ទនឹងយល់ដឹងអំពីពុទ្ធពធុវសង្ឃនឹងអញ្ចឹងខ្ញុំកណារៀបរាប់សេចក្តីនៃពធុបាន1ម៉ោងចឹងហើយពេលវេលាក៏សំគូម៉ោង10ជាងហើយចឹងក៏បានទុកដាក់ប្រពុជាពធុទេសនាចូលរួមក្នុងកសាងដំបូលព្រះវិហារទាំងបានបណ្ណាមានចំនួនមានលេខអីទេបណ្ណាទាំងកសាង
ដំបូលព្រះវិហារតែមានទេមានទេមានបុកសរុបទៅបានប្រមាណហើយណែអីណែបាទិកាជួនស្រីបុជាពធមក100,000ចឹងអាហ្នឹងហើយញើតាមអង្គប្រុសមកហើយពុទ្ធបរិស័ទ71,500ទៀតហើយបាសកចន្ទកំបាទិកាគិនចន្ទានិងកូនចៅ$50បាសកតលនាងបាទិកាគ្រាលធីយ៉ា$10បាទិកាជាសនាវី$10អញ្ចឹងវាត្រូវបានណែ28,000 38,000 45,000នេះបាន45,000ហើយថ្ងៃពុទ្ធបរិស័ទជើញពីភ្នំពេញបាន45ហើយបោកចូលណាបោកចូលមួយញាតញោមទៅប្រហែលអានឹងប្រហែល27,000 27,000នឹង45វា72ហើយចុះនៅណា50,000ទៀត72នឹង50,000 122ហ្នឹងហើយអូបានច្រើនណាស់បាន120,000ណាគណៈបូកបូកបញ្ចូលគ្នាទៅណាប្រាក់ណាណៃដាក់បញ្ចូលទៅ120,000ហ្នឹងហើយហើយខ្ញុំគណៈបន្ថែមទៀតទៅបន្ថែម300,000ទៀតទៅបាន150ណា150ហ្នឹងហើយហើយថែម50ទៀតទៅវាបាន2,000,000ហ្នឹងហើយអញ្ចឹង150វាដូចតេតើពេកអញ្ចឹងថែម5ទៀតហ្នឹងហើយអញ្ចឹងថែម80,200 ដុល្លារហ្នឹងហើយសរុបទៅបាន2,000,000ទាំង2,000,000រៀលចូលកសាងដំបូលព្រះវិហារនឹងឯងដោយក្តីជ្រះថ្លាទៀនសូមប្រកាសណាពុនចាស់ញាតិញោមពុទ្ធបរិស័ទឯប្រុសទាំងអស់ជ្រះថ្លាត្រេកអរក្នុងការសន្សំបុណ្យទៀននឹងឯងការសន្សំបុណ្យនាំមកនៅសេចក្តីសុខណាទៀនណាសូមអនុមោទនីនឹងឯងសូមឲ្យពុទ្ធបរិស័ទទាំងអស់ប្រកាសណាពុនចាស់គ្រប់រងណាគ្រប់គ្រងអភិបាលខេត្តរសានៅព្រះពុទ្ធសាសនាហើយពុទ្ធបរិស័ទបាសកបាទិកាយើងក៏បានត្រួតត្រងព្រះសាសនាបានជាឧបនិស្ស័យដោយទេនុឧបនិស្ស័យសៃឡូឧបនិស្ស័យភាវនុឧបនិស្ស័យទាំងនឹងឯងយើងបាននៅរស់ហើយចិត្តខំសំបន់ទៅទីបំផុតគឺថាបានកំណត់ដឹងបញ្ញខណ្ឌនឹងឯងទាំងអស់ទុកអស់កង្វល់ដោយសារការកំណត់ដឹងបញ្ញខណ្ឌនឹងហើយក៏បានរួចផុតចាក់ទុកចំពោះទាំងការសម្ដែងពធក៏សំគួរដែលនៅពេលវេលាត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងទុក្ខបតាចាណិនតំថាភេយានតំតាចាណិនភេយាសោបតតាចាណិនសោកាហំតសតេបេបាលិណោសតទាំងឡាយទាំងពួងអាចដើរហើយនៅសេចក្តីទុកសូមហើយជាសត្វបានសេចក្តីទុកទៅដើរដើរហើយនៅភ័យសូមហើយជាសត្វបាត់ភ័យទៅដើរដើរហើយនៅសេចក្តីសោកសូមហើយជាសត្វបាត់សេចក្តីសោក
កិច្ចការងារជាប្រយោជន៍សម្រាប់ត្រហោះក៏អាចបំពេញបានអញ្ចឹងបោសិទ្ធិសិលអីចឹងទៅអញ្ចឹងស្នាមហ្នឹងហើយហើយដល់ទៅចូលកម្មភ្នោះអានឹងគឺថាលះបង់ប្រយោជន៍របស់ត្រហោះគេត្រូវឲ្យសម្រេចប្រយោជន៍ក្នុងភ្នោះហ្នឹងហើយមិនមែនថាដល់ទៅពេលបួសហើយមិនបានសម្រេចប្រយោជន៍ក្នុងភ្នោះអញ្ចឹងអាចថានឹងបានសម្រេចប្រយោជន៍កុហកដែរគឺអត់ទេណាពីព្រោះលះបង់ប្រយោជន៍កុហកទៅក្នុងភ្នោះអញ្ចឹងតល់តែប្រតិបត្តិប្រយោជន៍ក្នុងភ្នោះនឹងឯងដែលជាប្រយោជន៍ឧត្តមឧត្តមពុំខ្ពស់នឹងឯងអញ្ចឹងហើយដល់ទៅมันបានសម្រាប់ប្រយោជន៍ក្នុងភ្នោះដោយជាភិក្ខុទេវតតនឹងភិក្ខុទាំងឡាយលោកសន្តានាគ្នាថាដោយជាអង្កត់អស់ដែលដុតសាកសពឬឆេះទាំងសងខាងហើយត្រាំកដាលនឹងបលៈគ្រឿងស្មោកគ្រោកទៀតឬប្រើការអត់បានព្រះរាមវិភាគព្រះអង្គទ្រង់សម្ដែងអំពីការបាត់បង់នៅប្រយោជន៍ទាំងពីរហ្នឹងជាភិក្ខុទេវតតហ្នឹងប្រយោជន៍ជាក្រហោះដែលនឹងត្រូវបានដោយជាការគ្រប់គ្រងក្នុងទីកន្លែងផ្ទះសំបែងហើយទៅគ្រាវះឬក៏ជាការគ្រប់គ្រងជាជាថៃជាខ្សាត់អីអីចឹងទៅអានឹងហៅថាប្រយោជន៍ក្នុងរហ័សហ្នឹងពលទានសាសិលសមាទានបោសុតទៅមានទ្រព្យបានឲ្យទានបានធ្វើការសង្គ្រោះអីតាមរហ័សហ្នឹងចឹងទៅណាហើយដល់ទៅវិខោទេវតនលោកបានមកបួសចឹងវាត្រូវមិនបាននៅប្រយោជន៍របស់កុហកហើយដល់ទៅប្រយោជន៍ក្នុងភ្នោះគឺអត់ទៀតកណាហើយព្រះអង្គទ្រង់សម្ដែងវិជាដកវិខោទេវតនឹងធ្លាប់ជាព្រាមអ្នកនិសាទទៅស្ទូចត្រីជាមួយកូនប្រុសម្នាក់កណាទៅទៅធ្វើឲ្យអាផ្លែស្ទូចនឹងវាជាប់ទៅនឹងគល់ឈើវាចិត្តកលកលតាមទឹកទៅណាទឹកវាហូរនោះដល់ចឹងវាតាក់ផ្លែស្ទូចនឹងទៅឯនេះស្មានត្រីចាប់ទាញមកទាញអត់មកអូត្រីធំសបើមកណាត្រីធំសបើណាអាកូនឯងឆាប់ទៅប្រាប់ម៉ែឯងណាឲ្យម៉ែខ្លួនឯងនឹងទៅឆ្លោះជាមួយអ្នកចិត្តខាងទៅហ្នឹងហើយកុំឲ្យគេមកសុំត្រីយើងហ្នឹងហើយកូននឹងបាក់ពុកវឹងទៅហ្នឹងហើយទៅដល់ប្រាប់ម៉ែពុកបានត្រីធំមកហើយឲ្យម៉ែឯងទៅឆ្លោះជាមួយណាដែលចេះទៅមកសុំត្រីហ្នឹងឲ្យតែឃើញយើងបានហ្នឹងមកសុំអាអញ្ចឹងពុកឲ្យម៉ែឯងទៅរស់រឿងគេទៅកុំឲ្យគេមកសុំអញ្ចឹងម៉ែលឺអញ្ចឹងក៏ចាត់ការហ្មងពាក្យផ្លឹកជា
ដោយធៀងអាស្រឹកថ្នោតណាពាក់ម្ខាងអញ្ចឹងទៅប្រឡាក់មុខមាត់ហើយឆ្លៀអីហ្នឹងមិនសមរម្យពួកកូនហ្នឹងក៏មិនត្រឹមត្រូវធ្វើមុខកំមើដើរទៅផ្ទះដែលប្រងរួរឿងគេហ្នឹងហើយដល់នោះគេថាម៉េចហ្នឹងឯងហងឯងហ្នឹងវាឈួតណានៅហ្នឹងហើយដល់លើគេថាអញ្ចឹងមកបានឱកាសហ្មងឈួតតែអញទៅហើយមកថាអញឈួតអីអីណាឆ្លោះគេហ្មងហើយធ្វើជាប្តឹងគេទៀតទៅប្តឹងមេភូមិទៀតណាថាដល់នឹងថាខ្ញុំឈួតអីអីអញ្ចឹងទៅមេភូមិវិនិច្ឆ័យសួរចុះសួរឡើងទៅថាឯងមកទីជាអ្នកបង្ករឿងមុនអញ្ចឹងគេឲ្យសងជំងឺចិត្តអ្នកចិត្តខាងនឹងទៀតណាហើយនិយាយទីប្តីឯណេះអត់ហ៊ានទាញខ្លាំងឯងខ្លាចដាច់ខ្សែសន្ទូចដោះសពុតទុកនៅនឹងមាត់កំពង់ហ្នឹងឲ្យចប់តាមខ្សែទៅខំប្រឹងហែលទៅតោងទាញអាខ្សែហ្នឹងទៅទៅបុកភ្នែកអាគល់ឈើខ្វាក់ភ្នែកប៉ុណ្ណាហើយឡើងមកវិញទៅរួចសពុតឆ្លៀកអត់មានសពុតទៀតគេលួចបាត់ទៀតមកផ្លេតហ្នឹងគេលួចអាសពុតហ្នឹងបាត់ទៀតបានព្រះព្រះពុរិស័ទកើតជារុក្ខទេវតានឹងបានមកពោលប្រកាសអំពីហេតុការនឹងឯងចឹងនឹងឯងដែលជាអ្នកត្រូវវិន័យនៅប្រយោជន៍ទាំងពីរគឺប្រយោជន៍ទាំងក្នុងទឹកទាំងលើគោកនឹងត្រូវបាត់បង់អស់នឹងឯងហើយព្រះអង្គទ្រង់សម្ដែងដែរជាដកនឹងចឹងរឿងរ៉ាវបន្តិចនឹងគឺឲ្យឃើញថាការដែលធ្លាប់ជួបប្រទេសនៅរឿងវិន័យរឿងបាត់បង់នៅប្រយោជន៍ហ្នឹងហើយយើងសិក្សាទៅម្យ៉ាងយល់ដល់ឧបនិស្ស័យក្នុងចិត្តសន្តានដែលធ្លាប់សន្សំអាការដែលមិនល្អហ្នឹងមកហើយជាជំរឿទៅគឺយើងសិក្សាទៅឃើញថាការដែលនៅលំងយើងទាំងអស់គ្នាហ្នឹងក៏អញ្ចឹងមានការប្រកម្មបញ្ញខណ្ឌនឹងប្រព្រឹត្តទៅដើម្បីហួងហែងហ្នឹងហើយខំប្រឹងទៅមេសាទៅទៅធ្វើជាព្រៀមទៅដើម្បីថាចិញ្ចឹមជីវិតនឹងសម្រាប់សត្វណាប្រព្រឹត្តអត្តនេតានអីផ្សេងផ្សេងនឹងដើម្បីឲ្យខ្លួនឯងបានរស់នៅអត់បានគិតអំពីសត្វទាំងឡាយនឹងទេដែលត្រូវបាត់បង់ជីវិតហ្នឹងហើយហើយវាមានបានអីមកខ្លួនឯងដែលខំប្រឹងដើម្បីឲ្យបានរស់ហ្នឹងវាមានបានអីបើរស់នៅដើម្បីចិញ្ចឹមសិលដើម្បីទៅប្រតិធោអប់រំចម្រើនបញ្ញាអានឹងការរស់នឹងមានប្រយោជន៍ក្នុងការអប់រំសន្សំបណ្ឌបារមីសាងនៅព្រហ្មយានប៉ុណ្ណាសាងនៅព្រហ្មយានដើម្បីបានចិញ្ចាអំពីលោកនេះហ្នឹងឯងអានឹងការរស់នៅមួយថ្ងៃមួយថ្ងៃហ្នឹងត្រូវកំណត់ដឹងព្រំដែននៃបច្ច័យ4ក្នុងការប្រើប្រាស់នឹងព្រះអង្គទ្រង់ណាសម្ដែងក្នុងការប្រើប្រាស់បច្ច័យ4ហ្នឹងអញ្ចឹង
្នុងការជ្រោមជ្រែងកុសលធម៌ហើយត្រួតត្រងពុទ្ធសាសនាផងចាំតែហើយប៉ុន្តែដល់ទៅវាអត់មានការចេះដឹងវាប្រកាន់ខ្លួនឯងហ្នឹងហើយទៅឆ្លោះតោះតេងអីនឹងគេឯងទៀតប៉ុណ្ណាចោមធនុំគុំគួនទៅស្អប់ទៅអីទៅដោយព្រះព្រមបរិស័ទក្នុងកាលនោះកើតជាក្អែកក្នុងការកជាដកហ្នឹងមានក្អែក2ដោយឡែកណាដោយឡែកផ្សេងពីភូមិនៃព្រះបរិស័ទណាហ្នឹងឯងផ្ដើមដោយសារក្អែក2ហ្នឹងគេនៅនឹងផ្លូវហ្នឹងហើយបារោហិតគាត់ស្លៀកពាក់ស្អាតបាតដើម្បីចូលទៅកលព្រះជាព្រឹកឡើងនឹងឯងតាប់តែក្អែកមួយនិយាយប្រាប់គ្នាគេនៅក្បែរនឹងគេថាអើយអញចង់ជួអាចដាក់ក្បាលតានោះដល់ហ្នឹងនិយាយអញ្ចឹងឃើញក្បាលប្រោហិតនឹងទៅពេកណាខ្មើទៅវាចង់ហ្មងក្អែកមួយទៀតគេថាកុំកុំចង់លួលេងកុំបង្ករឿងជាមួយនឹងអិសរជនណាបាទនេះថៃត្រមបាននេះឃើញតារោហិតនឹងដើមកម្មមកចិត្តនឹងត្រមបាននេះឃើញក្បាលចង់ឲ្យជួអាចដល់ណាអញ្ចឹងក្អែកមួយគេថាការដែលបង្ករឿងជាមួយនឹងអិសរជននឹងណាមានផលមិនល្អទេណាបើណែឯងប្រព្រឹត្តគង់តែនឹងដឹងទេហើយក៏ហើចេញទៅកាយមួយហ្នឹងអត់ហើទៅវាចង់មែនទេហ្មងប្រៅហេតុហ្នឹងដើរមកកាយហ្នឹងវាទៅសេរីចំពីលើនឹងដាក់ប៉កមកហើយប៉កមកវាដឹងថាប្រៅហេតុហ្នឹងងើបមើលដាក់មួយទៀតចំដើរមកទៀតអញ្ចឹងទៅមើលកាយហ្នឹងវាចង់ចឹងដែរចង់លេងអញ្ចឹងមកហើយប្រៅហេតុហ្នឹងគុំកុំដល់ណាក្អែកហើយចូលទៅកលព្រះជាអីអីទៅមានកាលមួយនោះអ្នកធ្វើស្រែហ្នឹងហាលស្រូវហើយប្រពេវាមកស៊ីស្រូវម្ដងទីដងដេញទៅដល់វាមិនចេះទៅសោះចឹងទៅក៏រៀបចំយកព្រេងដាត់ជះទៅលើប្រពេហ្នឹងពេហ្នឹងវាលលាក់ឆេះរោមរត់ទៅទៅដោះនៅជាងផ្ទះស្បូវឆេះផ្ទះស្បូវវារៀលទៅដល់រោមដំរីហើយឆេះលលាក់ខ្នងដំរីពេញនឹងឯងដំរីព្រះជារាប់សន្ធឹកដល់អញ្ចឹងត្រូវព្យាបាលតំបៅដំរីហ្នឹងវាក្រជាវាអត់ជាឲ្យសួរប្រៅហេតុប្រហែលទៅក្រាបទូលខ្លាញ់ក្អែកនឹងឯងចឹងដល់ពេលដែលត្រូវសងសឹកហ่ะរាជាបានចាប់ចែងឲ្យគេទៅបាញ់ក្អែកមកវិនាសបើមទៅហើយរួខ្លាញ់ក្អែកឯណាមកវាអត់មានណាមានស្អីសាច់សាច់អីចឹងវា
្រោហិតហ្នឹងចេះតែថាទៅឲ្យតែក្អែកងាប់ហ្នឹងណាកណ្ដុំគុំស្អប់ហ្នឹងបានស្ដាច់ក្អែកពោធិសត្វមានបរិស័ទច្រើនរាប់ម៉ឺនទៀតដឹងរឿងកោតចៅនឹងប្រាប់ចឹងទៅក៏គិតថាណាក្រៅពីយើងអត់មានអ្នកណាជួយញាតិរបស់យើងបានទេណាចឹងក៏បានលួបហើចូលមកក្នុងព្រះរំរាជវាំងចូលទៅក្នុងទីកន្លែងប្រជុំរបស់ស្ដេចពីឃើញគេចាប់បានណាឯព្រះរាជាក៏ទាត់ឃើញដែរហាមឃាត់មិនឲ្យធ្វើអីក្អែកនឹងទេហើយបានឱកាសណាពោធិសត្វហ្នឹងក៏ពោលជាភាសាមនុស្សជាមួយនឹងព្រះរាជានឹងឯងចឹងទៅណានឹងបានថាក្រៅអំពីពោធិសត្វហ្នឹងអត់មានអ្នកណាជួយពួកក្អែកបានហ្នឹងដោយសារថាវាអត់បានចេះនិយាយជាមួយនឹងព្រះរាជាហ្នឹងហើយពោធិសត្វមានឱកាសបានមកនិយាយពីរឿងក្អែកហ្នឹងមានប្រកដីភ័យខ្លាចតក់ស្លុតផ្អើលចឹងទៅហើយក្អែកហ្នឹងវាអត់មានខ្លាំងរាវខ្លាំងក្អែកហ្នឹងទេចាំទៅទូលព្រះរាជាទៅហើយក៏សម្ដែងព្រះធម៌ទៀតព្រះរាជាឮសូរក្អែកសម្ដែងធម៌ពីរោះជ្រះថ្លាព្រះអនន្តចឹងជាព្រះរាជាក្នុងកាលហ្នឹងហ្នឹងហើយហើយសម្លេងឮច្បាស់ទេចឹងណាណាឮច្បាស់ហ្នឹងហើយច្បាស់ល្អគឺត្រឹមតែមាត់ខ្ញុំទៅនៅឆ្ងាយទៀតនេះតិចហ្នឹងហើយហ្នឹងហើយអត់ទេច្បាស់ល្អដល់ចឹងទៅព្រះរាជាក៏ចាប់ចែងឲ្យគេឈប់បាញ់ក្អែកទៅរត់ឆ្នាំរត់អីផ្សេងវិញទៅហ្នឹងហើយរឿងហ្នឹងក៏ប៉ុណ្ណឹងទៅប៉ុន្តែយើងសិក្សាទៅយើងឃើញមានចំណុចណាសំខាន់សំខាន់ក្នុងពជាដកហ្នឹងម្យ៉ាងពាក្យរបស់ក្អែកហ្នឹងឯងកុំឲ្យលួលេងកុំឲ្យបង្ករឿងជាមួយនឹងឥសរជននាំរឿងមិនល្អហ្នឹងឯងមិនចំពោះតែខ្លួនឯងទេដល់ពួកក្អែកតៃច្រើនទៀតគេត្រូវវិនិច្ឆ័យអាហ្នឹងមួយរឿងដែលយើងក្រន់តែយល់ចងចាំទុកចឹងទៅចឹងប៉ុណ្ណាពេលខ្លះក៏ជាប្រយោជន៍ហ្នឹងហើយក្នុងជីវិតរស់នៅចឹងផងដែរហើយជាសំខាន់គឺមួយរឿងទៀតដែលយើងយល់ដល់ជីវិតរស់នៅជាទូទៅមិនចំពោះតែបរោហិតទេប៉ុណ្ណាតេតងទៅនឹងអកុសលវិបាកនៃជីវិតរបស់យើងនឹងដែលយើងអត់បាននឹករលឹកដល់អកុសលវិបាកនឹងដល់តែអត់បាននឹករលឹកដល់អកុសលវិបាកប៉ុណ្ណាយើងតែងតែមាន
កនុំគុំគួនចឹងទៅដូចជាប្រោហិតស្អប់ទៅរកសតតីរកអ្នកតតីអីអីចឹងទៅចឹងដោយការស្អប់ដោយការតោះចិត្តហ្នឹងឯងហើយហ្នឹងជាទូទៅគ្រប់រឿងទាំងអស់ចឹងណាជាទូទៅយើងច្រើនតែបង្អោនចិត្តទៅខឹងក្រោធអ្នករតីថាអ្នករតីហ្នឹងបានស្ដីឲ្យអញអ្នករតីហ្នឹងបានមើលងាយអញអ្នករតីហ្នឹងបាននិយាយអាក្រក់ពីអញអ្នករតីហ្នឹងបានផ្ចាញ់ផ្ចាលអញបានប្រហាអញបានជួទ្រព្យសម្បត្តិរបស់អញអីអីចឹងអាកោឆេម៉ង់អវៈធិម៉ង់អជីនីម៉ង់អាហាសិមេហ្នឹងគិតចឹងឯងដែលពីវរៈនៃបុគ្គលហ្នឹងគឺមិនស្ងប់រងាប់ឡើយក៏ណាពីវរៈមិនស្ងប់រងាប់ទេហ្នឹងឯងបាត់បន្ថយតិចបាននេះមាននៅណាហ្នឹងឯងថយសំឡេងតិចទៀតបន្ថយវលេងហ្នឹងឯងណាវាធ្លាប់ទៅធ្លាប់ដាក់មាត់នឹងប្រវែងណាទីមីក្រូហ្វូននោះដែលខុសត្រឡប់ណាវាអត់ស្អាតស្រួលទៀតហ្នឹងឯងប៉ណ្ណឹងល្អហ្នឹងឯងស្អែកប៉ណ្ណឹងទៀតណាហ្នឹងឯងល្អស្រួលវាអត់ស្អាតហឹងហើយសំឡេងចិត្តអាមីក្រូហ្វូនហ្នឹងវាបានលឺច្បាស់មកក្នុងមញ្ញេក្នុងប្រដាប់ថតនឹងផងទៀតកណ្ណាវាអត់ទំពួងណាក្នុងសំឡេងថតហ្នឹងឯងហើយប្រកេនគុណចាស់ជូនញាតិញោមបានពិចារណាទីការពិតនៃជីវិតបងប្អូនស្រីប្រុសទាំងអស់គឺអាចស្ដាប់យល់បានឲ្យតាំងចិត្តស្ដាប់គឺថាវាមានអង្គនៃការស្ដាប់ទាំងយោនិសោមអ្នកសិកាហ្នឹងឯងអញ្ចឹងបានទៅម្ដែងកន្លែងផ្សេងផ្សេងគឺគាត់មិនបានវឹកហាត់អប់រំក្នុងការស្ដាប់គាត់អត់បានឃើញប្រយោជន៍នៃការស្ដាប់នឹងគាត់ដឹងតែថាបានបំអីចឹងទៅឮអញ្ចឹងទៅហ្នឹងហើយដល់អញ្ចឹងធ្វើនេះធ្វើនោះសឹកគ្នានិយាយគ្នាអីអីចឹងទៅអាហ្នឹងគឺដឹងតែស្ដាប់មិនបានហើយហើយអ្នកសំដែងហ្នឹងគឺនិយាយមួយម៉ាត់មួយម៉ាត់មួយមុខមួយមុខហ្នឹងគឺចង់ឲ្យអ្នកស្ដាប់ហ្នឹងបានយល់នឹងឯងទាំងដូច្នេះគឺថា 100% ហ្មងទាំងដាប់ពធួរតល់តែយកចិត្តទុកដាក់ស្ដាប់នឹងឯងហើយពធួរសំដែងអរតនីក្លឹមសាក្នុងបត្រៃបៃដកពុទ្ធដីកាណាទាំងយើងស្ដាប់យើងសិក្សានឹងបានពីរោះហើយសบายចិត្តនឹងស្ដាប់នឹងគឺមិនមែនជាពាក្យត្រូវបត្រៃបីដកការតែងការនិពន្ធអីផ្សេងទេគឺក្នុងអត្តន័យពុទ្ធដីកាតេតួងទៅក្នុងបត្រៃបីដកហ្នឹងហើយព្រះអត្តកថាហ្នឹងបញ្ជុលអញ្ចឹងទៅឲ្យយើងជុលក្នុងខ្លឹមសារនៃពុទ្ធសាសនាហ្នឹងដូចជាជីវិតប្រដីយើងមានរឿងអីដែលឲ្យតោះចិត្តនឹងអ្នកដតីសិតតែឆ្លងកាត់បញ្ញាទ្វារវិថីចិត្ត
អាហ្នឹងឲ្យញាតិញោមយល់តែខ្ញុំកណាចង់គេគុណចាស់ជូនញាតិញោមហ្នឹងឲ្យបានមានការសិក្សាតាមរយៈនៃសតិប្បដ្ឋានហ្នឹងគឺយើងស្ដាប់រឿយរឿយមកចិត្តស្ដាប់ទៀតទៅអាចនឹងយល់បានណាវាត្រូវឆ្លងកាត់ការឃើញរូបឬសំឡេងធំក្លិនដឹងរសដឹងថតថាពៈហ្នឹងបានអាចដឹងរឿងថាអ្នកដតីហ្នឹងស្ដីថាពោលមូលបង្កាច់បង្ខូចយ៉ាងណាណាមកលើយើងហ្នឹងឬក៏អកប្បកិរិយារបស់អ្នកដតីហ្នឹងធ្វើអីហ្នឹងបើវាអត់ឆ្លងកាត់ការឃើញរូបទេធ្វើម៉េចយើងដឹងរឿងថាអ្នកដតីហ្នឹងធ្វើអញ្ចឹងបើថាយើងមិនឃើញអ្នកដតីនិយាយប្រាប់ក៏វាត្រូវឆ្លងកាត់អាសោតតទ្វារវិភ័យចិត្តនេះដែរហើយយើងត្រូវយល់ថាតែកាលណាវាឆ្លងកាត់តាមភ្នែកជាជាជាមកកណ្ដាប់កាយហើយណាបញ្ញាវិញ្ញាណហ្នឹងវាជាវិបាកនេះជាវិបាករបស់កម្មហ្នឹងហើយដូច្នេះវាមិនមែនអ្នកដតីណាធ្វើឲ្យទេការឃើញការលឺធំក្លិនដឹងរស់ដឹងថាថាពៈហ្នឹងគ្រប់អង្គគ្រប់គ្នារៀងរៀងខ្លួនហ្នឹងគឺត្រូវអាស្រ័យកម្មជាបច្ច័យបានចក្ខុវិញ្ញាណហ្នឹងកើតឡើងហ្នឹងហើយយើងនិយាយដោយចំពោះអកុសលវិបាកពីព្រោះវាច្រើនតែមានរឿងយើងខឹងយើងក្រោតយើងស្អប់យើងគុំទៅដូចជាបរោហិតដែលគុំជាមួយពួកក្អែកហ្នឹងអញ្ចឹងហើយក្អែកតែមួយក៏គុំដល់ក្អែកទាំងអស់ហ្នឹងអញ្ចឹងទៅហ្នឹងហើយប៉ុន្តែតាមពិតដែលវាមានក្អែកតន្ទោបងលិមួកដាក់ក្បាលគាត់ហ្នឹងឃើញទេបើវាមិនមែនជាអកុសលវិបាកទេវាជាស្អីទៅវិញហើយយើងធ្លាប់ស្ដាប់ដឹងហើយថាវាជាអកុសលវិបាកប៉ុន្តែធัวមែនការយល់ដឹងរបស់យើងនឹងជាប់សពគ្រប់ទេនៅមានជំរឿតទៅទៀតណាហ្នឹងហើយគឺទោះជាយើងដឹងថាជាវិបាកក៏ប៉ុន្តែវាស្ថិតនៅក្នុងមានខ្លួនយើងទទួលវិបាករបស់កម្មតាក់ទងទៅនឹងអ្នកដតីធ្វើអីអីឲ្យយើងអីចឹងទៅទៀតណាអានឹងបញ្ញាហ្នឹងគឺថាដោះស្រាយល្អិតល្អន់ទៅក្នុងការពិតហ្នឹងកំចាត់បង់នៅមិឆាទិដ្ឋិគឺការយល់ខុសហ្នឹងឯងតលតែអស់អំពីសន្តានទៀតដូច្នេះគឺគ្រប់ពេលវេលាទាំងអស់ទៀតណានៅក្នុងផ្ទះក៏ដោយតាមផ្លូវក៏ដោយនៅទីណាក៏ដែរគឺវាមិនអាចថាមានតែអ្នកដតីនឹងដែលមកធ្វើអីឲ្យយើងកើតការផ្ទោះចិត្តនឹងទៅហើយវាជាកំហុសរបស់អ្នកដតីអានឹងបានដេកថាវាអត់មានសតិប្បដ្ឋានរលឹកអត់មានសតិរលឹកឲ្យដឹងបានថាការឃើញនឹងវាជាវិបាករបស់កម្មវាត្រូវឆ្លងកាត់ការឃើញនឹងបានវាមានមโนទ្វារវិថីចិត្តដឹងរឿងវាត្រូវឆ្លងកាត់ការលឺនេះគឺណាដូច្នេះវាមិនមានអ្នកដតីអីត្រូវធ្វើស្អីស្អីឲ្យយើងទេក្នុងរឿងដូចចិត្តដែលគិតទៅនៅក្នុងរឿងហ្នឹងណាគឺណាដោយបរមត្ថវាមានតែចិត្តដែលគិតរឿងហ្នឹងឯងចឹងឯចំណែងតាម
បញ្ញាទ្វាវាជាវិបាករបស់កម្មកើតឡើងហ្នឹងឯងអ្នកដតីមិនសរសើរអ្នកដតីនឹងមិនគោរពមិនអឺអើមិនរាប់អានមិនហៅរោគអីអីហ្នឹងបើវាអត់ឆ្លងកាត់តាមបញ្ញាទ្វាទេធ្វើម៉េចដឹងរឿងហ្នឹងវាមានរឿងនឹងមកពីណាវាតេតងទៅនឹងវិបាកកម្មដែលកើតតាមបញ្ញាទ្វានេះឯងហើយតើកាលណាវិបាកកម្មកើតឡើងហើយរឿងគេឬរឿងយើងអាហ្នឹងតែយើងនិយាយសន្និមត់យើងគេនឹងឲ្យស្ដាប់គ្នាបានសិនណាកុំឲ្យយើងចេះតែសម្រុកទៅដាក់ទោសទៅក្នុងអ្នកដតីនឹងខ្លួនឯងអត់មានណាកន្លែងណាដែលនឹងថាឲ្យកំណត់ដឹងជាការពិតនៃជីវិតដែលវាមានជាវិបាកាធម្មានេះពួកធัวជាវិបាកនេះដល់អត់បានកំណត់ដឹងអញ្ចឹងវាសម្រុកទៅដាក់ទោសកំហុសលើអ្នកដតីគឺអ្នកដតីនឹងឯងប្រព្រឹត្តស្អីស្អីស្អីនឹងឯងដែលឲ្យខឹងឲ្យក្រោធឲ្យស្អប់ស្អប់គ្រប់ទាំងអស់ក៏ប៉ុន្តែបើអត់មានបញ្ញាទ្វារវិថីទេណាអត់មានអ្នកណាមកស្ដីឲ្យយើងទេអត់មានអ្នកណាមកថាអាក្រក់បង្កាច់បង្ខូចឲ្យយើងទេពីព្រោះរឿងទាំងអស់នេះវាជារឿងដែលមនោទ្វារវិថីចិត្តគិតប៉ុន្តែដែលវាគិតទៅបានវាត្រូវបន្តពីបញ្ញាទ្វារមកមើលតាមសតិប្បដ្ឋានដែលធ្វើឲ្យពុទ្ធបរិស័ទនឹងយល់ដឹងសច្ចធម៌នឹងអស្ចារ្យប៉ុណ្ណឹងដល់តែថាបើវាអត់មានវិបាកតាមបញ្ញាទ្វានឹងកើតឡើងទេវាអត់មានដឹងរឿងអ្នកដតីនឹងឯងមានអកប្បកិរិយាប្រមាថមើលងាយមិនគោរពមិនរាប់អានមិនហៅរោគអ្នកដតីនឹងឯងកំណាញ់អ្នកដតីនឹងឯងបៀតបៀនប្រព្រឹត្តនៅអំពើអីផ្សេងផ្សេងមករោគយើងនឹងគឺអត់មានឡើយចឹងប៉ុន្តែឃើញទេវិបាកដែលវាកើតឡើងទៅតាមផ្លូវភ្នែកផ្លូវជាតិផ្លូវចមោះផ្លូវដើមទៅកើតបើអត់មានវិបាកនឹងទេគឺគុណចាស់ញាតិញោមគិតមើលតើយើងមានដឹងរឿងអីសប្តាហ៍ថ្ងៃហ្នឹងណាគិតមើលចឹងដូច្នេះគ្រប់រឿងទាំងអស់ដែលយើងបានដឹងរឿងក្នុងលោកនឹងរឿងជុំវិញខ្លួនយើងនឹងគឺសត្វតែឆ្លងកាត់បញ្ញាទ្វារទាំងអស់ដូច្នេះបញ្ញាទ្វារវិថីចិត្តនឹងវាជាអ្នកដតីមកពីណាទៅនឹងវាតេតងនឹងការពិតនៃជីវិតរបស់យើងនឹងដែលអាចឲ្យដឹងរឿងស្អីស្អីទៅបាននឹងវានៅលើវិបាករបស់កម្មនេះជាកុសលវិបាកឬអកុសលវិបាកអានណាយដូច្នេះមនោទ្វេតីចិត្តតែដឹងរឿងថាបានលៀបបានយោគឺតលតែមានកុសលវិបាកដោយការឃើញរូបដោយការឮសំឡេងដូចជាបានឮមកថានឹងរៀបចំពិធីតែងតាំងឋានៈបុណ្យស័ក្តិគឺថាឮហ្នឹងសោតវិញ្ញាណនឹងកុសលវិបាកហើយបានដឹងរឿងថាបានបុណ្យបានស័ក្តិបានឋានៈអីចឹងទៅឬក៏តាមរយៈនៃភ្នែកចឹងទៅឃើញទ្រព្យសម្បត្តិរបស់របរអីអីផ្សេងផ្សេងនឹងឯងចឹងចក្ខុវិញ្ញាណកុសលវិបាកនឹងរួចទៅវាផ្សំនឹងសម្លេងទៀតថាខ្ញុំយកមកប្រគេនខ្ញុំយកមកជូនអីអីចឹង
ដល់នឹងសំលេងហើយនឹងវាឆ្លងកាត់តាមផ្លូវភ្នែកឆ្លងកាត់ផ្លូវតិចបានដឹងតែគេឲ្យយើងបានដឹងតែយើងមានលៀបបើវាអត់ឆ្លងកាត់ទៅតាមទ្វារនឹងទេធ្វើមិនដឹងរឿងណាណាឲ្យអីយើងឆ្លងកាត់ផ្លូវចំណោះផ្លូវដាតផ្លូវកាយទៀតអានឹងបានវាដឹងរឿងហ្នឹងអញ្ចឹងបានថាតើយើងនឹងត្រូវបង្អោនចិត្តទៅខឹងនឹងគេស្អប់នឹងគេអានឹងនិយាយពីរឿងខឹងស្អប់ដែលនាំឲ្យឆ្លោះប្រកែកតោះតេងគ្នាមនុស្សពីរនាក់ហើយក្រុមគ្រួសារអីហ្នឹងតើយើងគិតថានឹងទៅខឹងទៅស្អប់គេព្រោះគេនឹងឯងជាអ្នកខុសជាអ្នកធ្វើអីអីមករោបយើងអីអីអញ្ចឹងតើវាអត់មានឆ្លងកាត់ដោយបញ្ញាទ្វារវិធ័យកើតទេឬអ្នករតីនឹងដែលយើងដឹងថាអ្នករតីនឹងឌៀតបៀនយើងហ្នឹងដោយពាក្យសម្ដីដោយអាកប្បកិរិយាដោយអំពើអីអីយ៉ាងណាហ្នឹងអ្នករតីមកត្រង់អញ្ចឹងមកតើឬក៏វាត្រូវឆ្លងកាត់តាមការឃើញការឮហ្នឹងសិនតែឆ្លងកាត់តាមការឃើញការឮហើយអាមនោទ្វារវិធ័យចិត្តដឹងរឿងតាមក្រោយហ្នឹងយើងកុំទៅវង្វេងតាមអាចិត្តគិតហ្នឹងវានៅលើវិបាករបស់កម្មដែលកើតឡើងនេះទេអត់មានវិបាករបស់កម្មកើតឡើងទេធ្វើមិនដឹងរឿងហ្នឹងហើយវិបាករបស់កម្មហ្នឹងនរណាធ្វើឲ្យឃើញទេដូច្នេះវានៅតែរឿងយើងដដែលនឹងឯងចឹងណាហ្នឹងហើយដូចភេអញ្ចឹងរឿងគេលើកឡើងទេនិទានទេភេហ្នឹងហ្នឹងហើយគេកើតទុកមិនសុខចិត្តគេប្តឹងសភាទន្ត្រាយថាស្វាហ្នឹងសឹកធ្លាក់ពីលើឈើមកសកត់កូនគេស្លាប់អញ្ចឹងហើយហើយដល់អញ្ចឹងសភាទន្ត្រាយគេកោះហៅប្រជុំទៅសួរថាម៉េចបានជាស្វាឯងណាធ្លាក់មកសកត់កូនភេស្លាប់គេថាមកពីខ្ញុំភេហើយម៉េចបានភេថាមកពីតសេះទូងស្គរហើយក៏ហៅតសេះមកទៀតម៉េចបានជាទូងស្គរថាមកអំពីសត្វក្នុងព្រៃនឹងប្រកាសអាសន្នហើយម៉េចបានជាសត្វក្នុងព្រៃនឹងប្រកាសអាសន្នថាមកអំពីអណ្ដើករត់ឡើងពីទឹកមកមកណាប្រកាសណាភាពអសន្នកើតឡើងនឹងក៏ផ្អើលទៅតាមដើកនឹងឯងដើកមិនបានជាផ្អើលថាមកពីត្រីវាផ្អើលវិញទៅទឹកហើយជាត្រីមិនបានផ្អើលថាមកពីភេដេញចាប់ណាសួរទៅនៅលើភេខ្លួនឯងហ្នឹងឯងដេញចាប់ត្រីវាផ្អើលតគ្នារហូតដល់ទៅតសេះទូងស្គរប្រកាសអសន្នក្នុងព្រៃស្វាភ័យវត្តចុះរត់ឡើងចាប់អាមេឃងប់ធ្លាក់មកអុកលើកូនភេក្រោមនេះស្លាប់ទៅអានឹងខ្ញុំប្រណិនឹកឃើញនិទានថារឿងរាវហ្នឹងវាតាក់ទងនឹងខ្លួនឯងអញ្ចឹងរឿងយើងនៅក្នុងជីវិតវត្តសង្សារហ្នឹងគឺត្រូវដោះស្រាយជាមួយនឹងវិបាករបស់ខ្លួនឯងដោះស្រាយជាមួយនឹងខណ្ឌរបស់ខ្លួនឯងដោះស្រាយជាមួយនឹងកិលេសរបស់ខ្លួនឯងបើខណ្ឌនឹងបើកិលេសនឹងបើវិបាកកម្មនឹងវាអត់មានទេវាអត់មានតេតិនអីជាមួយនឹងអ្នកដទៃទេហ្នឹងហើយ
ទៅទៀមទាអីពីអ្នកអតីតយោរឿងយើងខឹងក្រោតហ្នឹងមកអំពីយើងចង់បានទៅតើចឹងចង់បានអ្វីអ្វីដែលយើងពេញចិត្តចង់បានការសរសើរការលើកកើងទៅការរាប់អានទៅឬក៏ប្រយោជន៍អីអីផ្សេងផ្សេងចឹងទៅចង់ឲ្យខ្លួនឯងនឹងប្រសើរជាងគេអីចឹងទៅកុំឲ្យគេស្មើកុំឲ្យគេដូចអីអីចឹងសិតតែមានរឿងចង់បានទាំងអស់ដែលនាំឲ្យតោះចិត្តក្នុងជីវិតនឹងឯងចឹងវាជារឿងកិលេសក្នុងចិត្តទេតើហើយយើងទៅដោះស្រាយទៅកាប់ទៅសម្លាប់អ្នកដទៃដើម្បីផ្កប់ចិត្តយើងនឹងទៅចំណែនទៅកនុំកុំគួនស្អប់អ្នកដទៃអីអីនឹងដើម្បីផ្កប់ចិត្តយើងនឹងវាអត់បានសុខទេបានសុខទេណាបើយើងដោះស្រាយកិលេសក្នុងចិត្តនេះដោយបញ្ញាយើងចំណាងដែលបានមកជួបនឹងពុទ្ធសាសនាហ្នឹងនឹងឯងយើងបានចេះដឹងព្រះអង្គទ្រង់បង្រៀនឲ្យមានធัวកុសលធัวការចេះដឹងនំចិត្តសន្តាននឹងអញ្ចឹងគឺថាយល់ដឹងថាអ្វីអ្វីវាជារបស់ក្នុងលោកនេះវាមិនមែនជារឿងដែលយើងចាំបាច់ត្រូវទៅសវាសតិញទៀមទាអ្វីអ្វីឲ្យបានមកបានយើងមានសេចក្តីសុខបានរួចផុតពីទុក្ខនោះទេរបស់ទាំងអស់នឹងនាំមកនៅការខ្វល់ការរវល់ទៅរំបើបណាស់ប៉ុណាហ្នឹងឯងវាមានបានទៅវានាំឲ្យការជាប់ជំពាក់នឹងវាមានភាពបច្ចេកគ្នាចឹងទៅណាជីវិតអ្នកមានដោយពានរង្វាន់ជីវិតខ្ញុំតន់ដោយស្វាជាប់ជួរពាក្យបងបាសក់ឆង្កានចឹងណាដោយពានរង្វាន់ជីវិតអ្នកមានណាប៉ុន្តែបើអត់មានធัวទេដោយស្វាជាប់ជួរចឹងណាជីវិតខ្ញុំតន់ហ្នឹងគឺតណ្ហាដូចស្វាជាប់ជួរបានន័យថាវាជាគ្រឿងជាប់ជំពាក់របស់ក្នុងលោកហ្នឹងណាហើយมันរួចផុតពីសេចក្តីទុក្ខសោកទេចឹងมันរួចទេមានហិយាស្វាមីកូនចៅអីហ្នឹងដោះស្រាយបញ្ហាហិយាមួយព្រួយកាយចិត្តភរិយាពីរពិតដូចភ្លើងផេះគុំភរិយា3ដូចភ្លើងឆេះភ្នំភរិយា4សំភ្លើងអវិជ័យដៅហើយយំណាពួនឆ្លោះគ្នាពួនទាប្រតិឡានទាវិឡាទាអីអីសពគ្រប់អីចឹងទៅតែវាមានបញ្ហាហោហែកើតឡើងមកអញ្ចឹងដូច្នេះគឺក្រៅតែពីមានធัวស្ងប់ក្នុងចិត្តសន្តានមើលមើលតែយើងគិតថាបានសុខបានស្រួលអត់មានបញ្ហាអីជាមួយនឹងរបស់ក្នុងលោកហ្នឹងគឺអត់មានទេចឹងណាមួយរបស់ទាំងអស់សត្វតែមិនទៀងទាត់យើងអាចសុខសប្បាយជាមួយនឹងអ្វីបានរហូតទៅទេកុំផ្ញើអើសេចក្តីសុខជាមួយនឹងអ្វីទាំងអស់ខាងក្រៅហ្នឹងបានទីពឹងទេជាមួយគ្នានឹងមនុស្សសត្វតែមានកិលេសដូចគ្នាទៀតបើយើងប្រៀបទៅនឹងពុទ្ធប្រៀបបានទេអ្នកដែលមានកិលេស
ជាប្តីជាប្រពន្ធជាកូនជាចៅអីយើងហ្នឹងប្រៀបទៅនឹងព្រះសម្មាសម្ពុទ្ធយើងយកអីមកប្រៀបមើលមើលលើកលែងតែយើងអត់ស្គាល់ប្រពុតខ្លះខ្លះដែលយើងបានស្គាល់ខ្លះខ្លះអញ្ចឹងគឺយើងមិនអាចនឹងថាទទួលទទេទៀមទាដើម្បីឲ្យអ្នកទទេណាណាដែលកិលេសពេញខ្លួនដូចជាយើងហ្នឹងមកឲ្យសក់យើងអញ្ចឹងទៅហើយយើងអត់មករស់ប្រពុតពធព្រះសង្ឃនឹងទេគឺយើងមកព្រោះពុទ្ធពធព្រះសង្ឃទៅមានទីពឹងណាក្នុងពុទ្ធទោព្រះសង្ឃហ្នឹងហើយដូចទៅថាអត់ទេគណណាដូចជាព្រះអង្គទ្រង់សម្ដែងថាព្រះនិព្វានអញ្ចឹងដែលមិនមានជ្រាបជាអធិមរណៈមិនមានសេចក្តីសៅមកអាហ្នឹងដែលយើងស្វែងរកនៅការស្ងប់រងាប់ចិត្តអស់នៅកង្វល់ហ្នឹងបានទីពឹងព្រោះព្រះនិព្វានហ្នឹងមិនមែនភពភូមិឋានអីណាទេគឺការអស់តណ្ហាក្នុងចិត្តហ្នឹងណាគឺការអស់កង្វល់ដោយអំណាចបញ្ញាកំណត់ដឹងបញ្ញាខណ្ឌខ្លួនឯងហ្នឹងណាវាគ្មានស្អីមកបង្ខំឲ្យយើងទៀមទារបស់ក្នុងលោកទេបើបញ្ញាខណ្ឌហ្នឹងមិនទាំងហួងហែងខ្លួនឯងផងហ្នឹងតើវាមានចាំបាច់ត្រូវការអីបន្តិចបន្តួចទីក្នុងលោកនេះអាហ្នឹងការដែលមានបញ្ញាបានអស់តណ្ហាឈ្មោះថាមានព្រះនិព្វានដែលមិនមានជាតិជរាមរណៈមិនមានក្តីសៅហ្មងហ្នឹងហើយគ្នាយើងមានលោភៈទោសៈមិឆាទិដ្ឋិងងចឹងយើងរកអ្នកដែលមានជាតិដោយគ្នាជ្រាបជាតិមរណៈដោយគ្នានឹងមកជាទីពឹងយ៉ាងម៉េចបានទៅចឹងប៉ុណ្ណាហើយយើងមើលបញ្ញារបស់មនុស្សយើងដែលយើងត្រូវការណាស់ដើម្បីថាឲ្យយើងបានសុខទីណានណាហ្នឹងហើយនឹងបញ្ញារបស់ព្រះសម្មាសម្ពុទ្ធតាមរយៈដែលយើងរៀនបត្រៃបីដកនេះមើលមើលទៅតែយើងគិតថានឹងរំពឹងអ្នកដតីណាឲ្យសេចក្តីសុខយើងតើសេចក្តីសុខនឹងអ្នកដតីឲ្យបានទេបើក្នុងអ្នកដតីនឹងឯងរត់ទៅសុខឲ្យខ្លួនឯងមិនទាំងបានផងហ្នឹងណាប្រព្រឹត្តទៅតាមកម្មរៀងខ្លួនលោភៈទោសៈមោហៈទិដ្ឋិមានអ្នកមិឆាទិដ្ឋិដល់តែមែនតែនទៅមិនទាំងដឹងគុណម៉ែឪផងអត់មានមេត្តាករណាអត់មានការសង្គ្រោះរួចយើងចេះតែអង្គុយចាំមើលតែផ្លូវហ្នឹងដើម្បីគេយកសេចក្តីសុខមកឲ្យរងំមែនតែនហ្នឹងឯងបានយើងមានការរង្គៀសចំពោះសេចក្តីរងំរបស់យើងហ្នឹងដែររងចាំសេចក្តីសុខពីអ្នកនេះអ្នកនោះដែលសេចក្តីសុខនឹងអាចអប់រំក្នុងចិត្តសន្តានខ្លួនឯងនឹងបានគ្រប់គ្រាន់ទាំងអស់ពោពេះដល់ទៅអ្នកដតីសបផ្សាយចែកចាយណាដល់អ្នកដតីទៀតផងតែនៅសេចក្តីសុខនឹងប៉ុន្តែយើងអត់ដឹងឃើញទេគឺទន់ខ្សោយទៅមែនទែនទាំងហ្នឹងហើយជីវិតអ្នកក្រដូចជាដុំថ្មគ្រោះជីវិតអ្នកបួសដូចបាក់សីក្រៅអន្ទាក់ណាពិតមែនតែមានភាពក្រោកក្រៀតណាមិនមានរសជាតិអីតាម
រូបភាពខាងក្រៅផ្ទះស្បូវលិចអីចឹងទៅខ្វះខាតមិនមានសុភារៈអីក៏ពិតមែនក៏ប៉ុន្តែបើមានធัวក្នុងជីវិតប្រព្រឹត្តទៅដោយមេត្តាករុណាអាចឲ្យទានបានចឹងហ្នឹងហើយ500រៀល1000រៀល10000រៀលអីបានដែរហ្នឹងហើយមិនមែនជាអ្នកមានបានអីទេរួមួយថ្ងៃគ្រប់មួយថ្ងៃអីចឹងប៉ុន្តែមានពេលខ្លះគឺអាចខ្សែសំអីចឹងទៅបាន 4-5000 រៀលចូលបន់ហើយសบายចិត្តនឹងអញហើយរឿងឲ្យទៀនឲ្យហ្នឹងសំខាន់ណាស់បានស្ដាប់ពធយល់ហើយសុខពុទ្ធៈកថាដើរសូមទៀនគេទេកើតរោគឃ្លងអីអីទៀតប៉ុន្តែបានទទួលនៅសត្តាបត្តិផលតាមឧបនិស្ស័យដែលមានហើយនឹងបានព្រះធម្មានុភៈប្រទៀនពធទេសនាហ្នឹងហើយចឹងសំខាន់គឺថាអ្នកមានអ្នកក្រអ្នកតូចអ្នកធំអីទាំងអស់ទាំងគឺសូមឲ្យមានពធនឹងឯងជាបរិជីរបស់ខ្លួនពធនឹងជារាជៈប្រែថាជាទីត្រេកអរទាំងជារតនៈរបស់ខ្លួនជាធំជាអធិបតីនឹងឯងកុំឲ្យយើងសម្គាល់ថាយើងនឹងប្រកែប្រសើរក្រំបើជាពធនឹងឯងចឹងកាលណាបើយើងយល់ឃើញអញ្ចឹងនឹងគឺរសថ្នាក់ធំដុំណាស់ទីក្តីសក់របស់យើងដែលមានពីអន្តៈរបស់មេពីមនុស្សផងគ្នាសរសើរលើកតម្កើងឬក៏ដោយរបស់ក្នុងលោកជាកាមគុណអីអីហ្នឹងគឺมันអាចយើងមកសម្គាល់ថាយើងនឹងប្រសើរជាងបរតនត្រៃអីទៅបានទេហ្នឹងឯងគឺសេចក្តីសុខហ្នឹងវាបាំងទុកហ្នឹងក្តីសុខបាំងទុកសុខក្នុងបច្ចុប្បន្នហ្នឹងធ្វើឲ្យយើងយល់ថាដូចអត់មានសេចក្តីទុកអីអញ្ចឹងអត់មានឲ្យមានការសង្វេគចំពោះជីវិតដែលជាប់ដោយបញ្ញខណ្ឌហ្នឹងប្រព្រឹត្តទៅតាមកម្មហ្នឹងអត់មានបានយល់ដឹងអីទេណាអត់មាននិយាយរឿងវត្តសង្សារអីជាមួយបានទេអាហ្នឹងដែលមានសេចក្តីសុខបន្តិចបន្តួចក្នុងបច្ចុប្បន្នហ្នឹងវាបាំងមិនឲ្យកំណត់ដឹងសេចក្តីទុក្ខមិនឲ្យមានសេចក្តីសង្វេគកើតឡើងដូចក្នុងវិជាដកដែលព្រះបរមពុរិស័ទព្រះអង្គកើតជាឆ្កែចចកណាស់និយាយពីមនុស្សក្នុងនគរពរិណសីហ្នឹងគេមានពេលមួយហ្នឹងប្រចាំឆ្នាំគេគឺថាគេជួបជុំគ្នាស៊ីផឹកហ្មងណាគឺថាគេបបួលគ្នាជុំគ្នាផឹកស្រានឹងឯងហើយនឹងខ្លែមសាច់ហ្នឹងហើយបរិភោគនៅកាមគុណទៅណារឿងក្នុងលោកហ្នឹងវាតែប៉ុណ្ណឹងចឹងហ្នឹងឯងគ្រឿងសវឹងហើយនឹងកាមគុណចឹងទៅតាំងពីណាវិន័យមកមើលហើយមកដល់សម័យយើងសពថ្ងៃគាត់តែប៉ុណ្ណឹងណាហើយមិនមួយឆ្នាំម្ដងអីទេណាយើងសពថ្ងៃហ្នឹង
ចឹងតែរាល់ថ្ងៃចឹងទៅចឹងហ្នឹងហើយបាត់បង់ស្មារតីទៅត្រូវគ្រោះថ្នាក់ចរាចរណ៍អីចឹងទៅហ្នឹងហើយបាត់បង់ជីវិតទៅឬក៏ឆ្លោះប្រកែកតោះតេងវាយកាប់ចាក់នីដល់នៅសេចក្តីស្លាប់ឬទុក្ខវេទនាស្ទើរតែនឹងស្លាប់ចឹងទៅហើយត្រូវចំណាយលុយកាក់អីទៅច្រើនណាស់ក្នុងរបស់ថ្លៃថ្លៃណាហើយមិនមែនថ្លៃថ្លៃមកធ្វើកត់សាលាព្រះវិហាររបងខ្លំទ្វារបច្ចេកដីអីទេណាថ្លៃថ្លៃស្រាហេនស៊ីណាហ្នឹងឯងអស់ប្រាក់ច្រើនហើយបាត់បង់ស្មារតីទៀតខូចសុខភាពទៀតហ្នឹងឯងហើយបើយើងប្រៀបមកជែកណាំវ៉ាវិញទៅណាមកស្និទ្ធប្រមាណហ្នឹងឯងអាហ្នឹងបង្អែមហ្នឹងឯងហើយជួយសុខភាពជួយកាពះជួយអីទៅតាមនឹងទៀតតិចខ្លួនទៀតហ្នឹងឯងអស់ប្រាក់បន្តិចបន្តួចទេអាហ្នឹងបើគិតពីរឿងរស់នៅដើម្បីប្រព្រឹត្តធម៌ស្ដាប់ពធម៌អប់រំចម្រើនបញ្ញាបានការចេះដឹងអំពីពុទ្ធិកាប្រត្រៃបីដកហ្នឹងបន្តិចម្ដងបន្តិចម្ដងហ្នឹងគឺថាជោគជ័យក្នុងជីវិតហ្នឹងបានការចេះដឹងពីពុទ្ធអង្គហ្នឹងឯងយើងមិនមែនចិត្តជឿណានាណានាទេព្រះសម្មាសម្ពុទ្ធហ្នឹងឯងអានរឿងកាមគុណវាមានអញ្ចឹងទៀតកាលពីខ្ញុំណាមតាន់បានមកភ្នំពេញហ្នឹងឯងរៀនធ្វើរៀនអាអីចឹងហើយហើយមានលោកតាម្នាក់ឈ្មោះតាជាគាត់ស្លាប់ហើយនិយាយទូចពួនគាត់ក៏បាត់បង់ជីវិតទៅក្រោយតាដែរគាត់មករៀនធ្វើអីហើយគាត់សម្រាកថ្ងៃបោសិតអីអីហ្នឹងនៅណាមានកូនផ្ទះតូចមួយនៅចិត្តសាលាទេពឋានហ្នឹងណាហ្នឹងហើយគាត់និយាយថាខ្ញុំណារឿងអាក្រក់ធ្លាប់ទាំងអស់ប្រាប់ចឹងនៅតែល្អនៅតែល្អទេរឿងអាក្រក់ក៏ធ្លាប់ទាំងអស់ហ្នឹងហើយគាត់ធ្វើសវាយស្រុកហ្នឹងហើយបាយទៅក្នុងកាមគុណអីអីទៅមើលខោនអីអីចឹងទៅរួចទៅឲ្យតួដែលស្អាតដែលពេញចិត្តនឹងអត់ដោះសម្លៀកបំពាក់ទេនាំយកទៅជីកទូកជីកអីទៅណាយណាគាត់រៀបរាប់សពគ្រប់ទាំងអស់បែងស្រីស្រាហើយគាត់មានពាក្យជួនមួយគាត់ថាផឹកស្រាហេនស៊ីជក់បរិយលុចគីក្លែមស្រីស្រីណាហ្នឹងមានបរិយលុចគីសម័យគាត់ហ្នឹងណាអានឹងពាក្យរបស់អ្នកលេងសបាយក្នុងកាមគុណហ្នឹងគឺថាគេមានពាក្យអញ្ចឹងហ្នឹងហើយមកហើយគឺសភាពនៃការដោះស្រាយបញ្ហាទាំងអស់នឹងរបស់សត្វលោកយើងហ្នឹងមានភាពវោវឹកទាំងវោវឹកណាដែលគិតថាមានបានកាមគុណអីទាំងអស់ហ្នឹងនឹងដោះស្រាយបញ្ហាបានក៏ប៉ុន្តែក៏មានពេលនឹងឯងដៅកាហាយក្នុងចិត្តរហូតដល់ទៅយំសោកណាដោយភាពមួម៉ៅនឹងណាស្រីក៏យំប្រុសក៏ចេះយំដែរនៅតល់ច្រកទៅទៅយំទៅណានឹងឯងអញ្ចឹងយើងសិក្សាបានយល់ដឹងអំពី
សេចក្តីសុខដែលមាននៅក្នុងលោកនឹងវាបិទបាំងនៅសេចក្តីទុក្ខមិនឲ្យយើងភ័យខ្លាចតក់ស្លុតចំពោះសេចក្តីទុក្ខនឹងទេហ្នឹងហើយហើយក៏ប្រឹងប្រែងស្វែងរកសេចក្តីសុខក្នុងលោកនឹងឯងមិនបានស្គាល់ព្រះពុទ្ធជាអគ្គបុគ្គលដ៏អស្ចារ្យទាំងព្រះអង្គត្រាស់ដឹងអីចឹងនេះដូចជាមិនបានជួបព្រះពុទ្ធសាសនាអស្ចារ្យមែនទេណាចឹងយើងមើលទៅតាមសភាពនៃកិលេសដែលមាននៅក្នុងសត្វលោកយើងហ្នឹងអត់មានបានចូលមកគោរពព្រះអង្គណាពាក្យថាចូលមកគោរពក្នុងទីនេះគឺសំដៅយកការដែលបានស្គាល់ព្រះសម្មាសម្ពុទ្ធចឹងនៅវត្តក៏ដោយនៅផ្ទះក៏ដោយនៅឯណាក៏ដោយការដែលមានចិត្តគោរពព្រះអង្គហ្នឹងគឺសំខាន់ទទួលយកការចេះដឹងពីព្រះអង្គអាហ្នឹងវាតេតួងទៅនឹងតថាគតពោធិសទ្ធិណាព្រោះទៅសត្វតហានោអរហតាំងធម្មំនិព្វានបត្តិយាជឿថាអវាទរបស់ព្រះអង្គពោធិបក្ខយធัวដែលអប់រំចម្រើនហើយនឹងធ្វើឲ្យបានជាទីពឹងណាអស់នៅតណ្ហានិព្វានបត្តិយាបានដល់នៅព្រះនិព្វានគឺការអស់កិលេសបាននៅទីពឹងឈប់ជាទេសៈនៃបញ្ញខណ្ឌឈប់ជាទេសៈនៃតណ្ហាឈប់ជាទេសៈនៃលោកនេះបានគឺអស់រវល់ដែលនឹងត្រូវថាទៅធ្វើអីដើម្បីឲ្យបានអីដោយអំណាចតណ្ហាឧបាទានណាណាហ្នឹងហើយហ្នឹងហើយពីព្រោះបានកំណត់ដឹងជីវិតរៀងខ្លួនទាំងអត់មានអង្គណាអត់មានញាតិញោមណាអត់ទេគ្រប់អង្គគ្រប់គ្នានឹងអ្នកដែលដឹងធัวហើយក៏ដោយអ្នកដែលមិនតាន់ដឹងធัวនឹងក៏ដោយធัวដែលសម្រាប់កំណត់ដឹងនឹងមានគ្រប់អង្គគ្រប់គ្នាគ្រប់ពេលវេលាទាំងអស់ត្រង់ដែលថាវាអត់បានបញ្ច្រាស់អំពីលោភៈទោសៈមោហៈតណ្ហាទិដ្ឋិមាននេះនឹងមកជាការសិក្សាខ្លួនឯងនឹងឲ្យដឹងតាមសេចក្តីពិតថាតើខ្លួនឯងនឹងវាជាស្អីវាអត់បានបញ្ច្រាស់ពីតណ្ហាវាអត់បានត្រឡប់មកដើម្បីស្រាវជ្រាវរៀនរកសេចក្តីពិតតាមពិតជីវិតគ្រប់អង្គគ្រប់គ្នាអត់ចាំបាច់ខ្វល់នឹងស្អីទាំងអស់ក្នុងលោកទាំងអស់ចាបណ្ណាមើលចាំហើយបើនិយាយពីរឿងយើងទៅរួវិញបណ្ណាក៏អត់គ្រប់ដែរតែដល់ទៅមកសិក្សាការពិតអត់ចាំបាច់បានអីទាំងអស់ពាក្យថាអត់ចាំបាច់បាននឹងគឺថាវាគ្រប់គ្រាន់ដល់ក្រៃលែងស្មើគ្នានឹងការអស់តណ្ហាទាំងដោយសារកំណត់ដឹងចិត្តចេតសិករូបនឹងឧបាទានខណ្ឌនឹងធัวដែលអាស្រ័យបច្ច័យកើតឡើងវាអត់ត្រូវការអីទេវាគ្រាន់តែជាផលនៃបច្ច័យហើយរលត់ទៅវិញទៅប៉ុណ្ណឹងហើយមើលទៀតខ្វះខាតអីត្រូវការអីទៅរកអីយកមកឲ្យណាណាការពិតអញ្ចឹងណាមើលមានធัวឯណាមកបោកប្រាស់យើងជាការពិតគ្រប់អង្គគ្រប់គ្នានឹងមានស្រាច់ស្រាប់ហើយព្រះអង្គត្រាស់ដឹងជាពុទ្ធព្រះអង្គសម្ដែងប្រាប់ទៅពីការពិតនៃជីវិតនឹងដែលរហូតដល់សពសត្វទាំងអស់ក្នុងគម្ពីរមួយនោះដាក់ថា24អាសង្ខ័យសត្វដែលបាននៅអមតៈធម៌ប៉ុណ្ណាបាននៅមគ្គផលនឹងទៀតប៉ុណ្ណាហ្នឹងហើយចឹងនិយាយពីណាអ្នកផាត់មួយហ្នឹងស្រាវាពោពេះព្រោះគេបិទស្រាហ្នឹងសម្រាប់ថ្ងៃហ្នឹងប៉ុន្តែវាអស់សាច់ណាដោយគេសវឹងគេថាប
ហើយយើងរស់សាច់ឈីមិនបានណាអញ្ចឹងគេកាន់ដំបងមួយទៅដេកធ្វើខ្មោចងប់នៅព្រៃខ្មោចណាព្រៃស្មាក់សាហ្នឹងចាំឲ្យទៅចោលមករស់ស៊ីគេគឺដំបងកាន់ដៃស្រាច់ដាក់ភូមិណាគឺបានស្រាច់ឆ្កែចោលហ្នឹងមកផឹកស្រាទៀតវាចំទៅចោលពពុរិស័កហ្នឹងហើយនាំគ្នាទៅវាឃើញអ្នកដេកហ្នឹងអាខ្មោចងាប់គេយកមកចោលប៉ុន្តែវាសំខាន់ត្រង់ដែលពពុរិស័កចេះសង្កេតទៅឃើញខុសពីខ្មោចងាប់ឡើយណាដៃកាន់ដបងណាហ្នឹងហើយចោលធម្មតាមានចេះទៅសង្កេតអីចឹងទេចឹងហ្នឹងហើយដៃកាន់ដបងមិនចេះណាហើយយើងកុំតាមចូលទៅយើងណាទៅសើបមើលសិនលួបលួបទៅចឹងលួបលួបអីនោះអត់ឮសម្រាប់អីសោះលួបលួបទៅខំទាញអាចុងដបងទាញវាអត់មកណារត់គេចមកប្រៃហើយបានពោលអ្នកឯងដេកធឹងងាប់អញ្ចឹងពិបាកដឹងថាងាប់ឬរស់ពីព្រោះយើងទៅទាញដបងវាអត់ចេញពីដៃណែឯងហើយខ្មោចងាប់អីកាន់ដបងជាប់ម៉េចដល់អញ្ចឹងគាត់នឹងដឹងថាអូចោនេះដឹងអញដល់ដឹងក៏មិនរួចខ្លួនហ្នឹងងើបឡើងក៏វែងទៅដបងហ្នឹងវាជង់នៅដីតឡើតើតើទៅណាអត់មានបានអីចោបរិស័ទក៏មិនបាននាំគ្នាមកបៀតបៀនអីដែរនឹងឯងបរិភោគតែសាកសពទៅតែមិនបានស្លាប់មនុស្សស្លាប់អីទេនាំគ្នារត់គេចចេញចឹងទៅហ្នឹងឯងហើយព្រះតាមានវិភាគហ្នឹងព្រះអង្គទ្រង់បានប្រកាសសម្ដែងពីរឿងហ្នឹងឯងហើយយើងស្ដាប់យើងសិក្សាទៅក៏ឃើញថាមានបង្កប់សេចក្តីនៅក្នុងពធัวណាតាមដែលយើងអប់រំតបឋានកំណត់ដឹងបញ្ញខណ្ឌហ្នឹងយ៉ាងប៉ុណាហ្នឹងឯងហើយអ្នកសវងស្រាប្រឡំធ្វើងប់ហ្នឹងទេវតតហ្នឹងឯងចឹងហ្នឹងឯងព្រះអង្គសម្ដែងថារួរឿងសន្លប់ព្រះអង្គពីដើមមកហ្នឹងតែអញ្ចឹងតែសន្លប់ទៅអត់បានហ្នឹងហើយប៉ុន្តែវាមានចំណុចមួយហើយយើងគិតថាអាប្រឡំធ្វើស្លាប់នេះណាក្នុងជីវិតរបស់យើងហ្នឹងគឺមួយយ៉ាងកិលេសហ្នឹងហើយដែលវាស្ងប់ស្ងប់អញ្ចឹងទៅយើងស្មានតែកិលេសហ្នឹងងប់អាហ្នឹងក៏មួយរឿងដែរក៏ប្រព្រឹត្តទៅដោយការប្រមាទទេសហេសហ្នឹងហើយប៉ុន្តែម្យ៉ាងទៀតដូចតែបានបញ្ជាក់សាច់រឿងរាវអីណាពីខាងដើមហ្នឹងណាផឹកស្រាហិនស៊ីជក់បរិយលុចគីអីអីហ្នឹងហ្នឹងហើយរឿងហ្នឹងគឺបានន័យថាសេចក្តីសុខហ្នឹងវាបាំងទុក្ខគឺបានន័យថាសេចក្តីទុក្ខហ្នឹងធ្វើដូចងាប់យ៉ាងហ្នឹងណាប៉ុន្តែកម្មដំបងនៅនឹងដៃគឺបានន័យថាសមុទ្ទយៈហេតុនៃសេចក្តីទុក្ខហ្នឹងឯងគឺដោយអំណាចនៃការសប្បាយរីករាយនៅក្នុងលោកនេះហើយខ្សែផ្សោយទៅនៅក្នុងកាមគុណទាំងឡាយហ្នឹងនឹងឯងទៀតដែលវាមានណា
ហេតុដែលនាំឲ្យមានទុក្ខនឹងអានឹងចចកពោរិស័ទនឹងចេះសង្កេតពិនិត្យហើយរត់គេចបានដោយសារណាសង្កេតពិនិត្យទៅវាដឹងរឿងហើយចុះបើអត់បានសង្កេតពិនិត្យទេចេះចូលទៅហ្នឹងហើយហើយនោះតបងនៅដៃវាយហើយចចកហ្នឹងទោះជាគ្នា4 10ក៏វាផ្អើលវារត់ទៅអាណាត្រូវតបងងាប់ទៅនឹងឯងចឹងនឹងឯងអញ្ចឹងការដែលមិនបានសិក្សាសង្កេតពិនិត្យឲ្យឃើញថាជីវិតយើងរស់នៅរាល់ថ្ងៃនឹងរួចពីសេចក្តីទុក្ខហើយនៅយើងចោះប្រឡោះកាយប្រឡងដើម្បីសោយសុខនឹងប៉ុន្តែសេចក្តីទុក្ខនៅជុំវិញចឹងណាទាំងក្នុងបច្ចុប្បន្នទាំងក្នុងសង្សារទុក្ខហើយយើងចិត្តតែហំប្រឹងស្វែងរកសុខនឹងធ្វើអីដែលព្រះពុទ្ធអង្គទ្រង់គង់នៅតាមរយៈបត្រៃបីដកនេះហ្នឹងហើយយើងគួរតែមករួចព្រះអង្គនឹងឯងទៅដែលព្រះអង្គទ្រង់សម្ដែងប្រាប់ទ្រង់បង្រៀនហ្នឹងយើងក៏សប្បាយចិត្តមានសេចក្តីស្ងប់ស្ងាត់ហ្នឹងឯងដើម្បីបានចេះដឹងទៅរួចខ្លួនពុទ្ធព្រះអង្គព្រះបរមពោធិសត្វធ្លាប់កើតជាចាបចឹងណាតាមកម្មដែលរៀបចំទៅហើយត្រូវព្រៀនចាប់បានទៀតចាប់បានយកមកដាក់ត្រង់លក់អ្នកណាទិញមកគូអ្នកណាទិញ4 5អីយកទៅជៀនអីហ្នឹងរួមមើលអាចាបណាថត់ថត់ហើយពោធិសត្វគិតទៅគេមកទិញចាបថត់ថត់ហើយយើងតែកាលណាថត់មកតែជៀនហើយណាគេឲ្យចំណីយកមកដាក់ក្នុងទ្រុងគេឲ្យចំណីចាប់ទៅតិអត់ខ្វល់ឃ្លានស៊ីឯងនឹងធាត់ចំណីឆ្ងាញ់ទៀតពោធិសត្វសង្កេតកិច្ចការនឹងបានអត់បរិភោគដល់អត់ទៅវាស្គមដល់គេមកមើលទៅគេមិនយល់ទេអាស្គមហ្នឹងអត់គេយកអាសាច់សាច់អស់ទៅនៅសល់ពោធិសត្វតែមួយតែឯងចឹងតែអញ្ចឹងគេបើកត្រង់ចាប់យកមកដាក់បាតដៃមើលណាវាឈឺអីពោធិសត្វបានឱកាសព្រុលហាចេញបាត់ចេញទៅដល់ព្រៃកូនចៅគេថាអូយលោកវិចារបាត់ទៅណាចាប់កូនចៅណាហើយយើងគេចាប់បានជាប់ត្រង់អោហ៊ុនខោដល់ប៉ុណ្ណឹងផងហើយយើងមិនបានរួចមកគេចោចាទេចេចាចេចាអញ្ចឹងហ្នឹងហើយតាមពរិស័ទនឹងថាមកពីយើងមានឧបាយគឺកុំតែយើងមានឧបាយគិតគឺមិនរួចពីសេចក្តីស្លាប់មិនរួចពីត្រង់ទេហ្នឹងហើយពោលប្រកាសថានឹងចឹងទៅអាហ្នឹងគឺថាវាមានឧបាយដើម្បីរួចពីសេចក្តីស្លាប់រួចពីត្រង់ហ្នឹងយ៉ាងណាមិញការដែលយើងសិក្សាពធហ្នឹងវាមានធัวដែលអាចឲ្យរួចពីសេចក្តីទុក្ខដោយប្រការទាំងពួងបានក្នុងលោកនឹងអស់ត្រឹមពុទ្ធហើយដែលស្រោចស្រង់សត្វលោកនឹងហើយបើយើងមិនជឿព្រះពុទ្ធយើងជឿកិលេសអញ្ចឹងតើមាននរណាឬរមុំយើងជឿទៅនេះវាយើងវាជឿសេចក្តីសប្បាយរីករាយក្នុងកាមគុណអីអីហ្នឹងប៉ុន្តែការជឿរបស់យើងនេះវាមិនមែនទួសធាណាវាជាអធិមោក្ខៈក្នុងលោកភៈហ្នឹងនឹងឯងវាបកតទៅដោយណាការអាប់អិតប្រាជ្ញារបស់សត្វលោកយើងអញ្ចឹងនឹងឯងយើងឃើញចំណីអាហារគេដាក់ក្នុងព្រៃអ្នកណាគេមកធ្វើឲ្យយើង
ហើយយើងឃ្លានដាច់បាយមួយថ្ងៃអញ្ចឹងហើយឃើញតែចំណីរត់ដាក់ណាណាណាគេមកធ្វើចង់ធ្វើអីយើងបរិភោគទៅស្លាប់គួរជើងអស់ទៅគឺឆ្នាំពុលហ្នឹងហើយគេមកយោយវាយវាន់អីអស់អញ្ចឹងនេះអារឿងក្នុងលោកនេះអញ្ចឹងណាណាគេមកឲ្យយើងប៉ុន្តែយើងវាដឹងតែថាពីម៉ែពីឪមកដឹងតែអញ្ចឹងរបស់ក្នុងលោកហ្នឹងណាណាយោបានបោះដំណឹងខ្សែផ្សោយអីអីអញ្ចឹងទៅអញ្ចឹងហើយហ្នឹងតាមពិតដូចជាចំណីអាហារដែលគេដាក់ឆ្នាំពឹសក្នុងព្រៃអញ្ចឹងណាដូចគ្នាអញ្ចឹងទៅអត់មានតាគេមកឲ្យយើងទេរបស់ក្នុងលោកហ្នឹងដូចគ្នាទៅយើងកើតមកនៅក្នុងលោករបស់មច្ចរាណាគ្មានណារាគេចិត្តល្អអីមកឲ្យយើងអញ្ចឹងទេទៅគឺថាប្រពុតជាមហាកល្យាណមិត្តសប្បរោះអស្ចារ្យណាស់ដែលជួយប្រាប់ផ្លូវប្រាប់ណាច្រកដើម្បីឲ្យយើងបានចេញរួចពីអំណាចរបស់មច្ចរាហ្នឹងទៅនៅមានប្រពុតអង្គអញ្ចឹងយើងណាណងាអធុកានណាអរគុណភ្លើងឆេះវិញណាណាណាថ្ងៃទៅមេះឬអំប្រុសថាបានបងឯកដំអេតប្រាំងគាត់ទូរស័ព្ទទៅកន្លែងតែបានភ្លើងវិញដែរណងាកណាអើហ៎វិញហ្នឹងឯងបានមេភ្លើងមួយមករៀនធัวហ្នឹងហើយបានយ៉ាងដែរហ្នឹងហើយហ្នឹងហើយមានណាឌីសអីអីសប្ងៃអីបានបងអាចដំធ្វើចឹងចាត់ចែងសបសាយតែចឹងណាចឹងអរគុណបងបុជាតធរចឹងហើយនៅក្នុងវិជាដកចឹងជាដកផណាមានខាងចុងបីដកលេខ60ណាដកលេខ60ចូលលសប្តសោមជាដកណាហ្នឹងហើយរឿងរ៉ាវគឺព្រះអង្គទ្រង់ជាងសាងពុភ្នោះហ្នឹងឯងចឹងទៅតាមកសែនៃពធัวដែលរៀបរាប់មកហ្នឹងគឺថាធ្វើឲ្យយើងឃើញផ្លូវដើម្បីរួចផុតចាកទុក្ខហ្នឹងគឺការណាដែលចេញបួសឬក៏នេខមៈតាមផ្លូវចិត្តពុទ្ធបរិស័ទស្ងប់ស្ងាត់អប់រំចិត្តហ្នឹងឯងគឺអត់មានស្ទុះស្ទាទៀមទាអ្វីក្នុងលោកនេះទេណាមានសភាពដូចជាស្លាប់មន់ដែលញុលក្នុងភ្លើងអញ្ចឹងណាចឹងរៀងចាលរួញក្នុងការដែលរីករាយត្រេកអរទៅក្នុងលោកហ្នឹងគឺថាវារួញដូចស្លាប់មន់ញុលភ្លើងអញ្ចឹងដូចអញ្ចឹងវាទៅជាសង្រួមទៅជាសង្វរៈសង្រួមរួរីករាយរួត្រេកអរអីទៅមិនបានទេហើយមិនខំធ្វើទេអាហ្នឹងណាសភាពនៃនេកម្មចិត្តហ្នឹងវាកើតឡើងណាដល់ពេលវេលាងូតទឹកអីស្លៀកពាក់សំរម្យជើញមកពេញបំកសាល់ដាប់ធัวរៀនធัวចឹងទៅហ្នឹងហើយជើញទៅទីពពោតិព្រឹកកចែកដី
ហ្នឹងហើយបោកសម្អាតទៅហើយថ្វាយបង្គំទៅសូត្រធម៌ទៅហ្នឹងហើយពេលដែលរួចពីកិច្ចការងារធម្មតាទៅហោះមានការចិញ្ចឹមជីវិតហ្នឹងឯងប៉ុន្តែថឹកនៅក្នុងការកំណត់ដឹងក្នុងការចិញ្ចឹមជីវិតហ្នឹងមិនឲ្យសម្បត្តិក្នុងលោកហ្នឹងអូសទាញទៅប្រើប្រាស់ហ្នឹងឯងរហូតដល់ទៅពេលចាស់ស្លាប់ទៅនោះទេព្រះបរមពុរិស័ទណាបានដែលសន្ធិក្នុងពកួរព្រះអគ្គមហេសីកណានៃនគរពរិញ្ញសីហ្នឹងចឹងប៉ុន្តែដូរឈ្មោះចឹងទៅចឹងបបាទព្រំតាត់ហើយដល់ពេលព្រះអង្គប្រសូតមកហ្នឹងមានរូបល្អណាស់ដូចជាប្រចាំចេញពីពពកមកចឹងណាដោយសារព្រះអង្គមានបុណ្យបារមីហ្នឹងហើយក៏មានព្រះនាមដែលប្របីតាណាដាក់មកថាសោមៈសោសោមោណាហ្នឹងឯងសោមៈហ្នឹងគឺជាឈ្មោះនៃប្រចាំណាដែលមានពលឺគួរឲ្យរីករាយចឹងដល់ពេលចម្រើនវ័យទៅព្រះអង្គចូលចិត្តរៀនដល់អញ្ចឹងបានណាបញ្ញាតហ្នឹងហៅថែមមួយទៀតទៅថាសតសោមសុតៈសោសោតហើយសោមៈសុតសោមហ្នឹងគឺមកអំពីព្រះអង្គចូលចិត្តរៀនចូលចិត្តស្ដាប់ហើយបានទៅរៀននៅនគរតកសិលាបានចេះដឹងទៅបានមកទទួលរាជសម្បត្តិសោយរាជដល់ទៅពេលអភិសេកសោយរាជទៅព្រះអង្គបានណិតឆ្នាជាមួយនឹងអ្នកដែលកោកាត់នឹងហើយតែខ្មាំប្រកេះនឹងអញហើយក៏បានឃើញសក់ស្កូវណានៅលើបសីស័កនឹងឯងក៏កើតសេចក្តីសង្វេគហើយក្នុងបីដកនឹងក៏បានចាប់ផ្ដើមពោលពីកន្លែងនឹងយើងប្រាប់អ្នកនិគមមិត្តអាមាតនិងបរិស័ទឲ្យដឹងថាស្កូវកើតលើក្បាលហើយឥឡូវនេះយើងពេញចិត្តនឹងបព្វជិយគឺថាប្រកាសគឺគ្រឹកគ្រក្រែងណាណាហ្នឹងឯងពួកព្រាហ្មណ៍ទាំងឡាយហ្នឹងមកជុំគ្នាប្រមាណជា 80,000 នាក់ហើយពួកដែលជាបរោហិតអីអីហ្នឹងដែលជាបឋមវិធានហ្នឹងលើពួកព្រាហ្មណ៍ហ្នឹងជួបជុំគ្នាណាអ្នកស្រុកអ្នកនគរអីហ្នឹងច្រើនណាស់ប៉ុន្តែព្រះអង្គបានប្រកាសជាមួយគ្នានឹងពញាតក្នុងទីហ្នឹងគឺស្កូវកើតលើក្បាលហើយឥឡូវនេះយើងពេញចិត្តនឹងបព្វជិយណាហើយក្នុងកាលនោះអាមាត្យម្នាក់ហ្នឹងក៏បានក្រាបទូលថាព្រះអង្គទ្រង់ត្រាស់ព្រះអង្គការមិនចម្រើនដល់ទូលព្រះបង្គំជាខ្ញុំបបិទ្ធព្រះសម្មតិទេព្រះអង្គហាក់ដូចជាញាំងកូនសឲ្យប្រហារត្រង់ដើមទ្រូងរបស់ទូលព្រះបង្គំជាខ្ញុំចុះស្រីស្នំរបស់ព្រះអង្គចំនួន700នាក់តើស្រីស្នំរបស់ព្រះអង្គទាំងនោះនឹងទៅជាដូចម្ដេចណា700នាក់នេះគឺមាន
ជាតិជាសត្វស្មើគ្នាទៀតណានឹងរាប់ដោយចំនួន700ទៀតប៉ុណ្ណាហើយព្រះរាជាក៏បានឆ្លើយតបទៅថាស្ត្រីស្នំក្មេងក្មេងទាំងនេះនៅប្រកាសតាមអំពើរបស់ខ្លួនរៀងរៀងខ្លួនឬក៏ស្រីស្នំទាំងនោះនឹងទៅរកស្ដេចតន្ត្រីតាមសេចក្តីប្រាថ្នាប៉ុន្តែយើងប្រាថ្នានៅសុគតិភពព្រោះហេតុនោះបានជាយើងត្រូវការបួសនឹងទៅតាមព្រះសម្មាសម្ពុទ្ធទាំងឡាយគ្រប់ព្រះអង្គតែងតែសរសើរក្នុងការបួសនឹងឯងចឹងហើយព្រះវរៈរាជមេត្តានឹងបានអាមាត្យអំបញ្ញមិញនឹងទៅទូលព្រះរាជមេត្តានឹងហើយក៏យំណាសស្រោបសស្រាក់ឮថាកូនបំណងនឹងទៅបួសនឹងណែសត្វសោមកូនមេត្តាបានអ្នកមកដោយកម្រណណាណែព្រះសម្បតិទេពយើងជាមេត្តារបស់បុត្រកាលដែលមេត្តាកំពុងយំសោកអ្នកអត់មានសេចក្តីអាឡោះអាឡៃហើយចេញទៅបួសដូច្នេះឬណែសត្វសោមកូនមេត្តាបានអ្នកមកដោយកម្រណណាណែព្រះសម្មតិទេពមេត្តាបានប្រសូតអ្នកមកកាលដែលមេត្តាកំពុងតែយំសោកដូច្នេះអ្នកអត់មានសេចក្តីអាឡោះអាឡៃមេត្តាហើយចេញទៅបួសដូច្នេះឬសួរចឹងទាំងហើយពោធិសត្វព្រះបាទសត្វសោមនឹងដល់ទៅព្រះមេត្តាយំសោកអញ្ចឹងទៅក៏មិនមានព្រះអង្គការធម្មិកក៏នៅស្ងៀមហើយមេត្តានឹងឯងក៏បានណាយំសោកអញ្ចឹងទៅហើយបីដានឹងមកទៀតបានដឹងចំណឹងហើយក៏បានមកពោលជាមួយនឹងពោធិសត្វទៀតថាណែសត្វសោមនេះជាទំនៀមឈ្មោះអីបព្វជាឈ្មោះអ្វីណែព្រះសម្មតិទេពព្រោះអ្នកជាបុត្ររបស់យើងហើយបានលះបង់យើងដែលជាមនុស្សចាស់ជរាអត់អាឡោះអាឡៃសោះចេញទៅដូច្នេះឬធម្មតាកូនគឺថានៅចាំមើលថែរក្សាមាតាបិតាដែលចាស់ជរាជាឥឡូវម៉ែឪចាស់ហើយមិនបានជាទៅបួសចោលអញ្ចឹងហ្នឹងហើយគឺបិតារបស់ព្រះបរមពុរិស័ទហ្នឹងហើយពោលទៀតថាបុត្រនិងធីតារបស់អ្នកមានច្រើនហើយនៅក្មេងមិនទាន់បានចម្រើនវ័យកំពុងតែមានពាក្យពីរោះយើងយល់ថាបុត្រនិងធីតាទាំងនោះកាលដែលមិនបានឃើញអ្នកនឹងដល់នៅសេចក្តីទុក្ខបានព្រះរមពុរិស័ទនឹងឆ្លើយក្នុងពេលហ្នឹងចាំថាការតាំងនៅអស់កាលយូរហើយព្រាត់ប្រាសចាកបុត្រនិងធីតារបស់ខ្ញុំទាំងនោះដែលនៅក្មេងមិនទាន់ដល់នៅវ័យមានពាក្យពីរោះផង
ចាកសង្ខារទាំងពួងផងចាកព្រះអង្គផងគឺជាសភាវៈទៀងរាជានឹងមានរាជអង្ការថាការដែលតាំងនៅអស់ការយូរយូរបណ្ណាក៏ដោយក៏នៅតែមានការប្រត់ប្រាស់ទៅដែរចាកបុត្រធីតាណារបស់បុត្រណាគឺព្រះជាពុរិស័ទនឹងមានរាជអង្ការជាមួយនឹងប្របីតាហ្នឹងហើយមកតែប្រត់ប្រាស់ទៅទេទោះជានៅយូរទៅក៏ប្រត់ប្រាស់ទៅហ្នឹងហើយបុត្រទាំងអស់ហ្នឹងនៅក្មេងមិនតន់ចម្រើនវ័យមានពាក្យពិរោះអីអីហ្នឹងគឺថានៅតែមានការប្រត់ប្រាស់ដដែលចាសង្ខារទាំងពួងត្រូវបែកគ្នាចឹងឯងការបែកគ្នាហ្នឹងគឺថាចាំបាច់ត្រូវតែបែកចឹងជារបស់ដែលទៀងចឹងទៀងតែពិបែកនឹងឯងចឹងការដែលយើងដឹងថាមុខតែបែកចឹងការប្រឹងប្រែងស្វែងរកធัวអប់រំធัวសន្សំធัวហ្នឹងគឺថាជាការចាំបាច់ណាស់នឹងឯងដល់ពេលបែកហើយមានការសន្សំមានការអប់រំនឹងមកពីណាហើយក្នុងកាលនោះភិយាស្រីស្នំអីអីហ្នឹងក៏មករៀបរាប់ទៅហបរតីរបស់ព្រះអង្គកាត់ដាច់ហើយឬថាមិនមានសេចក្តីករុណាចំពោះពួកយើងទាំងឡាយទេបើពិតព្រះសម្មតិទេព្រះអង្គលះបង់ពួកយើងដែលកំពុងតែកន្ទក់កន្ទិញព្រះអង្គអត់មានសេចក្តីអាឡោះអាឡ័យហើយចេញទៅបួសដូច្នេះឬព្រះជាត្រាស់ថាហបរតីរបស់យើងមិនបានកាត់ទាំងសេចក្តីករណារបស់យើងក៏នៅមាននៅក្នុងពួកនាងទាំងអស់គ្នាក៏ប៉ុន្តែយើងប្រាថ្នាក្នុងសុគតិភពព្រោះហេតុនោះបានជាយើងនឹងបួសណាហ្នឹងហើយពីព្រោះសេចក្តីស្លាប់មកដល់យើងមិនដឹងថាចិត្តិនឹងយ៉ាងណាណាហ្នឹងហើយដូច្នេះឱកាសដែលនៅមានហ្នឹងហើយអំពេញនៅព្រមចរិយាធัวអំពេញនៅកសលធัวនឹងចឹងទៅហើយនេះព្រះបរមពុរិស័ទព្រះអង្គនៅក្នុងការបំពេញបំបារមីក្នុងវត្តសង្សារនឹងដើម្បីព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងហើយពុទ្ធបរិស័ទយើងក៏ស្ថិតនៅក្នុងការបំពេញនៅឧបនិស័យបំបារមីនឹងហើយយើងបានជួបពធัวដែលព្រះអង្គទ្រង់បង្រៀនទ្រង់ប្រាប់អំពីការពិតអញ្ចឹងយើងស្ដាប់មានឧបនិស័យមកយល់ដឹងពីជីវិតជាប្រក្រតីនេះឯងអញ្ចឹងវាមិនមែនជារឿងដែលថាយើងជាអ្នកដែលមិនមានអីមិនបានអីទេហ្នឹងហើយពីព្រោះក្នុងសតបដ្ឋាននឹងមិនប្រព្រឹត្តទៅដើម្បីបានអីឡើយហើយឥឡូវហ្នឹងគុណចាស់ញាតិញោមនឹងក៏មិនឈ្មោះថាជាអ្នកខ្វះអីដែរកាលណាបើកំណត់ដឹងបញ្ញខណ្ឌហើយនឹងគឺឃើញថារូបធัวជាធាតមិនដឹងនាមធัวដែលជាធាតដឹងនឹងដឹងអារម្មណ៍នឹងគឺចិត្តចេតសិកនឹងមិនមែនជាយើងហើយស្រេចអញ្ចឹងវាអត់មែនជារឿងដែលយើងនឹងឯងអត់អីទៅនោះទេយើងមិនមានអីមិនបានអីហើយត្រូវការប្រាថ្នាទៅនោះទេស្រេចតែឥឡូវនេះគឺរលឹកដឹង
ណានៅរូបធម៌នេះមកធម៌តាមសេចក្តីពិតនឹងឯងទាំងនឹងឯងដែលយើងមានឱកាសបានយល់ធម៌អំពីព្រះអង្គហ្នឹងណានឹងឯងអញ្ចឹងគឺថាធ្វើឲ្យពុទ្ធបរិស័ទនឹងមានឆន្ទៈពេញចិត្តក្នុងការរលឹកសិក្សានៅការពិតនឹងឯងយើងចាំអញ្ចឹងធម៌ក្នុងសាសនានេះប្រព្រឹត្តទៅដោយតបឋាននឹងជាបឋមវិធានជាកំពូលនៃកុសលជាទីពឹងនឹងអត់ប្រព្រឹត្តទៅដើម្បីបានអីទេអត់នៅក្នុងសេចក្តីប្រកាន់ខ្លួនយើងមិនបានអីខ្វះអីត្រូវការអីទេគឺថាសតិរលឹកបានអត់មានយើងហើយស្រេចរូបធម៌នាមធម៌មានប៉ុណ្ណាគឺរលត់ទៅប៉ុណ្ណឹងរូបធម៌នាមធម៌ហ្នឹងក៏អត់ទៀមទាអីដែរជាទៅតាមនិយមធម៌អញ្ចឹងហ្នឹងគឺទីពឹងនៃពុទ្ធបរិស័ទយើងបានកន្លែងហ្នឹងទេហ្នឹងឯងអត់មានស្ដាប់ទៅឮថាណាបានអីសម្រាប់អីឃើញធម៌អីឯណាឯណាហើយយើងគិតហ្នឹងយើងអត់បានយើងអត់សម្រាប់គឺអត់មានចេះតែអញ្ចឹងទេអញ្ចឹងណាអត់មានយើងអត់បានអត់សម្រេចអីដោយគេហើយត្រូវការបានត្រូវការសម្រេចអីទេសតិរលឹកដឹងបានខ្លួនយើងអត់មានហើយស្រេចណាអត់មានយើងជាអ្នកបានមែនតែក៏អត់មានយើងជាអ្នកអត់ដែររូបធម៌នាមធម៌មានការកើតហើយនឹងរលាយទៅវិញតែប៉ុណ្ណឹងចឹងអានឹងដែលយើងស្ដាប់យល់ហើយមានប្រដីអបរំសតិប្រធានបាននឹងគឺចឹងតន់ពេលវេលានឹងឯងចឹងអត់មានរឿងអវាយកវល់អីទៅថាយើងអត់មានអីអត់បានអីទៅនោះទេនឹងឯងគឺកុំចេះតែទន់ខ្សោយជាមួយនឹងរបស់ក្នុងលោកតែទន់ខ្សោយគឺត្រូវការប្រាថ្នារបស់ក្នុងលោកនឹងជាទីពឹងណាដែលសតិប្រធានគឺឲ្យរឹងប៉ឹងហ្មងទេអត់បកអត់ត្រូវការអត់មានឆ្លោះបកាយតោះតេងអត់មានស្អប់ក៏ប៉ុន្តែក៏មិនជាប់ជំពាក់ហើយក៏ប្រព្រឹត្តទៅដោយមេត្តាករុណាសង្គ្រោះអនុគ្រោះនៅក្នុងមេត្តាករុណាសង្គ្រោះអនុគ្រោះអីអីហ្នឹងគឺសុទ្ធតែជាការលះបង់ទាំងអស់ទានក៏លះបង់សិលក៏លះបង់មេត្តាករុណាក៏លះបង់គឺមិនប្រព្រឹត្តទៅដោយការតម្ដើមអីពីសត្វលោកអត់មានតម្ដើមអីគ្នាពីលោកនេះគឺថាសភាពនៃចិត្តនឹងគឺថាឲ្យសពសត្វទាំងអស់បានតិក្ដីសពតាមរយៈទានតាមរយៈសិលតាមរយៈនៃធម្មទានអីអីទៅនឹងឯងចឹងហ្នឹងឯងដោយអត់មាននៅជំពាក់វៈវិនក្នុងលោកនេះទេហ្នឹងឯងការប្រព្រឹត្តទៅក្នុងកុសលធម៌ហ្នឹងប្រព្រឹត្តមែនប៉ុន្តែប្រព្រឹត្តទៅជាវិវត្តកិមិនីកុសលប្រព្រឹត្តទៅដោយការមិនជាប់ជំពាក់រោគវិវត្តដាក់គឺការអស់តណ្ហាហ្នឹងហើយដូច្នេះគឺថាការដែលយើងមានភាពរឹងប៉ឹងនៅក្នុងលោកនេះគឺអញ្ចឹងតែហើយដែលអាចរឹងប៉ឹងបានហ្នឹងមិនមែនអាងអីទេគឺអាងការកំណត់ដឹងបញ្ញខណ្ឌឥឡូវនេះឯងដែលបញ្ញខណ្ឌហ្នឹងអត់ត្រូវការអីពីលោកនេះការពិតវាអញ្ចឹងស្រេចទៅហើយតើមាននរណាពិតខ្លះមិនពិតខ្លះគឺថាជាការពិតដូចគ្នាទាំងអស់ហ្នឹងឯងអត់មានខុសគ្នាទេអត់មានណាណាដូចថាថ្លៃជាងណាណាថោកជាងដូចអ្នកមានអ្នកក្រអីអត់ទេណា
បញ្ញាខំនេះគឺថាពិតដូចគ្នាកំណត់ដឹងនៅការពិតនឹងបានអត់មានយើងមានតិចគេមានច្រើនអីទេការពិតនឹងមានស្រេចស្រាប់រួចទៅហើយអញ្ចឹងគឺយើងអាងត្រង់កន្លែងហ្នឹងឯងត្រង់ដែលថាដែលថាជាខ្លួនយើងហ្នឹងគឺខំហ្នឹងហើយខំហ្នឹងឯងដែលអត់ចាំបាច់បានអីអាងអាងកន្លែងហ្នឹងហ្មងចឹងទីពឹងកន្លែងហ្នឹងហ្មងគឺសតបដ្ឋាន4នេះឯងកាយវេទនាចិត្តធម៌មានត្រូវការអីពីលោកនេះហើយបើធัวនឹងប្រកបអញ្ចឹងហើយវាមានយើងដែលជាអ្នកខ្វះខាតអីយើងត្រូវការអីហើយបើមិនទីពឹងកន្លែងហ្នឹងទេមុខតែហេមហាមហើយចឹងរឿងក្នុងលោកនេះហេមហាមហើយបានតណាក៏ហេមហាមដែរកណាស់ហ្នឹងហើយអញ្ចឹងព្រះរំពោរិស័តហ្នឹងគឺបានវិជ្ជាថាយើងមិនមែនដោយថាហបតិរបស់យើងនឹងមិនបានកាត់ទាំងសេចក្តីករណារបស់យើងក៏នៅមានអញ្ចឹងប៉ុន្តែដំណើររបស់យើងនឹងមិនមែនត្រូវស្លាប់ទៅអបាយភូមិទេព្រោះយើងចាស់ហើយមុខតែនឹងស្លាប់មុខតែនឹងប្រាត់ប្រាស់មុខតែបែកគ្នាអញ្ចឹងគឺថាត្រូវបំពេញនៅព្រះមច្ឆរិយៈធម៌នឹងឯងឲ្យអស់នៅការប្រកែប្រកម្មជាប់ជំពាក់ណាគឺព្រះហបរតីព្រះអង្គអធិស្ស្រ័យព្រះអង្គនឹងបង្អោនទៅរកការបួសនឹងអញ្ចឹងហូតដល់ទៅព្រះអគ្គមហេសីព្រះនាងចន្ទទាទេវីហ្នឹងដែលបានមកជាព្រះហុលមេត្តាណាហ្នឹងឯងណាបបិទ្ធព្រះអង្គទ្រង់ព្រះនាមសត្វសោមទីអគ្គមហេសីរបស់ខ្ញុំម្ចាស់បានដោយក្រណាស់ខ្ញុំម្ចាស់ជាអគ្គមហេសីព្រះអង្គបបិទ្ធព្រះសម្មតិទេពកាលដែលខ្ញុំម្ចាស់កំពុងតែយំសោកព្រះអង្គអត់មានសេចក្តីអាឡោះអាល័យហើយចេញទៅបួសបបិទ្ធព្រះអង្គទ្រង់ព្រះនាមសត្វសោមទីអគ្គមហេសីគឺខ្ញុំម្ចាស់បានដោយក្រណាស់ខ្ញុំម្ចាស់ជាអគ្គមហេសីព្រះអង្គបបិទ្ធព្រះសម្មតិទេពព្រះអង្គលះបង់នៅបដិសន្ធិក្នុងផ្ទៃរបស់ខ្ញុំម្ចាស់គឺនៅក្នុងផ្ទៃព្រះអគ្គមហេសីនឹងមានបុត្រទៀតទេណាលះបង់នៅគួរណាគឺការតាំងគួរនៅផ្ទៃរបស់ខ្ញុំម្ចាស់ហ្នឹងអត់មានសេចក្តីអាឡោះអាល័យចេញទៅបួសគួរដែលតាំងនៅក្នុងផ្ទៃរបស់ខ្ញុំម្ចាស់ចាស់ហើយសូមព្រះអង្គរួមចាំតម្រំដល់ខ្ញុំម្ចាស់ប្រសូតបុត្រនោះសិនកុំឲ្យខ្ញុំម្ចាស់ជាស្ត្រីមេម៉ាយម្នាក់ឯងបានឃើញសេចក្តីទុក្ខក្នុងការជាខាងក្រោយឡើយព្រះរំពោរិស័ទក៏ឆ្លើយថាគួរដែលតាំងនៅក្នុងផ្ទៃរបស់នាងចាស់ហើយណាហើយនាងចូលប្រសូតបុត្រដែលមានសម្បល់មិនថោកទាបដោយសួស្តីចោះយើងនឹងលះបង់បុត្រហើយចេញទៅបួសមនាលនាងចាំទៀតទេវីមានព្រះនេត្រស្មើដោយផ្កាកណ្ដការភ្នំនាងកុំយំកុំសោកឡើយចូលឡើងកាន់ប្រសាទដល់ប្រសើរវិញចុះយើងមិនមានសេចក្តីអាឡោះអាឡ័យទេមុខតែនឹងទៅបួសហើយហើយដល់ចេញពីព្រះអង្គទៅយំសោកព្រះអង្គឲ្យទៅវិញទៅអញ្ចឹងទៅហើយបុតច្បងបុតច្បងហ្នឹងឃើញម្ដាយហ្នឹងយំហ្នឹងក៏មកសាកសួរអីចឹងទៅបុតច្បងហ្នឹងបានជាព្រះសិរីបុតទាំងណាបបិទ្ធព្រះមេត្តាបកុលណាធ្វើឲ្យព្រះមេត្តាទ្រង់ព្រះក្រោតព្រះមេត្តាទ្រង់ព្រះកន្សែងផងទ្រង់សំឡក់ចំពោះបុតយ៉ាងខ្លាំងផងតើព្រោះហេតុអ្វី
បណ្ដាញាតិដែលកំពុងរមិលមើលបុតចំពោះការយំសោករបស់មេដានេះគឺធ្វើឲ្យបុតនឹងឯងរន្ធត់ណាឃើញម្ដាយនឹងយំសោកនឹងបានម្ដាយនឹងរៀបរាប់ប្រាប់កូននឹងទៅគឺថាបេតារបស់កូននឹងទៅបួសហើយនឹងឯងមិនអរោះអាល័យសូម្បីតែបុតនៅក្នុងផ្ទៃដែលម្ដាយមានគួចាស់ហើយនឹងតែអញ្ចឹងរាជអរោះណាច្បងនឹងហ្នឹងហើយរាជអរោះច្បងនឹងបានជាព្រះណាសេរីបុតហ្នឹងហើយហើយមានរាជអរោះដែលបន្តពីនៅក្នុងគួហ្នឹងមានប្រជជន7ឆ្នាំហ្នឹងក៏មកដែលឃើញម្ដាយយំហ្នឹងហើយហ្នឹងបានមកជាព្រះរាហុលទៀតកណាព្រះសេរីបុតជាបុតច្បងព្រះរាហុលហ្នឹងប្រជជន7ឆ្នាំហើយនៅក្នុងគួហ្នឹងមួយទៀតហ្នឹងហើយមកជួបជុំឃើញម្ដាយយំអញ្ចឹងក៏សោកសៅសឹកសួលហើយត្រាំបានទេចុះទៅណាបុតប្អូនណាបុតប្អូននឹងឃើញម្ដាយយំអញ្ចឹងអាណិតម្ដាយពេកអញ្ចឹងថាបុតមិនឲ្យបីដាទៅបួសចោលមេដាទេណាបុតទៅខាត់បីដាឲ្យតលបានចុះពីប្រាសាទទៅដល់អោបកបីដាហ្នឹងហើយយំថាប្រមេដាយំសោកខ្លាំងណាស់បុតក៏យំសោកដែរបុតមិនឲ្យប្របីដាទៅបួសទេហើយពុរិស័ទមិនថាអីហើយក៏ឲ្យមេនំម្នាក់ហ្នឹងមកយកណាបុតនឹងទៅមេនំហ្នឹងបានមកជាបាសិកាខុជុត្តរាទាំងប៉ុណ្ណាហើយឲ្យរង្វាន់មេនំហ្នឹងទៀតមេនំហ្នឹងថាណាព្រះអង្គឲ្យកែវមណីមានរស្មីល្អហ្នឹងឲ្យមកធ្វើអីយកទៅវិញចុះបើព្រះអង្គដាក់ជាងចេញទៅបួសអញ្ចឹងឲ្យខ្ញុំម្ចាស់យកកែវមណីមកធ្វើអីបើបាត់ព្រះអង្គអញ្ចឹងហ្នឹងហើយនឹងក៏កើតទុកមិនសុខចិត្តដែរព្រះអង្គដាក់ជាងទៅបួសអញ្ចឹងហើយនាយឃ្លាំងនាយឃ្លាំងបានមកជាព្រះមហាមោគលានទាំងណាគិតថាព្រះអង្គគិតថាទ្រព្យសម្បត្តិតិចបានចេញទៅបួសអីអីចឹងណាក្នុងសកលថានឹងមានហោហែទាំងអស់គេថាសម្បត្តិឃ្លាំងតូចឃ្លាំងធំអីអីនឹងមានទាំងអស់ហើយព្រះជាថាឃ្លាំងតូចឃ្លាំងធំអីនឹងមានហើយណាទាំងផែនដីនឹងក៏ដែរដែលយើងបានឈ្នះហើយនឹងប៉ុន្តែយើងចាំបាច់ត្រូវតែលះបង់ទៅទាំងអស់ដើម្បីបួសហើយមានមហាសិទ្ធិមួយនិតស្នាលនឹងព្រះអង្គមហាសិទ្ធិនឹងបានមកជាព្រះមហាកស្សបៈទាំងឈ្មោះថាកុលពុន្ទនៈសិទ្ធិនឹងបបិទ្ធព្រះសម្មតិទេពទ្រព្យរបស់ទូលព្រះបង្គំជាខ្ញុំមានច្រើនទូលព្រះបង្គំជាខ្ញុំមិនអាចនឹងរកបានទេទូលព្រះបង្គំជាខ្ញុំនឹងថ្វាយទ្រព្យទាំងនោះដល់ព្រះអង្គសូមព្រះអង្គទ្រង់ត្រេកអរសូមព្រះអង្គកុំទ្រង់ពភ្នោះឡើយព្រះរាជាថាមនីកុលពុន្ទនៈវត្តនៈយើងដឹងទៅទ្រព្យរបស់អ្នកច្រើនហើយអ្នកបូជាដល់យើងហើយប៉ុន្តែយើងប្រាថ្នានៅសុគតិភពហើយនោះបានជាយើងត្រូវតែទៅបួសហើយប្អូនផ្ទាល់ព្រះរាជានឹងទៀតទាំងអូនផ្ទាល់នឹងបានមកជាព្រះអនន្តទេកណាឈ្មោះសោមតតណាខ្ញុំព្រះអង្គអបសក់ខ្លាំងណាស់គឺមិនត្រេកអរទេព្រះអង្គត្រូវប្រគល់រាជសម្បត្តិនឹងឲ្យមកទូលព្រះបង្គំរុករោមជំនួសតែទូលព្រះបង្គំសុំទៅបួសជាមួយព្រះអង្គ
ណាបងអូនសុំទៅបួសជាមួយចឹងព្រោះបងត្រូវប្រគល់រាជសម្បត្តិឲ្យហ្នឹងណាហ្នឹងឯងប៉ុន្តែសរុបទៅរឿងរ៉ាវទាំងអស់ហ្នឹងមហាជនអីអីមកទៀតពលរៀបរាប់សម្បើមកនៅក្នុងវិជាដកហ្នឹងមានស្រាប់ហើយពាក្យក្រោយហ្នឹងសិតតពាក្យរបស់មហាជនចឹងប៉ុន្តែព្រះរាជាមិនមាននរណាខាត់បានទេឡើងទៅកាន់ប្រាសាទត្រូវរើគ្នាជាមួយនឹងមហាស្លឹកហ្នឹងហើយក៏បានកាត់នៅកេសាបោះតាមរំអួយចុះមកក្រោមហើយត្រួតត្រងនៅសម្ពុតសម្រាប់អ្នកបួសមានបាតមួយគឺថាស្ដាច់ជាងចេញមកទាំងដល់ចឹងទៅពួកអ្នកនគរទាំងអស់នឹងឯងទាំងមិនអាចអត់ណាព្រះជាបានដោយសហបតីដែលគោរពស្រឡាញ់ព្រះជាហ្នឹងណាហ្នឹងហើយក្នុងបិដកនេះមានច្រើនទៀតទៀតប្រាប់អំពីព្រៃព្រឹក្សាអីអីទាំងអស់ហ្នឹងគឺអ្នកនគរទាំងអស់ហ្នឹងទាំងស្រីស្នំទាំងពនាងចន្ទាទេវីទាំងបុត្រច្បងទាំងបុត្រប្អូនទាំងអស់ក្នុងព្រះនគរនឹងគឺថានាំគ្នាទាំងហែព្រះអង្គទៅបួសបួសទាំងអស់គ្នាស្ងាត់ព្រះនគរទៀតរបៀបដូចកាលដែលព្រះអង្គជាព្រះតេមយៈអញ្ចឹងដល់ទៅខាត់ខាត់ព្រះអង្គមិនឲ្យបួសព្រះអង្គអត់មាននរណាខាត់បានទៅតាមទៅទាំងអស់គ្នាទៀតហើយបានប្រយោជន៍មែនទៀតមុនដំបូងថាខាត់ទេណាប៉ុន្តែដល់ទៅពេលបានទៅបួសទៅសុខសប្បាយទៅណាកតេវរាជនឹងក៏ឲ្យវេសកម្មទេបុត្ររៀបចំកន្លែងអីអីទៅបានសម្រាប់ឈានទៅកាន់ព្រំលោកតាមព្រះបរមពុរិស័ទសំបីទៅសັດពីអណៈអីអីនឹងលេងទៅក្នុងព្រៃអីអីនឹងសบายចិត្តទៅបានសុគតិភពបានទេវលោកដែរអញ្ចឹងបានថាអ្វីអ្វីដែលយើងនៅប្រកាន់នៅជាប់ជំពាក់នឹងគឺមិនងាយលះបង់បានទេប៉ុន្តែរបស់ទាំងអស់នឹងកាលណាជាប់ជំពាក់នឹងវានាំឲ្យមានវិបត្តិដូចជាមេដារបស់នាងកាលណាអីមើលហ្នឹងឯងជាប់ជំពាក់ទៅកើតជាកដោហ្នឹងឯងកើតជាកដោដោយសារមានកំណត់ត្រប់30 40កោតហ្នឹងជាប់ជំពាក់នឹងចឹងទៅប៉ុន្តែដល់ទៅថាមានកម្លាំងខ្លាំងក្នុងការដែលយើងអាចធ្វើទានបានរសាសិលបានអប្រុមចិត្តបានម្អងឯងហើយថាប្រសងម្អងឯងពុទ្ធបរិស័ទយើងក៏តែម្នាក់ឯងមានអ្នកណាច្រើនអ្នកមើលមើលញាតិញោមមានភរិយាក៏ដោយស្វាមីក៏ដោយកូនក៏ដោយមានអ្នកណាច្រើនអ្នកកាលណាបើយើងដឹងថាយើងនឹងគឺជាតំណនៃបញ្ចខន្ធទេហើយវាតកតងទៅនឹងទ្វារ6មានអារម្មណ៍តាមទ្វារ6ហ្នឹងតែប៉ុណ្ណឹងទេតើហ្នឹងឯងវិថីចិត្តកើតឡើងតាមបញ្ញាទ្វារហើយមโนទ្វារហ្នឹងដឹងរឿងដូច្នេះគ្រប់អង្គគ្រប់គ្នាគឺតែម្នាក់ម្នាក់ឯងហ្នឹងហើយម្នាក់ម្នាក់ឯងហ្នឹងគឺសុទ្ធតែត្រូវបែកធ្លាយបញ្ញាខណ្ឌហ្នឹងឯងអ្នកណាមិនស្លាប់ទៅមើលទៅដូច្នេះកាលណាបើយើងមានស្មារតីដោះស្រាយឲ្យហើយមុនពេលស្លាប់ហ្នឹងគឺជាការដោះស្រាយប្រព្រឹត្តទៅដោយការលះបង់នឹងឯងព្រោះវាមិនផុតពីស្លាប់ទេអញ្ចឹងជាជាងដែលមិនតន់ស្លាប់អ្វីដែលយើងអាចលះបង់បានយើងលះបង់ឲ្យហើយទៅជាប្រយោជន៍ក្នុងព្រះមច្ឆរិយៈធម៌ខ្លះក៏លះដោយទានខ្លះក៏លះដោយសិលខ្លះក៏លះដោយសមថៈមេត្តាករណាខ្លះគឺថាលះដោយបញ្ញាតែហ្មងអញ្ចឹងសូម្បីតែរបស់នឹងមិនបានក៏ដោយក៏មានបញ្ញា
សម្រាប់បានជាមហាកុសលញាណសម្បយុត្តគឺមិនចាំបាច់បានរបស់ដែលអត់ហ្នឹងគឺមិនកើតទុកជាមួយនឹងរបស់ដែលអត់នឹងតែហ្មងទាំងគឺមិនចាំបាច់បានរបស់ដែលអត់នឹងព្រោះណាហ្នឹងហើយអាដែលមិនចាំបាច់បានរបស់ដែលអត់នឹងគឺសំខាន់ណាមានបញ្ញាទេបានដឹងថាអ្វីដែលមានបច្ច័យបានកើតឡើងហើយដែលអត់កើតមកវាអត់បច្ច័យហើយអាដែលយើងចង់បានហ្នឹងក៏គ្មានយើងអីណាអ្នកបានបើអត់មានវិធីចិត្តកើតឡើងទេមានណារស់នៅក្នុងលោកហើយបើអត់មានចំណងអត់មានតណ្ហាទេវាមានលក្ខណៈនៃការចង់បាននឹងមកពីណាអញ្ចឹងអាការដែលចង់បានវាជាលោភៈវាជាតណ្ហាវាអត់មានអ្នកណាអ្នកបានទេវិធីចិត្តដឹងអារម្មណ៍ហើយរលត់ទៅវិញអញ្ចឹងគឺថាមិនចាំបាច់បាននៅរបស់ដែលអត់ហើយរបស់ដែលមានដែលបានតាមបច្ច័យហើយក៏ប្រព្រឹត្តទៅជាទានឬក៏ជាការសង្គ្រោះនុបម្រំបូជាគុណអីសពគ្រប់ទាំងអស់ពីព្រោះជីវិតនេះមុខតែបាត់ទៅទេពីលោកនេះណាមុខតែបាត់ទៅទេអញ្ចឹងហ្នឹងហើយអត់មានមកជួបជុំអីគ្នាចេះបានទេអញ្ចឹងធ្លាប់តែមិនអីមែនតែអីម្ដងហត់ហើយយើងសិតតែមានអាអីម្ដងនឹងគ្រប់គ្នាទាំងអស់អត់មាននរណារួចខ្លួនទេលោកគ្រូនឹងក៏ដែរសិតតែមានអាអីមួយហ្នឹងហើយពេលណាអីមួយងាប់ហើយលោកគ្រូអញ្ចឹងប៉ុណ្ណាហ្នឹងហើយគឺច្បាស់ប្រកបចឹងហ្នឹងទេដោយអ្នកដែលបានបាត់បង់ជីវិតទៅហើយអញ្ចឹងមានកាលដែលមិនទាន់បាត់បង់ជីវិតគឺចេះតែនៅថារស់រស់អញ្ចឹងទៅប៉ុន្តែក៏បាត់ទៅទីបំផុតគឺអញ្ចឹងដូច្នេះវាមុខតែបាត់ទៅតដែលទេយើងមានស្មារតីប្រព្រឹត្តធម៌ឲ្យហើយមួយអង្គឯងម្នាក់ឯងមែនអញ្ចឹងទៅតែក្នុងជីវិតជាប្រកដីហ្នឹងចឹងគឺថាសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសេចក្តីសុខសូមអនុមោទនា